រឿងរ៉ាវរបស់ព្រះពុទ្ធអង្គកាលដែលនៅជាព្រះបរមពោធិសត្វនៅក្នុងបជាដកមួយឈ្មោះមហានិរតកសបជាដកនៅក្នុងសតនបិដកខតកនិកាយជាដកក្នុងមហានិបាតជាដកដែលពីវិជាដកមួយដែលព្រះបរមពោធិសត្វបានកើតជាមហានិរតៈព្រំដែលត្រូវមកជួយដោះនៅទឹកថេររបស់ព្រះជាមួយព្រះអង្គព្រះនាមអង្គតេនិយាយអំពីបបហេតុនៃការសំដែងនៅបជាដកនោះក្នុងការនាំព្រះសម្មាសម្ពុទ្ធក្រោយពីព្រះអង្គបានត្រាស់នៅនឹងមណ្ឌលពោធិព្រឹក្សហើយត្រង់បានសោយវិមុតិសុខអរយៈពេល7សប្តាហ៍ហើយការដែលបានព្រមទូលរតនីដើម្បីនឹងសម្ដែងនៅពធម៌ទេសនាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងអំពីនគររាជគ្រឹះទៅក្រុងពារាណសីទៅពារាណសីដើម្បីទៅប្រោចំពោះបញ្ញវគិចំពោះបញ្ញវគិនឹងណាហើយណាក្រោយមកការដែលបានសម្ដែងនៅធម្មចក្រកបវតនសូត្រព្រះអញ្ញាកោដញ្ញៈក៏បានសម្រេចជាព្រះរាជបុគ្គលបានឃើញនៅព្រះនិព្វានប្រមួយលើទៅដោយទេវតា18កោដក្នុងនៅក្នុងមគ្គទាយវ័នក្បែរក្រុងពារាណសីនឹងក្រោយមកការដែលព្រះអង្គមានភិក្ខុសង្ឃប្រមាណជាជាង60ព្រះអង្គក៏បានចេញទៅដើម្បីនឹងផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាឲ្យភិក្ខុមួយអង្គទៅកាន់ផ្លូវមួយមួយអង្គទៅកាន់ផ្លូវមួយណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទៅប្រោសនៅជាដើទាំងបងប្អូន3នាក់នោះគឺអរុវេលកសបជាដើដែលមានតិដ្ឋិធ្លាប់ទៅចាប់ប្រកាន់ថាខ្លួនឯងនឹងជាព្រះរហន្តជាព្រះអរហន្តក្នុងលោកដែលហើយតាមពិតទៅវាមិនមែនជាព្រះអរហន្តពិតប្រាកដទេណាគ្រាន់តែជាការស្ងប់រងាប់ខណៈខណៈក៏គេថាជាព្រះអរហន្ត
រហូតដល់មានពួកគណៈហែហមប្រមាណជា 1,000 នាក់ជាបរិស័ទមានចិត្តដែរ 1,000 នាក់ទៀតជាបរិស័ទហែហមអរវេលកាសបៈនឹងដែរពេលមួយនោះព្រះអង្គមួយលើនឹងចិត្តដែរអរវេលកាសបៈនឹងបរិស័ទ 1,000 នាក់នោះបានការដែលបានសម្ដេចជាព្រះអរហន្តគ្រប់ព្រះអង្គហើយព្រះអង្គនិមន្តគង់នៅក្នុងព្រៃថ្នោតណានៅក្នុងតាលវ័នក្នុងព្រៃថ្នោតក្នុងការនោះមហាជនមកជួបព្រះអង្គជួបព្រះសម្មាសម្ពុទ្ធនឹងបានជួបព្រះអង្គហើយក៏តែឃើញនៅបុរាណជាដើមហ្នឹងណាពីដើមមកធ្លាប់ជាមេគណៈឥឡូវនេះស្រាប់តែមកនៅជាមួយនឹងព្រះសមណគោតមហើយក៏បាននៅការងឿងឆ្ងល់ថាតើអរវេលកាសបៈនឹងព្រះសមណគោតមនឹងអ្នកណាជាគ្រូអ្នកណាជាគ្រូជាអាចារ្យអ្នកណាជាអ្នកបដិបត្តិតាមដដាណោះក៏មានសេចក្តីងឿងឆ្ងល់ឡើងមានសេចក្តីងឿងឆ្ងល់ក្នុងចិត្តក្នុងការនាំព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបអធិស្ឋានរបស់មហាជនក្នុងការនោះព្រះអង្គក៏មានព្រះពុទ្ធដីកាត្រាស់ទៅចំពោះអរវេលកាសបៈនឹងថាអ្នកចូលទម្លាយនៅសេចក្តីងឿងឆ្ងល់របស់បរិស័ទក្នុងពេលនេះទៅអរវេលកាសបៈក៏ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយក៏សម្ដែងនៅរិទ្ធហោះទៅអាកាសកម្ពស់ប្រមាណជាមួយជួរកំពស់មួយដើមថ្នោតហើយចុះមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធម្ដងហើយក៏ហោះទៅលើពីរជួរដើមថ្នោតចុះមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាលើកទី2ហើយក៏ហោះទៅកំពស់3ចុងថ្នោតចុះមកថ្វាយបង្គំព្រះអង្គទៀត4ចុងថ្នោត5ចុងថ្នោត6 7ជួរថ្នោតចូលមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយបានប្រកាសឡើងថាខ្ញុំព្រះអង្គជាសិស្សរបស់ព្រះអង្គព្រះអង្គជាសាស្តាជាគ្រូរបស់ខ្ញុំព្រះអង្គណាពោលបញ្ជាក់ឲ្យមហាជនហ្នឹងគេបានជ្រាបនៅការពិតដែលមានការងឿងឆ្ងល់មកឲ្យនោះក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបានទទួលការថ្វាយបង្គំព្រះសម្មារបស់រវេលកាសបៈយ៉ាងនោះហើយមហាជនក៏អស់សេចក្តីងឿងឆ្ងល់
ហើយក៏បានពោលថាអើណោះអស្ចារ្យណាស់ដែរយើងធ្លាប់តែឮមកថាអរុវេលកសបៈហ្នឹងជាព្រះអរហន្តជាមេគណៈមួយដែរឥឡូវនេះព្រះសម្មាសម្ពុទ្ធអរហន្តសម្មាសម្ពុទ្ធព្រះអង្គអាចដើម្បីនឹងដោះស្រាយនៅទិដ្ឋិរបស់ចិត្តដែលនឹងបានហើយបានមកបួសក្នុងសំណាក់នៃពុទ្ធសាសនាទៀតសរសើរព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីលបាសកបាសិកាទាំងឡាយការដែលតថាគតប្រោសនៅជាដើទាំងអស់នេះបានមកបួសក្នុងពុទ្ធសាសនាលះបង់នៅទិដ្ឋិខុសក្នុងអត្តភាពជាព្រះសម្មាសម្ពុទ្ធហើយមកប្រោសដឹកនាំជាដើទាំងអស់នោះមិនមែនជារឿងអស្ចារ្យទេការដែលតថាគតនៅបំពេញបារមីបារមីមិនទាន់ចាស់ខ្លាផងនោះក៏តថាគតអាចដឹកនាំនៅអរុវេលកសបៈនេះឲ្យបានមកជាការយល់ត្រូវដូចគ្នាដែរមាននៅសមាទិដ្ឋិដូចគ្នាវិញដែរព្រះអង្គក៏គង់នៅស្ងៀមទៅវិខោទាំងឡាយក៏ទូលរតនាព្រះអង្គសូមឲ្យព្រះអង្គសម្ដែងនៅរឿងរ៉ាវយ៉ាងនោះតែមានសេចក្តីយ៉ាងណាទៅព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាក្នុងការដែលកន្លងទៅព្រះជាពនាមអង្គតេតេជាពនាមអង្គតេគ្រប់គ្រងនៅក្នុងក្រុងមិថិលាណានៅក្នុងមិថិលានគរហ្នឹងហើយមានព្រះរាជបុត្រីណាព្រះរៀងពនាមពនាមថានាងរុចាព្រះនាមរុចាដែលជាបុត្រីហើយព្រះអង្គមាននៅអ្នកប្រាជ្ញដែលជាអាមាត្យនោះផង3រូបទី1នោះគឺឈ្មោះវិជ័យអាមាត្យទី2ឈ្មោះសុនាមអាមាត្យហើយទី3ឈ្មោះអលិតអាមាត្យជាអ្នកប្រឹក្សាជាមួយនឹងព្រះរាជាប្របាទវិទេហៈនឹងដែលគ្រប់គ្រងនៅក្នុងដែនមិថិលាក្នុងកាលនោះព្រះរាជាមានបតីល្អណាស់កាលដើមឡើយនឹងជ្រះថ្លានឹងបុត្រីបានឲ្យគេរៀបចំនៅគ្រឿងសក្ការៈគ្រឿងបូជាផ្សេងផ្សេងពូគឺការទំនុកម្រងចំពោះបុត្រីគឺទនាងរុចាហ្នឹងដល់ក្រៃលែងណាស់មានអ្នកបម្រើរាប់ពាន់អ្នក16,000អ្នកណា
ជាជាបរិវាររបស់ព្រះនាងរោចាហ្នឹងណាហើយបានប្រទៀននៅប្រាក់រង្វាន់ជាច្រើនទៀតកសាងប្រាសាទសម្រាប់ឲ្យបុត្រីណាព្រោះស្រឡាញ់បុត្រីហើយមានរូបសម្បត្តិស្អាតណាស់ដែលហើយបុត្រីហ្នឹងគឺមន្តដាជាព្រះអនន្តណាព្រះអនន្តឆ្លប់កើតជាស្រីណាដោយបាបដែលបានធ្វើហើយណាមិនជារឿងចៃដន្យឲ្យបានទៅកើតជាស្រីទេរឿងបាបចាំមើលពលាងរុចាហ្នឹងរៀបរាប់អំពីបាបយ៉ាងណាគង់តែដឹងហ៎មិនតន់ចាប់ឯនៅទៀតនឹងហើយថ្ងៃចូលថ្ងៃឧបោសថថ្ងៃ15កើតថ្ងៃខែដាច់អីហ្នឹងនាងរុចាហ្នឹងតែងតែមានការឲ្យទានជានិច្ចហើយរក្សាឧបោសថណារក្សាឧបោសថណាហើយបៃតាក៏យកទៅឲ្យប្រាក់ទៅ1000នឹងរហូតចែកដល់អ្នកណារតីផ្សេងនឹងទៅអ្នកចែកហើយពេលមួយនោះណាព្រះរាជាព្រះបាទអង្គតេនឹងក្នុងថ្ងៃ15កើតណាថ្ងៃពេញបរមីនឹងឡើងទៅលើប្រាសាទមានសេចក្តីត្រេះរិះពិចារណាថាតើក្នុងថ្ងៃហ្នឹងថ្ងៃឧបោសថអញ្ចឹងយើងគួរធ្វើអីណោះតើធ្វើអីឲ្យយើងបានរីករាយណែដើម្បីថាសម្រាប់ផ្លូវចិត្តហ្នឹងតើយើងគួរបានអីទៀតបានក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយនឹងភិក្ខុទាំងឡាយនិងពុទ្ធបរិស័ទនឹងថាព្រះរាជារបស់ពួកជនអ្នកនៅក្នុងដែនវិទេហៈជាក្សត្រទ្រង់ពនាមអង្គតេមានយានច្រើនមានទ្រព្យច្រើនមានពលច្រើនមិនមានទីបំផុតនៅក្នុងបឋមបយាមដែលមិនទាន់កន្លងទៅនៃរាត្រីជាគម្រប់15ជាទីបំផុតនៃខែភ្លៀង4ខែណាផុតពីវាសានតរដូវទៅនោះណាជាទីរីករាយនៃផ្កាកមុតព្រះអង្គទ្រង់ប្រជុំអាមាត្យទាំងឡាយជាបណ្ឌិតបរិបោដោយការស្ដាប់ជាអ្នកញញឹមមុននិយាយជាអ្នកមានប្រាជ្ញាគឺឈ្មោះវិជ័យអាមាត្យ1ឈ្មោះសុនាមៈ1និងសេនាបតីឈ្មោះអលេតៈ1នេះជុំសួរដើម្បីប្រឹក្សាមើលតើយើងនឹងណាគួរធ្វើអីឲ្យសប្បាយក្នុងថ្ងៃហ្នឹងដូចជាអបសុកណាវាជាអបសុកព្រះអង្គមានសេចក្តីជ្រះថ្លាដែរតែវាមិនច្បាស់
ជាស្ដេចដែលស្ដុកស្ដង់ដោយត្រប់សម្បត្តិច្រើនមានពលច្រើនមានទីបំផុតតែនឹកឃើញថាតើយើងគួរធ្វើអីឲ្យល្អណាឲ្យពេញចិត្តក្នុងថ្ងៃដែលជាទីបំផុតនៃរដូវភ្លៀងហ្នឹងតែយើងធ្វើអីបានព្រះបាទវិទេហៈនឹងទ្រង់សួរទៅអាមាត្យជាលំដាប់ថាអ្នកទាំងឡាយចូលពលតាមសេចក្តីពេញចិត្តផ្សេងៗគ្នាចុះថ្ងៃនេះជារាត្រីជាទីបំផុតនៃខែភ្លៀង4ខែណាជាទីរីករាយជាទីរីកឡើងនៃផ្កាកមុតមណ្ឌលប្រច័នក៏ថ្លាសកំចាត់បងនៅភាពងងឹតថ្ងៃនេះយើងទាំងឡាយនឹងនៅដល់សេចក្តីត្រេកអរដោយម្ដេចក្នុងរាត្រីរដូវនេះសួរអ្នកទាំងឡាយពោលមកតែយើងធ្វើអីដើម្បីបាននៅភាពរីករាយនៅក្នុងថ្ងៃពេញបរមីផុតអំពីរដូវវស្សានរដូវទៅហ្នឹងថាអ្នកទាំងអស់គ្នាមានគំនិតជាបាល់អីយ៉ាងណាលំដាប់នងសេនាបតីរបស់ព្រះរាជាឈ្មោះអាលេតៈបានក្រាបទូលចំពោះព្រះរាជាថាយើងខ្ញុំនឹងចាត់ចែងយានពលនិងសេនាទាំងអស់ដែលមានចិត្តរីករាយបបិទ្ធព្រះសម្មាទិទេពយើងខ្ញុំមានពួកពលមិនមានទីបំផុតនឹងចេញទៅដើម្បីច្បាំងសេនាបតីទាំងចង់មកច្បាំងហ្មងណាយើងនឹងចេញទៅដើម្បីច្បាំងជាមួយនឹងពួកពរិជាណាដែលមិនព្រមចុះអំណាចយើងនឹងនាំចូលមកចុះអំណាចរបស់ព្រះអង្គនេះជាសេចក្តីយល់ផ្ទាល់ខ្លួនរបស់ទូព្រះបង្គំជាខ្ញុំណាពួកទូព្រះបង្គំជាខ្ញុំនឹងចាញ់សត្រូវដែលមិនទាន់ចាញ់ហ្នឹងឯងអាលេតៈអាមាតហ្នឹងអាមាតឈ្មោះអាលេតៈហ្នឹងក៏បានពោលថាមានទៅច្បាំងទៅដើមនគរគេទៀតមកឲ្យដាក់មកជាចំណុះរបស់យើងហើយបានថាបបព្រះព្រះសម្មតិទេផ្សងព្រះអង្គត្រេកអរនៅក្នុងចម្បាំងនេះជាសេចក្តីចូលចិត្តរបស់ទូព្រះបង្គំជាខ្ញុំណាចេញមកចង់ច្បាំងអាហ្នឹងបានព្រះជាក៏មិនថាយ៉ាងម៉េចដែរណានៅស្ងៀមទៅក្នុងការនោះមានអាមាតមួយឈ្មោះសុនាមៈសុនាមៈហ្នឹងបានស្ដាប់ពាក្យសេនាបតីឈ្មោះអលេតៈនឹងហើយក៏បានក្រាបទូលដូច្នេះថាបបិទ្ធមហារាជពួកសត្រូវទាំងអស់មកចុះអំណាចរបស់ព្រះអង្គស្ដាប់ហើយទេតើពួកសត្រូវមានគ្រឿងសត្រាដាក់ចុះហើយតែងប្រព្រឹត្តបន្តមិនទៀតមហោស្រពដ៏ឧត្តមនឹងមានក្នុងថ្ងៃនេះការច្បាំងទូព្រះបង្គំជាខ្ញុំមិនពេញចិត្តទេថាសត្រូវអីមានឯណាទៀតព្រះអង្គសត្រូវនឹងចុះញោមព្រះអង្គហើយតើសត្រូវនឹងបានដាក់នៅសត្រាហើយប្រព្រឹត្តបន្តប្រព្រឹត្តបន្តមិនទៀតហើយណែមហោស្រពនេះព្រះអង្គដើរលេងមហោស្រពព្រះអង្គជារបស់ដ៏ល្អឧត្តមនឹងមានក្នុងថ្ងៃនេះ
ចឹងការច្បាំងខ្ញុំព្រះអង្គអត់ចូលចិត្តទេខ្ញុំព្រះអង្គចង់នាំព្រះអង្គទៅលេងមហោស្រពវិញទៅមើលមហោស្រពវិញហើយបានថែមទៀតថាជនទាំងឡាយចូលនាំយកនៅបាយទឹកនិងបង្អែមយ៉ាងឆាប់មកថ្វាយព្រះអង្គបោពិតព្រះសម្មាទិទេសូមព្រះអង្គត្រេកអរនៅក្នុងការរំច្រៀងនិងគ្រឿងប្រគំដែលកាមទាំងឡាយចោះសប្បាយព្រះអង្គណាគេនឹងយកមកនៅគ្រឿងបាយទឹកនំបង្អែមមកដើម្បីសម្រាប់ព្រះអង្គហើយព្រះអង្គត្រេកអររីករាយដោយការរំច្រៀងចុះព្រះអង្គហើយព្រះជានឹងសប្បាយទៅរំច្រៀងប្រគំទៅហើយត្រេកអររីករាយដោយកាមទាំងឡាយចុះបានពោលអញ្ចឹងអាមាត្យឈ្មោះសុនិមៈបានពោលអញ្ចឹងចំណែកឯវិជ័យមាតណាវិជ័យមាតហ្នឹងស្ដាប់គេហើយក៏បកកាយគេណាបានវិជ័យមាតហ្នឹងស្ដាប់ពាក្យរបស់សុនាមិអមាតហើយក៏ក្រាបបង្គំទូលចំពោះព្រះរាជាថាបបិទ្ធមហារាជកាមទាំងអស់ប្រកបដល់ព្រះអង្គជានិច្ចហើយទេតើថាព្រះអង្គមានឯតើកាមគុណហ្នឹងព្រះអង្គមានហើយកាមទាំងឡាយហ្នឹងប្រកបដល់ព្រះអង្គហើយបើពិតព្រះសម្មាទិទេកាមទាំងនេះព្រះអង្គមិនមែនបានដោយក្រទេមែនព្រះអង្គក្រឯណាកាលបើព្រះអង្គប្រាថ្នារីករាយដោយកាមទាំងឡាយកាមទាំងឡាយព្រះអង្គបានសពសពកានេះមិនមែនជាសេចក្តីពេញចិត្តរបស់ទូព្រះបង្គំជាខ្ញុំទេឃើញទេអញ្ចឹងព្រះអង្គបានហើយកាមទាំងឡាយព្រះអង្គមានហើយអញ្ចឹងបានថាសមណៈព្រាមណាអ្នកដឹងអត់នឹងធរណាជ័យមាតហ្នឹងគេបានលើកយកអំពីសមណៈនឹងព្រាមណាដែលជាអ្នកដឹងអត់ដឹងធរដឹងសេចក្តីហ្នឹងជាអ្នកស្វែងរកនូវគុណក៏បីបន្ទោបង់នូវសេចក្តីសង្ស័យនៃជនទាំងឡាយក្នុងថ្ងៃនេះយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាមដែលជាពហុសោតនោះណាចូលទៅរកសមណៈព្រាមហើយព្រះរាជាឬវិជ័យអាមាតថាអញ្ចឹងក៏ចំណាប់អារម្មណ៍ណាពេញបតីណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះរាជាទ្រង់ពនាមអង្គតិទ្រង់ព្រះសន្តាប់ពាក្យនៃវិជ័យអាមាតហើយក៏ទ្រង់ត្រាស់ថាការនេះពេញចិត្តដល់យើងដោយវិជ័យអាមាតពោលអញ្ចឹងណាអ្នកឯងថាមកអញ្ចឹងគឺពេញបតីយើងហ្មងអញ្ចឹងការដែលយើងទៅជួបសមណៈព្រាមដែលជាអ្នកដឹងអត់ដឹងធម៌នេះគឺជាការពេញបតីដល់យើងជ័យអាមាតបានពោលមកគឺពេញបតីសមណៈព្រាមណាជាអ្នកដឹងអត់ដឹងធម៌ជាអ្នកស្វែងរកនូវគុណក៏បីបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយបាននៅក្នុងថ្ងៃនេះយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាមជាពហុសោតនោះណាជាពហុសោតនោះថាយើងនឹងទៅរកសមណៈព្រាមដែលជាអ្នកដឹងនៅអត់ដឹងនៅសេចក្តីក្នុងថ្ងៃនេះដែលជាអ្នកបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយក្នុងថ្ងៃនេះយើងនឹងទៅអ្នកទាំងអស់គ្នា
ចូលធ្វើសេចក្តីយល់ចុះយើងគួរចូលទៅរកបណ្ឌិតណាដែលជាអ្នកដឹងអត្តដឹងធម៌ជាអ្នកស្វែងរកគុណបន្ទោបង់នៅសេចក្តីសង្ស័យនៃពួកយើងនៅក្នុងថ្ងៃនេះហើយនឹងយើងទៅដើម្បីនឹងទៅរកសមណត្រៀមដែលជាអ្នកដឹងអត្តដឹងសេចក្តីបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយនឹងហើយក្នុងការនោះអាលេតអាមាតអាលេតសនាបតីអាលេតសនាបតីគេស្គាល់អាចាយមិនដែលស្គាល់អ្នកសមាទិដ្ឋិស្គាល់អាចាយហ្មងអញ្ចឹងទៅអាលេតសនាបតីហ្នឹងក៏បានក្រាបទូលដល់ព្រះរាជាព្រះបាទវិទេហៈថាមានអាចារ្យមួយព្រះអង្គគេនឹកឃើញមានអាចារ្យមួយព្រះអង្គអាចារ្យមួយអង្គនេះគេសន្មតថាជាអ្នកប្រាជ្ញហើយឥឡូវហ្នឹងគង់នៅក្នុងមគ្គទាយវ័នគេប្រាប់អញ្ចឹងហើយរៀបរាប់ថាអាចារ្យនេះណាព្រះអង្គឈ្មោះគុណៈអាចារ្យនេះឈ្មោះគុណៈនឹងត្រូវចិត្តអលិតសនាបតីអាចារ្យនេះឈ្មោះគុណៈព្រះអង្គជាកសបៈកោតជាអ្នកចេះដឹងជាអ្នកពោពាកដល់វិចិត្រព្រះអង្គជាកណាចារបបិតសមតិទេពយើងគួរចូលទៅរកអាចារ្យនោះលោកអាចារ្យហ្នឹងនឹងបន្ទោបង់នៅសេចក្តីសង្ស័យនៃពួកយើងបានរាជាពេញបតីហ្មងមែនណាមានអាចារ្យអញ្ចឹងមែនណាជាអ្នកប្រាជ្ញាពហុសោជាកណាចារណាជាអ្នកចេះដឹងជាអ្នកពោពាកដល់វិចិត្រទឹកមែនណាណែបានព្រះជាទ្រង់ព្រះសម្ដាប់ពាក្យនៃអាលេតសនាបតីហើយក៏ទ្រង់បង្គាប់ឲ្យនាយសារថីថាយើងនឹងទៅកាន់មគ្គទាយវ័នចូលអ្នកនាំយកនៅយានដែលតឹមហើយមកក្នុងទីនេះឲ្យអ្នកទាំងឡាយទៅរៀបចំនៅយានទៅយើងនឹងទៅកាន់មគ្គទាយវ័នដើម្បីជួបលោកម្ចាស់អាចារ្យបីទៅជួបអាចារ្យទៅក្នុងកាលនោះនាយសារថីក៏បានទៅនៅរត់ទាំងឡាយថ្វាយព្រះរាជានោះនៅយានដែលជាវិការៈនៃភ្លុកមានត្រពងជាវិការៈនៃប្រាក់មានការប្រដាប់ជាបរិវារដ៏សរលុងហាក់ដូចជាមុខនៃរាត្រីដែលប្រសិជ្ជៈនៃទោដូចជាប្រច័ន្ទពេញវងក្នុងរត់នោះនាយសារថីបានទៅនៅសេះសន្ធប4មានសម្បល់មុខដូចជាផ្កាកំមត់មានសន្ទុះលឿនប្រហែលនឹងសន្ទុះខ្យល់ដែលបង្ហាត់ល្អហើយប្រដាប់ដោយវិការកម្រងជីវិការៈនៃមាសនឹងរត់ដែលព្រះរាជាប្របាទអង្គតិនឹងគង់ប្រថាប់យាងទៅជួបទុកម្ចាស់អាចារ្យនៅក្នុងមគ្គទាយវ័ន
នឹងហើយបានរៀបរាប់អំពីរត់នឹងដែលមានភ្លុកសមានរត់នឹងកសមានសេះសសេនឹងកសនឹងព្រះបាទវិទេហៈនឹងក៏យាងទៅដោយរត់នោះជាមួយនឹងពួកអាមាតក៏ល្អដូចជាប្រច័ណ្ឌអញ្ចឹងហែហោមសយប់ឡើងផងណាហើយពលដ៏ច្រើនជាអ្នកត្រត្រង់នៅលំពេងនឹងដាវណាទាំងពួកជនអ្នកក្លាហានក៏ជិះលើខ្នងសេះតែហើយតាមដង្ហែពរាជាទៅណាមានពលសេះផងហែហោមទៅអ្នកដាវនឹងក៏កាន់ដាវកាន់លំពេងដើរតាមរាជាទៅណាដង្ហែពរាជាទៅដែលពរាជាជាធំប្រសើរជាងនរជនដែលប្របាទវិទេហៈជាក្សត្រនោះក៏យាងទៅទៅកាន់អូសៀនណាក្នុងទីនោះយ៉ាងលឿនមួយរំពេចហើយក៏ចុះអំពីយានទៅយាងទៅជួបនៅអាចារ្យឈ្មោះគុណៈនឹងដោយប្របាទជាមួយនឹងអាមាតដែលបាននាំគ្នាទៅជួបនៅអាចារ្យលកាសបៈនឹងឈ្មោះគុណៈណាឈ្មោះអាជីវៈជីវៈក៏បានណាណាហើយកាលនោះព្រាហ្មណ៍និងកហបតីទាំងឡាយដែលមកប្រជុំគ្នានៅក្នុងឧសៀននោះព្រះជាក៏មិនបានបណ្ដេញព្រាហ្មណ៍និងកហបតីទាំងនោះទេណាមានគេទៅជួបដែរណាទៅជួបច្រើនណាចែកនឹងសម្បោបរិស័ទទៅជួបតាមកពីណាពីណីខ្លះទេចង់ទៅជួបលោកអាចារ្យនឹងតែចង់ឃើញមុខមកទៅណាចង់ឃើញមុខលើល្បីមកឆៃនឹងចង់សាក់សួរនៅសេចក្តីងឿងឆ្ងល់ទាំងឡាយផ្សេងផ្សេងហើយក៏ព្រះជាទៅដល់ឃើញគេគุยច្រើនទៅអញ្ចឹងក៏មិនឲ្យគេភ្ញាក់ផ្អើលទៅដែរណាទៅរង្គុយនឹងកន្លែងជាមួយគេនឹងដែរលំដាប់នោះពរិជាក៏ចូលទៅក្នុងទីដ៏សំគួរប្រថាប់លើពូកដែលមានសម្ផស្សទុនគេក្រាលពូកឲ្យនៅលើកំរាលដ៏វិចិត្រមានសម្ផស្សទុននៅលើទីដែលគេក្រាលដោយកំរាលដ៏ទុននឹងទៅព្រះជាការដែលគង់ហើយក៏រីករាយជាមួយនឹងអចេលកសបៈនឹងណែហើយការដែលត្រង់រីករាយណែហើយសំណេះសំណាលនៅពាក្យដែលគួររលឹកហើយក៏បាននិយាយជាមួយនឹងអចេលកសបៈថាបបិទ្ធលោកម្ចាស់ដល់ចម្រើនសរីរៈរបស់លោកម្ចាស់នឹងអាចប្រព្រឹត្តទៅបានទេឬណាសួរសុខទុក្ខណាណារាងកាយសរីរៈយន់នឹងអាចប្រព្រឹត្តទៅបានទេខ្យល់ធាតុខ្យល់មិនប្រព្រឹត្តទៅក្នុងសរីរៈរបស់លោកម្ចាស់ទេឬណាតែក្នុងរាងកាយនឹងគេថាប្រព្រឹត្តទៅខ្យល់ដើរល្អទេណែព្រះជាសម្ដេចសម្ដាដោយពាក្យដ៏សង្គូយ៉ាងនេះហើយសួរអំពីរឿងផ្សេងផ្សេងថាការប្រព្រឹត្តទៅនៃការចិញ្ចឹមជីវិតរបស់លោកនឹងមិនលំបាកទេឬហើយលោកបានដំបាយខ្លះដែរឬទេមានគេប្រគេនចង្ហាន់បិណ្ឌបាតដែរឬទេអាហារបិណ្ឌបាតដែរទេហើយលោកម្ចាស់នឹងមានអាពាធអត់ទេ
ងៃចាក់ខោរបស់លោកម្ចាស់ហ្នឹងមិនស្អាតសូនទេឬណាសួរពាក្យលេសនាសួរណាញាតិញោមសួរលោកកូនចាស់សុខបតីទេណាកុំអារអេសអស់អីអីចឹងទៅណាហើយកាលនោះអាចារ្យកាសបៈឈ្មោះគុណៈបានរីករាយតបនឹងព្រះបាទវិទេហៈតែត្រង់ត្រេកអរក្នុងវិន័យណាដោយពាក្យថាបបិទ្ធមហារាជស្មារតីនឹងលមមអាចញ៉ាំងសរីរៈនេះឲ្យប្រព្រឹត្តទៅបានណាហើយខាងដើមដំណើរទាំងនោះដំណើរទាំងពីរដែលព្រះអង្គត្រាស់សួរឲ្យនោះក៏សួរដែរទេណាអ្វីៗដែលព្រះអង្គសួរមកហ្នឹងគឺល្អទេណាសុខទេខាងបណ្ឌបាការចិញ្ចឹមជីវិតអីទាំងអស់ហ្នឹងក៏ស្រួលដែរដល់បច្ចុប្បន្នវិទេហៈបច្ចន្ទក្រៀមទាំងឡាយរបស់ព្រះអង្គអត់មានការបះបោទេឬហើយយានរបស់ព្រះអង្គមិនខូចខាតទេឬវាហណៈនៅប្រព្រឹត្តទៅបានទេឬជាធិទាំងឡាយដែលដុតកម្ដៅសរីរៈរបស់ព្រះអង្គហ្នឹងមិនមានទេឬនឹងអាចារ្យចៃនឹងសួរទៅវិញព្រះអង្គមិនដែរស្រុកទុកយ៉ាងមិនដែរបច្ចន្ទក្រៀមនឹងស្ងប់ស្ងាត់ល្អទេអត់មានដាបាក់បោអីទេហើយជាព្រះអង្គនឹងអត់មានខូចខាតអីទេសួររាជាអញ្ចឹងព្រះអង្គអត់មានអាពាធអត់មានបញ្ឈួនអីទេក្នុងសរីរៈនឹងហើយបានក្នុងកាលនោះព្រះជាក៏ដែលជាអ្នកប្រសើរដោយរដ្ឋហ្នឹងក៏ទ្រង់ប្រាថ្នានៅធម៌ក៏បានរីករាយតបទៅសួរនៅធម៌ណាផងសួរនៅអត្តផងហេតុតែគួរដឹងផងដល់អាចារ្យនឹងថាបបិទ្ធកាសបៈកោតសួរធម៌ណាបបិទ្ធកាសបៈកោតសត្វក៏បីប្រព្រឹត្តធម៌ក្នុងមាតាបិតាតែដោយម្ដេចក៏បីប្រព្រឹត្តក្នុងអាចារ្យតែដោយម្ដេចក៏បីប្រព្រឹត្តក្នុងកូននិងប្រពន្ធដោយម្ដេចសួរធរអញ្ចឹងប្រព្រឹត្តក៏បីប្រព្រឹត្តក្នុងពួកមនុស្សចាស់តែដោយម្ដេចក្នុងសមណៈព្រាហ្មណ៍តែដោយម្ដេចក្នុងពួកពលតែដោយម្ដេចហើយក៏បីប្រព្រឹត្តធរក្នុងពួកអ្នកជនបទតែដោយម្ដេចសត្វទាំងឡាយប្រព្រឹត្តធរដោយម្ដេចលះលោកនេះទៅហើយទៅកាន់សុគតិណាពួកសត្វខ្លះស្ថិតនៅក្នុងអធរមានក្បាលសំយងចុះលាក់តែក្នុងនរកតើដោយម្ដេចសួរអំពីវត្តបដិបត្តិក្នុងជីវិតប្រចាំថ្ងៃណាសំណួរល្អណាសំណួរហ្នឹងគឺការប្រព្រឹត្តល្អហើយសំណួរហ្នឹងវាជាវិស័យរបស់ព្រះសម្មាសម្ពុទ្ធជាវិស័យរបស់ព្រះបច្ចេកពុទ្ធជាព្រះអរហន្តនិងព្រះអរហន្តសាវកហើយទៅសួរអាចារ្យណាប្រជាអានអត់ចេះទេសំណួរហ្នឹងហ៎ឬថាតើក៏បីប្រព្រឹត្តធម៌យ៉ាងណាចំពោះមេដាបិតាចំពោះអាចារ្យចំពោះមនុស្សចាស់ចំពោះពួកពលចំពោះអ្នកជនបទហើយអ្នកដែលទៅនរកហ្នឹងទៅដោយធម៌អីទៅសុគតិភពហ្នឹងបែបប្រព្រឹត្តធម៌អីសួរទៅអាចារ្យលកាសបៈហ្នឹងអាចារ្យលកាសបៈហ្នឹងមានតែចេះអីអត់ហើយអត់មានញើទេនិយាយមកក្លាហានហ្មងចាំមើលតែដោះស្រាយយ៉ាងម៉េចចាំស្អែកណា
ហ្នឹងហើយឲ្យចាំតាមដានស្អែកទៀតតែនឹងចេតកាសបៈហ្នឹងដោះស្រាយមកខុសសំណួរហ្មងតែចាំមើលយ៉ាងណាញាតិញោមចាំតទៅថ្ងៃស្អែកទៀតបើសុំអនុមោទនាតុខបតាចេណានតំខាភយាបតតាចេណេភយាសោកាបតាចេនីហោនតសំពេបេបាអនេណោសំទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសັນភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាសូមអើយលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាក្យាបុឌីសំពុនត្រង់ត្រាថាណត្តិសន្តិបរាំងសុខັງសង្ដតេក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាហើយសាមញ្ញមកដល់រឿងមហានិរតៈជាតកដែលព្រះបរមពុទ្ធិស័ទជាមហានិរតៈព្រំណាហើយសាមញ្ញនឹងបានមកដល់រាជាព្រះបាទអង្គតេវិទេហរាជនោះបានតែជួបនឹងអាចារ្យលកាសបៈណាចៃលកាសបៈបានសាកសួរចំពោះពួកអាចារ្យណាលោកអាចារ្យហ្នឹងណាសួរពីការបរិបត្តិក្នុងជីវិតហ្នឹងណាសួរថាតើសត្វលោកហ្នឹងក៏បីប្រព្រឹត្តធម៌ក្នុងមាតាបិតាដោយម្ដេចទៅបរិបត្តិចំពោះមាតាបិតាដោយម្ដេចសំណួរបរិជាល្អក្នុងការប្រព្រឹត្តបដិបត្តិជាមួយនឹងមាតាបិតាជាមួយនឹងចាស់ព្រឹទ្ធាចារ្យជាមួយនឹងបុត្រភរិយាជាមួយនឹងមនុស្សចាស់ហើយនឹងការប្រព្រឹត្តយ៉ាងណាដើម្បីបានទៅកាន់សុគតិភពហើយសត្វលោកប្រព្រឹត្តយ៉ាងម៉េចឋិតនៅក្នុងធម៌យ៉ាងម៉េចបានជាធ្លាក់ទៅនៅក្នុងនរកនឹងសំណួរល្អណាក្នុងការយកមកអនុវត្តក្នុងជីវិតរបស់មនុស្សយើងនឹងគេថាចែកមានតែចេះអីជាវិស័យរបស់ពុទ្ធជាវិស័យរបស់ព្រះបច្ចេកពុទ្ធជាវិស័យរបស់សាវករបស់ពុទ្ធណែហើយគាត់អាចារ្យហ្នឹងគាត់មានតែដឹងអីណែជាមនុស្សដែលមិនមានហេរិអតបៈមិនមានការខ្មាស់បាបខ្លាចបាប
បុអក្រាកាយអត់មានសម្លៀកបំពាក់ហើយតាំងខ្លួនឯងនឹងជាព្រះអរហន្តជាព្រះអរហន្តក្នុងលោកមានជាកណាចាជាអាចារ្យលើពួកកណៈណែមានបរិស័ទអីទៅហោហែយ៉ាងទៅខ្វះការវិចារណាបានសួរសំណួរហ្នឹងទៅអាចារ្យហ្នឹងហើយអាចារ្យលកាសបៈបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាព្រះបាទវិទេហៈហើយក៏បានទូលចំពោះព្រះរាជាថាបបិទ្ធមហារាជសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅបត់ដែលពិតសម្ដែងអញ្ចឹងនៅបត់ដែលពិតមិនឃ្លៀងឃ្លាតរបស់អាត្មាភាពចុះគាត់សម្ដែងគាត់ថាផលល្អនិងអាក្រក់របស់បុគ្គលអ្នកប្រព្រឹត្តធម៌មិនមានទេគាត់ថាអញ្ចឹងថាផលល្អនិងផលអាក្រក់របស់អ្នកប្រព្រឹត្តធម៌នឹងអត់មានទេបើបិទព្រះសមាធិទេបរលោកក៏មិនមានដែរព្រោះថាក្នុងលោកនេះមានអ្នកណាមកពីបរលោកព្រោះថាអញ្ចឹងបរលោកមានអ្នកណាព្រះអង្គហើយមានអ្នកណាមកពីបរលោកគាត់គាត់យល់ទៅអញ្ចឹងហើយនឹងមិឆាទិដ្ឋិមិឆាទិដ្ឋិហើយមនុស្សយើងមានណាសម័យសពថ្ងៃនឹងមានហើយពីដើមក៏មានយ៉ាងដែរឃើញអត់ជឿទេធ្វើល្អធ្វើអាក្រក់មានផលឯណានេះបរលោកមានមកពីណាណាហើយបានថាបបពិតព្រះសម្មាទិដ្ឋិមួយទៀតមេដាបេដាមិនមានទេមេដានឹងមានមកពីណាបៃតានឹងមានពីណាមកបុគ្គលដែលឈ្មោះថាជាអាចារ្យមិនមានទេបុគ្គលណានឹងទូមានបុគ្គលដែលទូមានបាននិយាយទៅត្រឡប់ត្រឡាត់អញ្ចឹងគាត់ថាមេដាមានកូននៅណាបៃតាមានកូននៅណាអាចារ្យគ្រូនឹងមានកូននៅណាណាគាត់បដិសេធទៅអញ្ចឹងហ៎អាចនឹងជាមជ្ឈាទេហើយអ្នកខ្លះយល់ចឹងដែរគាត់ជឿស្ដាប់ទៅចំពោះពាក្យអបរំរបស់សាសនាដតីទៅគាត់ថាឪពុកម្ដាយនឹងអត់មានគុណទេគាត់ជឿគាត់ថាអត់មានគុណមែនណាគ្រោះថ្នាក់មែនទេអ្នកដែលមានការយល់ឃើញយ៉ាងហ្នឹងគ្រោះថ្នាក់ក្រៃលែងណាស់ក្នុងដំណើរជីវិតរបស់គាត់ក្នុងសង្សារវដ្តហ្នឹងណាហើយអាចារ្យលកាសបៈហ្នឹងក៏ថាអញ្ចឹងមេដាបេដាមានពីណាមកមានគុណពីណាមកសត្វទាំងឡាយមានតលយៈភាពស្មើគ្នាក៏ថាអញ្ចឹងណាសត្វទាំងឡាយជាអ្នកគោរពចំពោះបុគ្គលចាស់មិនមានទេកម្លាំងក្តីការព្យាយាមក្តីក៏មិនមានដែរបរោះអ្នកព្យាយាមនឹងមានពីណាមកការប្រព្រឹត្តព្យាយាមដើម្បីបានសម្រេចនូវគុណធម៌អីជាដើមហ្នឹងអត់ប្រយោជន៍អត់បាន
ណាព្យាយាមនឹងមានពីណាមកព្រោះថាសត្វទាំងឡាយទៀងណាក៏ថាអញ្ចឹងថាសត្វទាំងឡាយទៀងដូចជាទូកតូចចងភ្ជាប់នឹងទូកធំសត្វរមែងបានរបស់ដែលត្រូវបានផលទៀងក្នុងបរិលោកនោះនឹងមានពីណាមកក៏ថាអ្វីៗបានមកដោយចៃដន្យទេកើតមកជាអ្នកមានចៃដន្យតើបានមកឯងឯងតើអ្នកណាបានបានជាងទៅអ្នកណាអត់អត់ជាងទៅគាត់គាត់បដិសេធអំពីកម្មនិងផលបាបអ្នកណាមានបាបនឹងបានទៅណាបានឯងឯងជាងទៅណាគេមានសំណាងគេមានបនគេមានផលជាសេចក្តីសុខមកជាងទៅផលរបស់ទៀននឹងអត់មានទេក៏ថាអញ្ចឹងបានពោលទៀតថាបបិទ្ធព្រះសមតិទេផលផលនៃទៀននឹងមិនមានទេបបិទ្ធព្រះសមតិទេសេចក្តីព្យាយាមមិនមានអំណាចទេទៀនគឺពួកជនពាលទេតាបញ្ញត្តិមកនោះថាអញ្ចឹងថាទៀននឹងពួកជនពាលបញ្ញត្តិទេពួកបណ្ឌិតចាំតែទទួលយកនៅទៀននោះពួកជនពាលជាអ្នកមិនមានអំណាចសម្គាល់ខ្លួនថាជាបណ្ឌិតរមែងឲ្យទៀនដល់បណ្ឌិតទាំងឡាយតែអញ្ចឹងមានអ្នកណាយល់អញ្ចឹងដែរតើលោកទេសនាដឹងពីរឿងទៀនទៀនឲ្យតែគេឲ្យទៀនបានតែលោកណែណែមានមានអញ្ចឹងដឹងតែពីប្រមូលអញ្ចឹងទៅញាតិញោមលះលះលះហើយប្រមូលចឹងទៅគាត់គាត់តដិសាយទៅអញ្ចឹងគាត់គាត់ថាជាជនពាលចឹងទៅឃើញទេតើតបាបណាទៅរឿងតដិសាយនៅទៀនចោលនោះហើយអាចារ្យហ្នឹងគាត់ថាអញ្ចឹងគាត់ថាពួកជនពាលសម្គាល់ខ្លួនឯងថាជាបណ្ឌិតហើយរមែងឲ្យទៀនណាឲ្យទៀនក៏បដិសេធនៅក្នុងការឲ្យទៀនហើយចោលមិនមានការឲ្យទៀនមិនស្លាប់អស់ហើយបែបពុកម្ដាយអញ្ចឹងមិនមានការឲ្យទៀនចំពោះកូនប្រុសស្រីឃើញទេរឿងអីដែលត្រូវបដិសេធចំពោះទៀនណាយើងអត់មានការអំណោយអត់មានទៀនពីកូនចៅប្រុសស្រីក៏យើងមិនអាចរស់ហ្នឹងវាមានទៀនទៅវិញទៅមកអញ្ចឹងណាការឲ្យទៀនជាទង្វើល្អណាយ៉ាងណាយើងត្រូវបដិសេធណាហើយពិតមែនថាការឲ្យទៀនទៅហ្នឹងវាអស់ប្រាក់ក៏ពិតមែនប៉ុន្តែអ្វីដែលមានក្នុងចិត្តរបស់យើងគឺបុណ្យកុសលយើងមិនអាចទៅទាញយកផុសតាងអីមួយបញ្ជាក់ថាយើងត្រូវតែបានយ៉ាងនេះបានយ៉ាងនោះទេប៉ុន្តែដោយមានសទ្ធាពីក្នុងមកដែលអត់មានសទ្ធាពីក្នុងមកកុំសង្ឃឹមនោះ100ក៏មិនឲ្យរបូតពីដៃដែរហ្នឹងគឺមានពីក្នុងមកអញ្ចឹងនេះគឺជាទិដ្ឋិរបស់អ្នកកំណាញ់ទិដ្ឋិរបស់អ្នកដែលកំណាញ់ចំណែនចំពោះអ្នកដតីជាទិដ្ឋិដែលកើតមាននឹងហើយ
អត់មានណាចេះចេះបកើតឲ្យទេតិថេហ្នឹងវាជាអកុសលដែលចាប់ប្រកាន់ហួងហែងមកជារបស់ខ្លួនជារបស់អ្នកដតីហ្នឹងវាជាអកុសលទេតើមិនមែនគាត់ហ្នឹងទេវាទៅហួងហែងទៅហួងហែងចំពោះទ្រព្យសម្បត្តិរបស់អ្នកដតីអូយទៅចាយអីខ្ជាខ្ជាយអញ្ចឹងទុកចាយទៅធ្វើបុណ្យនេះអស់ទាំងរយទាំងពាន់ដុល្លារទាំងម៉ឺនដុល្លារមិនគឺមិនទុកចាយទៅហួងហែងទ្រព្យសម្បត្តិរបស់គេណោះណាដោយជនហអាមាតនិងកាលអាមាតអញ្ចឹងព្រះរាជារបាទបសេនតិកោសលធ្វើនៅអសតិសទានធ្វើនៅមហាទានដ៏ធំឈ្នះមហាជនដែលមានការជួយជ្រោមជ្រែងពីតនាងមាលិកាទេវីនោះជនហអាមាតឃើញព្រះរាជាធ្វើអញ្ចឹងសប្បាយចិត្តអូព្រះរាជាធ្វើត្រូវណាស់ប្រដាស់បានធ្វើទានចំណាយកាលអាមាតទៅទាស់ចិត្តព្រះរាជាគឺអស់ហើយអស់ព្រះរាជាទ្រពហើយណាធ្វើតែយ៉ាងហ្នឹងអស់ហើយអស់ហើយអស់ណាគាត់ស្ដាយជានោះព្រះរាជាណាព្រះអង្គមានបានសំដែងធម៌ច្រើនណាសំដែងថាបន្តិចព្រះអង្គត្រឡប់ទៅវត្តទៅព្រះជាចប់កិច្ចការហើយទៅជួបព្រះអង្គបើប៉ិតព្រះអង្គទានរបស់ខ្ញុំព្រះអង្គថ្ងៃហ្នឹងមិនល្អឬព្រះអង្គល្អតាមហាបព្វិតល្អនេះខ្ញុំមិនក៏ព្រះអង្គធ្វើនៅការសំដែងមធរហ្នឹងតិចមែនព្រះអង្គបានព្រះអង្គសំដែងពីរឿងចិត្តនហអាមាតនិងកាលអាមាតហ្នឹងត្រឡប់ទៅសួរអាមាតទាំងពីរហ្នឹងចិត្តនហអាមាតអ្នកឯងសរសើរទៀនយើងមែនថាមែនហើយព្រះរាជាសួរកាលអាមាតអ្នកកាលអាមាតអ្នកឯងតែដៀលទៀនរបស់យើងមែនតែមែនហើយព្រះអង្គព្រះជាថាទ្រព្យរបស់យើងតាហ្នឹងមិនមែនជាទ្រព្យរបស់អ្នកឯងទេបណ្ដឹងកាលអាមាតនឹងចេញពីនគរទៅហ្នឹងវាមានអ្នកហួងហែងជំនួសម្ចាស់ទៀនដែរក៏សាអស់ម្លឹងម្លឹងទុកលុយវិញដឹងសบายបណាទេទិញរបស់ឆ្ងាញ់ឆ្ងាញ់ទិញគ្រឿងប្រើប្រាស់ល្អល្អយកទៅឯណាឯណីយ៉ាងទៅទៅធ្វើទៀនអស់អញ្ចឹងប្រគេនលោកអស់អញ្ចឹងទៅណាវាស្ដាយណាណាហ្នឹងតែគេហួងហែងជំនួសម្ចាស់ទៀននោះណាឯងអត់ហ៊ានលះបង់ខ្លួនឯងកំណាញ់ខ្លួនឯងនឹកមិនឃើញទៅនឹកឃើញចង់ហួងហែងជំនួសគេណោះវាមានអញ្ចឹងទ្រព្យរបស់គេសទ្ធាសេចក្តីជ្រះថ្លារបស់គេជឿទៅនៅក្នុងពាក្យទូមានពាក្យបដៅរបស់ព្រះអង្គជាងសិក្សាមើលក្នុងពជាដកមួយមួយនោះតើព្រះអង្គលះបណ្ដាទៅរហូតដល់ទៅរាជសម្បត្តិក៏ព្រះអង្គលះបង់ដែរហើយមកយើងមកជាប់ជំពាក់ត្រាប់សម្បត្តិតិចតួចប៉ុណ្ណឹងជាប់ជំពាក់ហួងហែងចាប់ប្រកាន់ឆ្លោះតោះតែងបងប្អូនគ្នាឯងហ្នឹងសម្បើមណាណៃព្រោះតែរឿងទ្រព្យបន្តិចតួច
ហើយហួងហែងទ្រពខ្លួនឯងប៉ុណ្ណឹងមិនអស់ចិត្តទៅហួងហែងទ្រពរបស់អ្នកដទៃណាមិនចង់ឲ្យអ្នកដទៃនឹងឲ្យទានណាស្លាប់ទៅធ្លាក់នរកណារងទុកខ្វះខាតជានិច្ចណាកើតនៅក្នុងកំណើតជាប្រែខ្វះខាតជានិច្ចណាមិនដូចអាចារ្យលកាសបៈអញ្ចឹងណាការឲ្យទានមានប្រយោជន៍អីក៏ថាអញ្ចឹងណាព្រោះការឲ្យទាននឹងជន់ពីលទេតើបញ្ញត្តិមកនោះប្រធានអ្នកជន់ពីលទេបញ្ញត្តិមកការឲ្យទាននឹងគឺជាការតែដៀលទៅនៅក្នុងព្រះពុទ្ធអង្គព្រះអង្គដែរមកការឲ្យទាននាំឲ្យមានទ្រព្យសម្បត្តិច្រើនហើយគាត់ថាជន់ពីលទេដែលនិយាយអញ្ចឹងណាថាអញ្ចឹងហ្នឹងរឿងទិដ្ឋិអាក្រក់មានមកក្នុងសន្តានចិត្តហ្នឹងវាគ្រោះថ្នាក់ក្រៃលែងណាស់ណាហើយមានក្នុងបុគ្គលណាដឹកនាំបុគ្គលនោះឲ្យប្រព្រឹត្តទៅនៅក្នុងអំពើខុសឆ្គងឆ្គងមកក្រៃលែងហើយគាត់បានបញ្យលវរាជារបស់អង្គតិដឹងច្រើនដូចថាភ្លើងក្តីទឹកខ្យល់ទឹកដីភ្លើងខ្យល់សពទុកនិងជីវិតនេះណាដីទឹកភ្លើងខ្យល់សពទុកនិងជីវិតទាំង7នេះឈ្មោះថាជាពួកទៀងជាសភាវៈជាប់មិនបានណាឲ្យកម្រើកមិនបានណាពួកទៀងទាំង7នេះក៏បីរស់នៅជាដរាបដែលបុគ្គលបានកាត់ហើយឈ្មោះថាមិនកាត់ទេបុគ្គលអ្នកសម្លាប់ក្តីបុគ្គលអ្នកកាត់ក្តីមិនមានទេអ្នកណាឈ្មោះថាសម្លាប់អ្នកណាបានគាត់និយាយអញ្ចឹងថាអ្នកដែលទៅសម្លាប់មនុស្សហ្នឹងមិនមែនឈ្មោះថាសម្លាប់មនុស្សទេព្រោះដីទឹកភ្លើងខ្យល់សុខទុក្ខនិងជីវិតហ្នឹងជារបស់ទៀងគាត់ថាអញ្ចឹងយើងទៅសម្លាប់ជីវិតរបស់មនុស្សមិនឈ្មោះថាស្លាប់ទេព្រោះជីវិតនឹងទៀងគាត់ថាអញ្ចឹងទៅយល់យ៉ាងម៉េចទៅបើសត្វលោកមានការប្រែប្រួលទៅជានិច្ចអញ្ចឹងហ្នឹងក៏ថាគ្រឿងសត្រាទាំងឡាយគ្រាន់តែចូលទៅក្នុងចន្លោះនៃពួកទៀងតែប៉ុណ្ណោះបុគ្គលណាយកដាវដែលសម្លៀងហើយកាត់ក្បាលជនដតីបុគ្គលនោះមិនឈ្មោះថាកាត់ពួកទៀងទាំងនោះទេផលនៃបាបក្នុងការកាត់នោះនឹងមានពីណាមកថាតែគេសម្លាប់មនុស្សកាត់មនុស្សនឹងគ្រាន់តែគេយកដាវទៅកាត់ចន្លោះនៃពួកទៀងនឹងទេក៏ថាអញ្ចឹងហ៎អញ្ចឹងការសម្លាប់មនុស្សអីហ្នឹងអត់មានបាបទេគាត់គាត់យល់ទៅអញ្ចឹងហើយបើសិនជាមនុស្សយើងយល់ទៅអញ្ចឹងក៏កាប់គ្នាពេញស្រុកទៅហើយចលាចលពេញទៅនឹងទៅហើយណាហើយគាត់យល់អញ្ចឹងមិនគាត់មកកាប់គ្នាទៅណានេះរឿងទិដ្ឋិអាក្រក់មានមកណាហើយមានអ្នកយល់ទៅអញ្ចឹងដោយពរាជាឯករាជ្យអញ្ចឹងណាសម្លាប់បុតឯងទៅឋានសួគ៌វាមានពីណាមកសម្លាប់មនុស្សបានទៅឋានសួគ៌នោះណាទឹកហេអត្រអក្រៃយ៉ាងហ្នឹងណាហើយគាត់ថាការសម្លាប់ហ្នឹងគ្រាន់តែជាការ
យកនៅដាយយកនៅគ្រឿងសត្រាហ្នឹងទៅចន្លោះនៃដីទឹកភ្លើងខ្យល់ហ្នឹងទេមិនឈ្មោះថាសម្លាប់ទេណាផលនៃបាបក្នុងការសម្លាប់ហ្នឹងអត់មានទេណាបដិសេធទៅអញ្ចឹងហើយថាសត្វទាំងអស់កាលអន្ទូលទៅអស់មហាកັບប្រមាណជា84ហើយបរិសុទ្ធឯងឯងកាលបើមិនទាន់បានដល់នោះទេបុគ្គលក៏បែសង្រួមក៏មិនបរិសុទ្ធដែរគាត់ថាឲ្យតែគ្រប់84មហាកັບទៅគឺមនុស្សយើងសត្វលោកហ្នឹងគឺបរិសុទ្ធឯងឯងទៅអញ្ចឹងហើយការព្យាយាមការបដិបត្តិអីទាំងអស់ការដែលមិនទាន់គ្រប់84កាប់ហ្នឹងទីអត់បោះឲ្យសតទេឈ្មោះតែអត់ប្រយោជន៍ខ្ញុំយល់យ៉ាងម៉េចអ្ហ៎ណាហើយបើគាត់យល់ថា84គ្រប់84ទៅបោះឲ្យសតចាំបាច់គាត់ទៅបួសស្រាប់ទៅអីទៅចាំបោះឲ្យសតឯងឯងទៅនេះទឹកថេដែលមានមកក្នុងសន្តានចិត្តហ្នឹងគូវិចារណាសង្វេគមែនតែនេះហេតុណាតែបរិសុទ្ធឯងឯងនោះបើមិនប្រឹងព្យាយាមអប់រំចិត្តអប់រំកាយវិចារទេតែបរិសុទ្ធពីណាមកតាមតម្រៀងការព្យាយាមបរិសុទ្ធឯងឯងចឹងសត្វលោកត្រូវធ្វើបាបត្រូវសម្លាប់សត្វត្រូវលួចគេពួកដឹងថា84កាប់ទៀតបរិសុទ្ធយ៉ាងចាំបាច់ទៅបួសទៅអីមកលំបានទៅអីមិនក៏គាត់យល់ទៅអញ្ចឹងនេះរឿងទឹកហេអាក្រក់ដែលកើតឡើងណាណាហើយថាកាលបើមិនទាន់ដល់កំណត់នោះទេពួកសត្វសំបីប្រពត្តល្អច្រើនក៏មិនបរិសុទ្ធទុកជាធ្វើបាបច្រើនក៏មិនកន្លងហួសនៅខណៈនោះដែរធ្វើបាបច្រើនក៏ដោយធ្វើបុណ្យច្រើនក៏ដោយក៏អត់ប្រយោជន៍ដែរហ្នឹងគាត់ថាអញ្ចឹងវាមិនយ៉ាងអីហ្នឹងសត្វលោកបរិសុទ្ធនឹងមិនបរិសុទ្ធអាស្រ័យនឹងខ្លួនឯងហ្នឹងហើយអ្នកណាទៅចេះធ្វើបរិសុទ្ធឲ្យនោះបរិសុទ្ធឯងឯងទៅអញ្ចឹងអត់មានអ្នកណាទៅប្រព្រឹត្តប្រាំចរិយធម៌ទេហើយគាត់ថាសេចក្តីបរិសុទ្ធនៃយើងទាំងឡាយតាមលំដាប់នៃកັບ84យើងទាំងឡាយមិនកន្លងហួសកម្រិតដល់ទៀងនោះទេដូចជាសាគរមិនកន្លងនៅច្រាំងមិនហួសនៅច្រាំងគាត់ថាសាគរក៏មានច្រាំងដែរតែអញ្ចឹងដំណើរសង្សារវដ្តរបស់សត្វលោកនឹងផុតតែពី84កັບហ្នឹងទៅបរិសុទ្ធហើយគាត់យល់អញ្ចឹងហើយដែលការពិតយ៉ាងម៉េចទៅសត្វលោកដែលអន្ទូលទៅនៅក្នុងភព3ហ្នឹងប្រមាណកាប់មកហើយប្រមាណមិនបានណាប្រមាណមិនបានក្រៃលែងណាស់ណាព្រះបរមពុទ្ធសាសនាព្រះអង្គបំពេញបារមីមកមិនមែន84មហាកាប់ហ្នឹងឯណា4អសង្ខ័យនិង100,000មហាកັບច្រើនប៉ុណ្ណាទៅមិនមែន84កັບហ្នឹងទេហើយនេះចាប់តាំងពីប្រពុតព្យាករមកផងហើយចុះការដែលកន្លងទៅមិនទាន់បានព្យាករនោះប្រមាណទៅច្រើនក្រៃលែងណាស់អត់អាចកណនីអំពីខាងដើមហ្នឹងច្រើនប៉ុណ្ណាមកអត់អាចកណនីបានទេទេហ្នឹងឯងតែសត្វលោកអន្ទូលទៅនៅក្នុងភព3នេះ
គឺមានសេចក្តីទុកច្រើនក្រៃលែងហើយមានសត្វលោកទីណាបលសត្វឯងឯងដែលយើងកន្លងមកមិនដឹងពីខាងដើមមកពីបណ្ដាមកយើងអត់ដឹងហ៎ហើយលើនឹងមកយើងបរិសុទ្ធនៅលោភៈនៅពេញបិបទោសៈនៅវឹងវឹងដោយភ្លើងច្បើងប៉ះឆាវយ៉ាងទៅយ៉ាងទោសៈណាណែឯមោហៈអវេញនៅក្នុងការចាប់ប្រកាន់ហួងហែងទៅនៅក្នុងអត្តាទួខ្លួននឹងណាហ្នឹងឯដែរអាចិលកាសបៈនឹងបានរៀបរាប់មកអញ្ចឹងរាជាជឿដែរជឿទៅក្នុងការនោះអលិតសនាបដីអលិតសនាបដីនឹងស្ដាប់ពាក្យអាចិលកាសបៈនឹងហើយក៏ពោលថាលោកដ៏ចម្រើនពូយ៉ាងណាពាក្យនោះខ្ញុំពេញចិត្តដែរឃើញណាអលិតសនាសនាបដីណាលោកម្ចាស់ពូលមកនឹងពេញចិត្តខ្ញុំហ្មងពួកខ្ញុំរលឹកជាតិបានគាត់ថាខ្ញុំរលឹកជាតិរបស់ខ្លួនឯងបាននៅក្នុងការមុនតាដែលអន្ទូលទៅហើយក្នុងការមុនណាខ្ញុំកើតជាមនុស្សប្រព្រឹត្តអាក្រក់ឈ្មោះបង្កលៈជាអ្នកសម្លាប់គោខ្ញុំបានធ្វើបាបដ៏ច្រើនក្នុងក្រុងព្រានសីជាក្រុងដែលសម្បូរនោះខ្ញុំបានសម្លាប់សត្វដ៏ច្រើនគឺក្របីផងជ្រូកផងគោផងប្រពែទៀតលុះខ្ញុំស្យត់ចាអត្តភាពនោះមកខ្ញុំមកកើតក្នុងតកោសេនាបដីដ៏ស្ដុកស្ដំក្នុងទីនេះផលរបស់បាបខ្ញុំមិនមានពិតបានជាខ្ញុំមិនទៅកើតក្នុងនរកនោះគាត់ថាអញ្ចឹងគាត់រលឹកជាតិបានពីជាតិមុនហ្នឹងគាត់ជាអ្នកសម្លាប់គោនៅក្រុងពរិនិស័យសម្លាប់កបីសម្លាប់ជ្រូកសម្លាប់ពពែហើយខ្ញុំមានតែនរកឯណាឥឡូវនេះខ្ញុំមកកើតជាអ្នកស្ដុកស្ដំទៀតអញ្ចឹងផលរបស់បាបអត់មានទេហ្នឹងអញ្ចឹងបានជាខ្ញុំមិនទៅនរកហ្នឹងគាត់មានទឹកហេទៅអញ្ចឹងសន្តិមនុស្សយើងរលឹកជាតិបានអញ្ចឹងមិនបាច់ទេណាមិនដឹងទៅធ្វើបាបណាទៅទៀតទេសម្រាប់គោសម្រាប់ក្បីមកកើតជាសនាបដីយើងសម្រាប់មនុស្សបែបបានទៅអីទៀតហើយមើលទៅយល់ទៅអញ្ចឹងយល់អាក្រក់ទៅអញ្ចឹងណាហើយតាមពិតទៅបុណ្យរបស់គាត់ពីមុនមកមិនទាន់អស់តើគាត់បានធ្វើបន់ពីមុនមកនោះមិនជាតិមុននឹងបន្ទាប់គាត់នឹងទេជាតិមុនមុនទៅទៀតគាត់បានធ្វើបន់មកហើយបន់នឹងវាមានកម្លាំងឲ្យផលមុនបាបនឹងមានតន់ឲ្យផលឯណាបាបជាតិមុនមកមានតន់ឲ្យផលឯណាឯណាចាំមើលដល់កមុកដឹងហើយហើយក្នុងការនោះនៅក្រុងមិថិលាមានបុគ្គលកំសត់ម្នាក់គាត់ជាទាសៈទេណាគាត់កើតនៅក្នុងទាសៈជាអ្នកអំរាគេឈ្មោះវិជកៈណាគាត់ឈ្មោះវិជកៈគាត់ខំរសាអបោសុតហើយគាត់ចូលទៅកាន់សំណាក់នៃអាចារ្យឈ្មោះគុណៈនឹងវិជកៈបានស្ដាប់ពាក្យរបស់គុណៈអាចារ្យលកាសបៈនឹងហើយហើយនឹងពាក្យរបស់អាលេតសនាបដីហើយក៏ដកដង្ហើមចេញមកក្តៅរឿយរឿយហើយយំបង្ហោទឹកភ្នែក
គាត់ក៏ស្ដាប់ពាក្យរបស់អាចារ្យលកាសបៈឈ្មោះគុណៈនឹងហើយស្ដាប់អលិតតសនាបដីនឹងហើយគាត់យំមកប្របាទវិទេហังក៏សួរវិជិកៈថាមនីសម្លាញ់អ្នកយំដើម្បីអ្វីអ្នកបានឮឬបានឃើញអ្វីអ្នកដល់នៅទុក្ខវេទនាដោយម្ដេចចូលប្រាប់ឲ្យយើងដឹងផងវិជិកៈហ្នឹងថាខ្ញុំបានស្ដាប់ព្រះបន្ទូលណាខ្ញុំបានស្ដាប់នៅពាក្យរបស់អាចារ្យលកាសបៈនឹងសេនាបតីឈ្មោះអលិតៈណាហើយរលឹកបានជាតិនឹកឃើញជាតិមុននោះណាហើយគាត់បានក្រាបទូលព្រះរាជាថាបបិទ្ធមហារាជទុក្ខវេទនារបស់ទូលព្រះបង្គំជាខ្ញុំមិនមានទេតែសូមព្រះអង្គទ្រង់ព្រះសន្តាប់ចុះទូលព្រះបង្គំជាខ្ញុំរលឹកឃើញនៅសេចក្តីសុខរបស់ទូលព្រះបង្គំជាខ្ញុំក្នុងជាតិមុនណាការដែលបានកើតនៅក្នុងភាវៈជាសិទ្ធិជាអ្នកត្រេកអរនៅក្នុងគុណធម៌ក្នុងបរិយឈ្មោះសាកេតក៏ថាគាត់ពីជាតិមុនហ្នឹងកើតជាសិទ្ធិបានជាសិទ្ធិហើយត្រេកអរទៅនៅក្នុងគុណមានការធ្វើទានសម្បើមណាស់ក្នុងកំណើតជាសិទ្ធិហ្នឹងហើយគាត់ថាទូព្រះបង្គំជាខ្ញុំត្រូវពួកព្រាហ្មណ៍និងកហបតីសរសើរហើយថាជាអ្នកត្រេកអរក្នុងការចែករំលែកទានជាអ្នកមានការងារដ៏ស្អាតតែទូព្រះបង្គំជាខ្ញុំមិនហ៊ាននឹកនានៅអំពើអាក្រក់របស់ខ្លួនដែលបានធ្វើហើយទេបបពិតប្របាទវិទេហៈទូព្រះបង្គំជាខ្ញុំលុះចិត្តចាអត្តភាពនោះមកកើតនៅក្នុងកលនៃកំពធិស័យជាស្រីទូរគតនៅក្នុងក្រុងមិថិលានេះតាំងពីកើតមកទូព្រះបង្គំជាខ្ញុំទូរគតក្រៃលែងណាសំបីទូព្រះបង្គំជាខ្ញុំទូរគតយ៉ាងនេះក៏តាំងនៅក្នុងការប្រព្រឹត្តស្មើតែងឲ្យផាត់ពាក់កណ្ដាលដល់អ្នកត្រូវការតែងរក្សាអបោសុតអស់ថ្ងៃទី14និងថ្ងៃទី15សប្សបការទាំងមិនបៀតបៀនសត្វផងបានវាបង់ការលួចលាក់ផងក៏ថាអញ្ចឹងទោះបីថាខ្ញុំកើតនៅក្នុងកំណើតជាទាស័ករបស់គេក៏ដោយក៏នៅតែមានការឲ្យទានពីជាតិមុនជាសិទ្ធិឲ្យទានហើយឥឡូវហ្នឹងស្លាប់ពីសិទ្ធិមកកើតជាអ្នកក្រវិញឥឡូវហ្នឹងខ្ញុំខំឲ្យទានហើយរសារអបោសុតទៀតមិនបៀតបៀនសត្វទេមិនលួចទ្រព្យគេអំពើដែលសន្សំល្អហើយទាំងអស់នោះជារបស់ឥតផលដោយពិតទូព្រះបង្គំជាខ្ញុំសង្កល់ថាសិលនេះមិនមានប្រយោជន៍ទេដូចជាអលិតតសនាបដីពលហើយដែរគាត់ថាអញ្ចឹងពឹកវល់ពេលនេះណាណាគាត់ថាគាត់ពីជាតិមុនគាត់ជាសេដ្ឋីហើយខំធ្វើបន់ដែរហើយស្លាប់ទៅមកកើតជាអ្នកក្រអញ្ចឹងហើយអលិតតសនាបដីសម្លាប់គោសម្លាប់ក្របីសម្លាប់ជ្រូកសម្លាប់ប្រពែហើយមកកើតជាសេនាបដីអញ្ចឹងបានជាទូបង្គំយល់យំហ្នឹងណាហើយបានទៀតថាបានពោលទៀតថាដែលទូព្រះបង្គំជាខ្ញុំទទួលទុកទោសដោយជាស្ដែងនេះដោយអ្នកលេងដែលមិនមានសិល្បៈឬដោយជាអលិតតសនាបដីជាអ្នកលេងបាសការបានរៀនហើយក៏បានទទួលការឈ្នះថាអ្នកដែលបានមកកើតជាអ្នកមានជាសេដ្ឋីកហបតីអ្នកប្រកែ
មានសមត្ថភាពប្រកែហើយខ្ញុំនឹងអត់ប្រកែមកកែជាអ្នកក្រទូព្រះបង្គំមិនឃើញទ្វារសម្រាប់ទៅកាន់សុគតិសោះបបព្រះរាជាព្រោះហេតុនោះបានជាទូព្រះបង្គំជាខ្ញុំទួញយំព្រោះបានស្ដាប់ភាសិតនៃអចលកៈជាកសបកោតស្ដាប់ចឹងមកគាត់យំគាត់អចលគេថាទៀនមិនមានបុណ្យមិនមានបាបមិនមានហើយវាត្រូវគ្នានឹងឯងដឹងជាតិផងនោះហើយអាលិតសនាប្តីក៏ដឹងជាតិដែរនោះវាទៅទាំងអស់ណាហើយបើតាយ៉ាងហ្នឹងបើគ្មាននរណាបកស្រាយការពិតទេមិនយល់អក្រក់ទាំងអស់ទៅហើយណាបានហ្នឹងបរិជាពនាមអង្គតិបានព្រះសន្តាប់នៅពាក្យរបស់វិជិកៈហើយក៏ត្រង់ត្រាស់ថាមនីវិជិកៈទ្វារនៃសុគតិអត់មានទេទៅទៀតហ៎អ្នកចូលសង្ឃឹមការដល់ទៀងចុះបានលើថាសុខឬទុក្ខជារបស់ទៀងបានន័យថាអ្នកណាទុក្ខក៏ទុក្ខទៅអ្នកណាសុខក៏សុខទៅដែលពួកសត្វរមែងតែងតែបានសេចក្តីបរិសុទ្ធទោះសង្សារសង្សារៈនេះរបស់សត្វទាំងអស់រមែងមានអ្នកកុំប្រញាប់ចង់ឃើញពេកក្នុងការដែលមិនទាន់ដល់កំណត់នោះឡើយគាត់ថាអញ្ចឹងវិជាដាប់មកថាអ្នកកំទាន់ចង់បានបរិសុទ្ធទៀតតែដល់ពេលគង់ទៅបរិសុទ្ធឯងទេក្នុងការមុនយើងជាបុគ្គលល្អបានខ្វល់ខ្វាយខ្វល់ខ្វាយបំរើនៅពួកព្រាហ្មណ៍និងកហបតីការពៀនប្រដៅនៅវោហារវិជកិច្ចនឹងក៏សាបសូន្យចាក់សេចក្តីត្រេកអរក្នុងការមកគុណជាលំដាប់ថាពីមុនមកយើងរវល់ដល់ខ្វល់ខ្វាយជាមួយនឹងពួកព្រាហ្មណ៍កហបតីរវល់ដល់ក្នុងព្រះរាជកិច្ចអត់បានខ្វល់ខ្វាយចំពោះការមកគុណសោះថាអញ្ចឹងព្រះរាជាមានព្រះបន្ទូលអញ្ចឹងហើយត្រូវបោះបង់ចោលនៅព្រះរាជកិច្ចដើម្បីទៅបរិភោគការមកគុណសបាយអាក្អាយជាមួយនឹងការមកគុណនឹងទៅណាហើយព្រះរាជាក៏បានត្រង់ត្រាស់នឹងអចលកៈជាកសបៈគោថាបបិទ្ធលោកដ៏ចម្រើនណាប្រសិនបើមានការប្រជុំយើងនឹងមកជួបគ្នាម្ដងទៀតណាប៉ណ្ដឹងចោះចាំថ្ងៃក្រោយសូមមកជួបនឹងលោកម្ចាស់អចលកៈសបៈនឹងម្ដងទៀតហើយក៏បានលីអចលកៈសបៈនឹងត្រឡប់ទៅកាន់ព្រះចនិវេសវិញទៅណាទៅដល់ហ្នឹងប្រជុំអស់ពួកនិមលមន្ត្រីណាលំដាប់នោះលោករាជត្រីនឹងអស់ទៅប្របាទអង្គតិក៏ត្រង់ប្រជុំអស់ពួកអាមាត្រក្នុងទីជាទីបម្រើហើយបានត្រាស់តែតម្រាស់ដូច្នេះថាអាមាត្រទាំងឡាយចូលចាត់ចែងកាមទាំងឡាយក្នុងវិមានច័ន្ទរបស់យើងសពសពកាលនៃការសេចក្តីកំបាំងនិងសេចក្តីជាស្ដែងកើតឡើងហើយអាមាត្រណានិមួយកុំមករកយើងឡើយកុំមករំខានយើងចាត់ចែងការងារចុះយើងសប្បាយនៅក្នុងកាមគុណហើយអាមាត្រឈ្មោះវិជ័យមួយឈ្មោះសុនាមៈមួយអលិតៈ
លាតសនាប្តីមួយទាំង3នេះជាអ្នកឆ្លៀសវ័យក្នុងវោហាក្នុងពរិយាកិច្ចហើយចូលអង្គុយក្នុងទីជាទីវិនិច្ឆ័យសេចក្តីនេះចុះហើយព្រះបាទវិទេហង្គក៏បានត្រាស់តម្រាស់នេះហើយក៏សម្គាល់ថាកាមទាំងឡាយដល់ច្រើនក៏ឈប់ខ្វល់ខ្វាយនៅក្នុងកិច្ចការងារក្នុងពរិយាកិច្ចចំពោះពួកព្រាហ្មណ៍និងកហបតីដោយកិច្ចការណានេះមួយឈប់លះបង់ទៅហើយត្រឡប់ទៅវិញទៅទៅសុបាយរីករាយហ្នឹងទៅណាចំណែកបុត្រីរបស់ព្រះរាជាព្រះបាទអង្គតេឈ្មោះពនាមរុចាមានបំណងដើម្បីនឹងទៅគាល់ប្របីដាហើយពួកអ្នកអំរើប្រាប់មកថាប្របីដារបស់ពនាងមានមច្ឆាទិដ្ឋិហើយណាមានមច្ឆាទិដ្ឋិហើយព្រោះបានស្ដាប់ពាក្យរបស់អាចារ្យជាកាសបៈកោតនិងអលិតតសនាបតីឥឡូវនេះឈប់ខ្វល់ខ្វាយចំពោះពរិយាកិច្ចហើយសบายរីករាយនៅក្នុងការមកគុណហើយលែងមានសេចក្តីចេះឆ្លាទៀតហើយប្រាប់នាងរុចាហ្នឹងនាងរុចាកើតសង្វេគមិនក៏បបីដារបស់យើងមានទិដ្ឋិអក្រក់យ៉ាងហ្នឹងទោះតែសាបគប់នៅអាចារ្យលកាសបៈដែលជាអ្នកបណ្ឌិតហិរិនិងអោតបៈគាត់ថាតែយើងនឹងទៅដោះនៅទិដ្ឋិរបស់បិតាយើងហើយគេថាទៅឥឡូវអត់ទាន់សមគួរណាចាំដល់ថ្ងៃចិត្តសាបោសុតថ្ងៃ15កើតហ្នឹងសឹមទៅជួបបិតាណាដើម្បីនឹងទៅដោះទិដ្ឋិហ្នឹងកុំឲ្យបិតានឹងយល់ឃើញយ៉ាងហ្នឹងទៀតណាព្រោះរាល់កន្លះខែហ្នឹងគឺប្របីដាតែបកុលប្រាក់មកឲ្យបុតហ្នឹងទៅធ្វើទៀនទៅទៅរក្សាអបោសុតទៅហើយនាងរុចាពេញបតីចំពោះព្រះជាបាវិទេហៈណាស់ណាប្រទៀននៅប្រាក់រង្វាន់ហ្នឹងច្រើនទៀតចំអ្វីអ្វីគ្រប់យ៉ាងដើម្បីបុត្រីណាពេញបតីមែនតើហ្នឹងហើយបត្រីពនាងរុចាហ្នឹងមានបរិវារ500នាក់ហែហោមទៅណាមកណាហ្នឹងហើយព្រះជាបត្រីនៅក្មេងនៅលេងល្បែងជាក្មេងនៅឡើយទេប៉ុន្តែបញ្ញាឆ្លាតនៅក្នុងការដោះស្រាយនៅវាទៈរបស់អាចារ្យលកាសបៈនិងអលិតកសនាបតីហើយគិតថានឹងដល់ថ្ងៃ15កើតហ្នឹងណានៅនៅប្រមាណចិត្តកន្លះខែទៀតហ្នឹងគឺនឹងទៅជួបប្របីតាដើម្បីធ្វើទិដ្ឋិរបស់ប្របីតាហ្នឹងឲ្យដូរមកវិញណាហើយឥឡូវហ្នឹងវាអត់ទាន់ដល់ពេលគេថាទៅខុសពេលអញ្ចឹងចឹងចាំកាលខែទៀតទៅជួបប្របីតាណាចឹងញាតិញោមចាំកាលខែទៀតអញ្ចឹងហ្នឹង
ណាហ្នឹងហើយចាំថ្ងៃក្រោយណាយ៉ាងជួបមើលតែដោះស្រាយចេញឬមិនចេញតាមបញ្ញារបស់នាងហ្នឹងអញ្ចឹងសូមញាតិញោមទាំងអស់ឆ្លាតឆ្លាតនៅក្នុងសមាទិដ្ឋិកាយល់ត្រូវដើម្បីគិតផុតអំពីភាពវិនាសអន្តរាយសម្រាប់ជីវិតហ្នឹងអញ្ចឹងសូមអនុមោទនាទុក្ខបត្តាចណេនទុក្ខាបយាបត្តាចណេភយាសោកាបត្តាហន្តសំពេបេបាមេដោសន្តទាំងឡាយទាំងពួងដែលដល់ហើយនៃសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅដែរជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅរងសូមអនុមោទនាហ្នឹងឥឡូវណាចូលមករឿងនិរតិជាដកណានៅក្នុងសតន13ដកខតកនិកាយជាដកមហានិបាតណាក្នុងបិដកលេខ63ណាក្នុងជាដក1ឈ្មោះថាមហានិរតៈកសបជាដកណាដែលព្រះបរមពុទ្ធិស័ក្តិទាំងបានណាកើតជាព្រំណាកើតជាព្រំហើយមានអធិស្ឋានចង់ជួយអ្នកដតីនិយាយអំពីព្រះរាជាព្រះបាទអង្គតេព្រះរាជាព្រះបាទអង្គតេនៃការសែបគប់ចំពោះបាបមិត្តណែសែបគប់ចំពោះបាបមិត្តពិសេសដូចជាអលិតសនាបតីណែហើយនឹងអជាលកសបៈដែលដឹកនាំទិដ្ឋិរបស់ព្រះរាជានឹងឲ្យទៅជាមច្ឆាទិដ្ឋិណាអត់មានជឿចំពោះបាបនិងបុណ្យរហូតដល់រឿងហ្នឹងមិនស្ងាត់ណាក៏ដឹងដល់បុត្រីគឺព្រះនាងរុចាណាព្រះនាងរុចាឮដំណឹងចឹងសត្វបតីនឹកឃើញថាបិតាតែទៅសែបគប់ចំពោះបាបប្រមិតសែបគប់ចំពោះអ្នកដែលមិនមានហេរិអតបៈគឺអចលកាសបៈនឹងហើយដែរមិនមានហេរិអតបៈជាអ្នកបុអក្រាតកាយណាហើយសែបគប់ជាមួយនឹងអលិតសនាបតីទៅក៏ទៅជាមនុស្សមច្ឆាទិដ្ឋិណាមិនមានសទ្ធាចំពោះបាបនឹងបនឡើយព្រះនាងរុចាក៏បានដឹងដំណឹងចឹងគាត់ថានឹងទៅដោះនៅទិដ្ឋិរបស់ព្រះបិតាប៉ុន្តែថាដោយពេលវេលាមិនសមគួរក៏រងចាំដល់ថ្ងៃណាទី14ណាថ្ងៃទី14ចឹងទៅគាត់ថាថ្ងៃហ្នឹងទៅជួបព្រះបិតាទៅដើម្បីបានទ្រពណាព្រោះបបិតាហ្នឹងត្រូវប្រគល់ប្រាក់ឲ្យមក1000
ត្រូវថ្ងៃឧបោសថហ្នឹងគឺឲ្យបុត្រីហ្នឹងយកទៅធ្វើទានពេញកុសលទៅអញ្ចឹងក៏ដល់ថ្ងៃតាំងពីនោះមករហូតដល់ថ្ងៃរាត្រីទី14នោះនាងរាជកញ្ញារបស់ព្រះបាទវិទេហៈដែលព្រះនាមរុចាជាធីតាបង្ការជាទីស្រឡាញ់បានពោលចំពោះអ្នកបម្រើគឺមេនំនំនឹងថាណែម៉ែណែសូមម៉ែប្រដាប់ស្អាតស្អាងខ្ញុំទាំងពួកស្ត្រីជាសម្លាញ់របស់ខ្ញុំក៏ចូលប្រដាប់ស្អាតស្អាងដែរព្រោះថ្ងៃស្អែកនេះជាថ្ងៃទី15ជាថ្ងៃទឹកណែនាងសំដៅថាថ្ងៃសិលហ្នឹងគឺជាថ្ងៃទឹកណែខ្ញុំនឹងទៅកាន់សំណាក់ប្របីដាណែប្រាប់អ្នកម្រើមាននំនឹងណាឲ្យស្អាតស្អាងខ្លួនទាំងអ្នកម្រើទាំង500អ្នកហ្នឹងក៏ត្រូវស្អាតស្អាងខ្លួនដែរនឹងហើយស្ត្រីទាំងឡាយដែលបាននាំមកនៅផ្កាកំរងក្លំច័ន្ទកែមណីសាំងកែមុខដាដែលមានតម្លៃដ៏ច្រើននិងសម្ពុតណាអំពោណាសម្ពុតអំពោដែលមានពណ៌ក្រហមផ្សេងផ្សេងទៅថ្វាយព្រះនាងរុចានោះទៅដើម្បីព្រះនាងត្រួតត្រង់នៅរំលាកបំពែកហើយពួកស្ត្រីដ៏ច្រើនក៏បានចោមរោមព្រះរាជកញ្ញាព្រះនាងរុចានោះណាដែលមានសម្បល់ល្អរុងរឿងណាហើយក៏បានគង់នៅលើតាំងដែលជាវិការៈនៃមាសណាហើយគេក៏ដង្ហែនាងចូលទៅកាន់ប្រាសាទរបស់ប្របីតានាងរុចាដងការដែលបានស្អិតស្អាងដោយគ្រឿងអភរណៈទាំងពួងស្ថិតនៅក្នុងកណ្ដាលនៃពួកស្ត្រីជាសម្លាញ់ក៏បានចូលទៅកាន់វិមានច័ន្ទណាដូចជាផ្លេកបន្ទោលណាអាស្រ័យមេឃណាចូលទៅមានរស្មីរុងរឿងក្នុងកាលនោះលុះចូលទៅដល់ហើយក៏បានថ្វាយបង្គំព្រះបាទវិទេហៈដែលទ្រង់ត្រេកអរហើយហើយក៏បានយាងទៅគង់នៅលើតាំងដែលវិចិត្រដោយមាសក្នុងទីដ៏សមគួរព្រះបាទវិទេហៈក៏ត្រង់តតឃើញការប្រជុំមកនៅដូចជាទីប្រជុំនៃពួកស្ត្រីអប្សរណាស្ត្រីទេពអប្សរឃើញបុត្រដែលហែហមដោយពួកបរិវារទៅដូចជាការប្រជុំនៃពួកស្ត្រីអប្សរហើយក៏បានត្រាស់នៅព្រះតម្រាស់នេះនឹងនាងរុចាដែលស្ថិតនៅក្នុងកណ្ដាលនៃពួកស្ត្រីជាសម្លាញ់ថានាងត្រេកអរក្នុងប្រាសាទស្រះបោក្រណីខាងក្នុងដែរឬណាពួកជនបាននាំមកនៅបង្អែមានប្រការដ៏ច្រើនដល់នាងសពកាដែរឬនាងទាំងឡាយជាកុមារីបានក្រងកម្ដងផ្កាដ៏ច្រើនជាស្ត្រី
នៅលេងលបែងត្រេកអរដោយសេចក្តីសប្បាយបានធ្វើផ្ទះតូចតូចទាំងឡាយផ្សេងផ្សេងគ្នាខ្លះដែរឬណាសួរបត់ចឹងនៅលេងបិលុកបិលោលេងផ្ទះតូចតូចនឹងដែរទេហើយមួយទៀតនាងមានខ្វះខាតដោយវត្ថុអ្វីណាជនទាំងឡាយបានដល់មកយ៉ាងឆាប់ដល់នាងដែរទេមនានាងមានភ័ក្រផាត់លៀបល្អនាងចូលធ្វើតាមចិត្តចោះសំបីរបស់ស្មារតីប្រច័ណ្ឌក៏ឪពុកផ្ដល់ឲ្យនាងបានដែរណាស្រឡាញ់បុត្រណាណាថាណាបុត្រឯងចង់បានអីខ្វះខាតអីអ្នកទាំងឡាយគេយកនៅអ្វីអ្វីមកឆាប់រហ័សទេហ្នឹងប្រាប់ទៅបុត្រអញ្ចឹងនាងរុចាបានស្ដាប់នៅព្រះរាជអង្ការរបស់ព្រះបាទវិទេហៈហើយក៏បានទូតប្របីតាថាបបិទ្ធមហារាជរបស់ទាំងអស់នោះខ្ញុំម្ចាស់តែងបានក្នុងសំណាក់របស់ព្រះអង្គជាឥសរៈណាគឺបានខ្ញុំព្រះអង្គនៅជាមួយនឹងប្របីតាគឺបានអ្វីអ្វីគ្រប់យ៉ាងហើយស្អែកណាស្អែកជាថ្ងៃទី15ជាថ្ងៃទឹកណាសូមឲ្យពួកជននាំកហាបណៈ1000ដល់ខ្ញុំម្ចាស់ខ្ញុំម្ចាស់នឹងឲ្យទានចំពោះវិនិបកៈទាំងអស់តាមទំនងដែលខ្ញុំម្ចាស់ធ្លាប់បានធ្វើហើយធ្លាប់បានឲ្យហើយប្រាប់ប្របីតាអញ្ចឹងខ្ញុំម្ចាស់ថ្ងៃស្អែកថ្ងៃសិលណាថ្ងៃទឹកចឹងឲ្យគេនាំប្រាក់1000មកខ្ញុំម្ចាស់នឹងបានឲ្យទានដល់អ្នកដែលក្រីក្រលំបាកព្រះជាព្រះបាទអង្គតេងត្រង់ព្រះសន្តាប់ពាក្យរបស់នាងរុចាហើយក៏បានត្រាស់ថាទ្របដ៏ច្រើនឈ្មោះថានាងធ្វើឲ្យវិនាសហើយណាធ្វើឲ្យឥតប្រយោជន៍ធ្វើឲ្យទៅជាឥតផលហើយណាប្រាប់បុត្រចឹងថាទ្របជាច្រើននាងនឹងបានធ្វើឲ្យវិនាសហើយអត់មានប្រយោជន៍ទេអត់មានផលទេបុត្របានធ្វើឲ្យវិនាសហើយណាហើយនាងណានាងរក្សាឧបោសថមិនបរិភោគបាយទឹកជានិច្ចអញ្ចឹងឯបាយនិងទឹកដែលនាងមិនបរិភោគនោះជារបស់ទៀងណាបនមិនមានបុគ្គលដែលមិនបរិភោគណាដូចជាទាសៈឈ្មោះវិជិកៈបានស្ដាប់ភាសិតរបស់អចេលកៈជាកាសបៈគោក្នុងកាលនោះក៏ដកដង្ហើមចេញដល់ក្ដៅរឿយរឿយយំសម្រក់ទឹកភ្នែកមនានាងរុចានាងការរស់នៅដរាបណាកុំអត់បាយឡើយមនានាងដល់ចម្រើនបរិលោកមិនមានទេណាព្រោះហេតុអ្វីបានជានាងប្រឹងឲ្យលំបាកឥតប្រយោជន៍អញ្ចឹងណាប្រាប់បុតអញ្ចឹងណានាងខំអត់បាយខំរក្សាអបោសុទ្ធមិនបរិភោគបាយជានិច្ចឯបាយនិងទឹកដែលនាងមិនបរិភោគនោះជារបស់ទៀងណាបនមិនមានដល់បុគ្គលដែលមិនបរិភោគទេណាអ្នកណាមិនបរិភោគបុណ្យអត់មានទេអញ្ចឹងអ្នកមិនបរិភោគនឹងមិនមានបុណ្យទេណាប្រាប់បុត្រអញ្ចឹងហើយញាតិញោមខំប្រឹងអត់បាយមិនអត់បុណ្យហើយណាហើយព្រះជានឹងថាបុណ្យមិនមានដល់បុគ្គលដែលមិនបរិភោគទេណាហើយបានលើកអំពីវិជិកៈនោះស្ដាប់ភាសិតរបស់អចេលកសបៈហើយដកដង្ហើមមកក្ដៅក្ដៅយំសម្រក់ទឹកភ្នែកនាងនាងរុចានាងកាលនៅដរាបណាកុំអត់បាយឡើយមនានាងដល់ចម្រើនបរលោកអត់មានទេ
ព្រោះហេតុអ្វីក៏នាងប្រឹងអីលំបាកអញ្ចឹងអត់ប្រយោជន៍ទេណាណាប្រាបត់អញ្ចឹងនាងរុចាដែលមានសម្បល់ដ៏រុងរឿងបានស្ដាប់ព្រះបន្ទូលព្រះបាទវិទេហៈកាលដឹងធរខាងដើមនិងខាងចុងហើយទើបបានពោលពាក្យនេះនឹងប្របីដាថាពីដើមខ្ញុំម្ចាស់គ្រាន់តែលើណាពីដើមខ្ញុំម្ចាស់គ្រាន់តែលើថ្ងៃនេះរឿងនេះខ្ញុំម្ចាស់ឃើញជាក់ច្បាស់ហើយថាបុគ្គលណាសាបគប់នឹងជន់ពីលបុគ្គលនោះទៅជាបុគ្គលពីលដែរណាលៀងថាអញ្ចឹងហ่าពីដើមមកធ្លាប់តែលើគេថាអ្នកណាសាបគប់បុគ្គលពីលនឹងទៅជាពីលឥឡូវនេះខ្ញុំម្ចាស់ឃើញច្បាស់ណាស់ប្របីដាសែបគប់បុគ្គលពីលឥឡូវនេះប្របីដាទៅជាបុគ្គលពីលដែរណាធ្លាប់តែលឺគេថាមកលបលឺគេថាឥឡូវនេះថ្ងៃនេះខ្ញុំម្ចាស់ឃើញច្បាស់ហើយថាបុគ្គលណាសែបគប់បុគ្គលពីលបុគ្គលនោះនឹងទៅជាបុគ្គលពីលដែរត្បិតថាបុគ្គលវងវែងអាស្រ័យនឹងបុគ្គលវងវែងរមែងដល់នៅសេចក្តីវងវែងដល់លើសលប់ណាញាតិញោមគិតមើលអ្នកបងវែងហើយទៅពឹងអ្នកបងវែងគេទៅមិនទៅវាទៅទាំងអស់ហ្នឹងវាអត់មានណារកទីរកតំបន់ឃើញទេបើអ្នកបងវែងទៅពឹងអ្នកបងវែងអញ្ចឹងការបងវែងហ្នឹងវារឹតតែខ្លាំងឡើងថែមទៀតរំលែងចម្រើនលើសលប់ទៅទៀតអលិតសនាបដីនិងទាសៈឈ្មោះវិជកៈគួរបងវែងទៅចោះតែព្រះអង្គគុំបងវែងអីអលិតហ្នឹងបងវែងក៏បងវែងទៅវិជកៈនឹងវែងក៏វែងទៅព្រះអង្គក៏មកវែងជាមួយនឹងគេអីណាព្រោះវិជកៈក្តីអលិតតសនាបដីក្តីចាត់ទុកថាជាបុគ្គលវងវែងហើយព្រោះអត់មានបញ្ញាយល់ខុសឥឡូវពួកគាត់នឹងវងវែងទៅចោះរបៃដាក៏មកវែងអីហើយបានពោលទៀតថាបបិទ្ធព្រះសម្មតិទេពព្រះអង្គប្រកបដោយបញ្ញាជាអ្នកប្រាជ្ញឆ្លៀសក្នុងសេចក្តីចម្រើនហេតុអ្វីព្រះអង្គប្រហែលនឹងពួកជនពាលហើយលុះក្នុងទិដ្ឋិថោកទាបអញ្ចឹងណាព្រះអង្គពីមុនមកជាអ្នកប្រាជ្ញណាអ្នកមានបញ្ញាជាអ្នកឆ្លៀសក្នុងសេចក្តីចម្រើនប្រហែលនឹងព្រះអង្គដែរហើយប្រហែលនឹងព្រះអង្គដែរហេតុអ្វីក៏ព្រះអង្គនឹងជន់ពីលហ្នឹងលុះក្នុងទិដ្ឋិដ៏ថោកទាបអញ្ចឹងថាឲ្យបីដាធ្ងន់ធ្ងន់ណាប្រសិនបើសត្វបរិសុទ្ធដោយគន្លងនៃសង្សារៈបព្វជានៃអចេលកៈឈ្មោះគុណៈហ្នឹងក៏មិនប្រយោជន៍ដែរនាងថាប្រសិនបើអ្វីសត្វនៅក្នុងសង្សារវត្តហ្នឹងបរិសុទ្ធដោយគន្លងនៃសង្សារៈ84កាប់នឹងត្រូវបរិសុទ្ធដោយឯងអញ្ចឹងតពជារបស់អចេលកៈនឹងមិនអត់ប្រយោជន៍ដែរហើយអចេលកៈសបៈនឹងបូធ្វើអីមិនចាំបរិសុទ្ធឯងទៅមិនក៏មិនធ្វើបាបខ្លួនឯងរហូតដល់របួសស្រាតតមនេះតមនោះមិនបរិភោគអាហារអីជាដើមនឹងធ្វើលំបាកខ្លួនឯងអាំងភ្លើងអាំងអីណែហើយមកតស៊ូលំបាកអញ្ចឹងតែមានប្រយោជន៍អីបើសត្វទាំងឡាយគង់តែបរិសុទ្ធខ្លួនឯងអញ្ចឹងនោះអញ្ចឹងតបជានៃអចេលកៈឈ្មោះគុណៈហ្នឹងក៏មិនមានប្រយោជន៍ដែរអចេលកៈឈ្មោះគុណៈជាអ្នកវង្វេងដោយមោហៈដល់នៅភាពជាអ្នកអាក្រាតដូចជាសត្វកណ្ដូបទម្លាក់ខ្លួនទៅក្នុងកំពង់ភ្លើងដូច្នេះណាដែលភ្លើងកំពង់ឆេះអញ្ចឹង
ណាអាចិលកាសបៈហ្នឹងដូចជាសត្វកណ្ដូបដែលធ្លាក់ខ្លួនទៅក្នុងគំនោភ្លើងកំពុងឆេះអញ្ចឹងជនទាំងឡាយច្រើនអ្នកកាលមិនដឹងនៅអាចិលកៈឈ្មោះគុណទូមានហើយក្នុងកាលមុនថាសេចក្តីបរិសុទ្ធព្រោះសង្សារៈដូច្នេះក៏បដិសេធនៅកម្មចេញប្រយោជន៍ដែលជន់កាន់មិនល្អហើយក្នុងកាលមុនក៏ទៅជាថោកទាបក៏ទៅជាទោសដូចជាត្រីដែលរួចអំពីសន្ទូចបានដោយក្រណាអ្នកដែលវង្វេងការដែលបានស្ដាប់នៅពីរបស់អចេលកាសបៈហើយក៏រមែងវង្វេងបដិសេធនៅកាមចេញដូចជាសត្វត្រីដែលជាប់សន្ទូចហើយងាយណានឹងរឿងអំពីសន្ទូចបានរមែងនឹងដល់នៅសេចក្តីស្លាប់យ៉ាងណាអ្នកដែលបានសេពគប់ចំពោះអចេលកាសបៈដែលឈ្មោះគុណៈនឹងត្រូវវង្វេងព្រោះការបដិសេធចេញនៅកម្មប្រយោជន៍ដែលជន់កាន់មិនល្អហើយក្នុងការមុនក៏ទៅជាទោសបបិទ្ធមហារាជខ្ញុំម្ចាស់នឹងធ្វើឧបមាថ្វាយព្រះអង្គដើម្បីប្រយោជន៍ដល់ព្រះអង្គព្រោះថាបណ្ឌិតពួកខ្លះក្នុងលោកនេះរមែងដឹងសេចក្តីដោយសេចក្តីឧបមាបានទូករបស់ពួកឈ្មួញផ្ទុកភារៈធ្ងន់ហួសប្រមាណនាំទៅនៅភារៈធ្ងន់លើសលប់រមែងលិចក្នុងសមុទ្រយ៉ាងណានរជនការសន្សំបាបបន្តិចម្ដងបន្តិចម្ដងឈ្មោះថាជាអ្នកកាន់យកនៅភារៈដ៏លើសលប់រមែងលិចក្នុងនរកក៏យ៉ាងនោះដែរណាតែអញ្ចឹងអ្នកសន្សំបាបបន្តិចម្ដងវាច្រើនឡើងអញ្ចឹងរមែងលិចចុះទៅក្នុងនរកដូចជាទូកដែលផ្ទុកនៅទំនិញដែលច្រើនរមែងលិចចុះក្នុងកណ្ដាលសមុទ្រយ៉ាងណាយ៉ាងនោះដែរហ្នឹងអញ្ចឹងមានសេចក្តីឧបមាចំពោះបុគ្គលអ្នកសន្សំបាបរឿយអ្នកសន្សំបាបចិនិចប្រចាំថ្ងៃច្រើនឡើងរហូតដល់តថាបាបហ្នឹងមានកម្លាំងខ្លាំងដូចជាអ្នកបរិភោគទឹកស្វឹងអញ្ចឹងដំបូងតិចយូរទៅច្រើនឡើងរហូតដល់តែកើតជំងឺហើយអាចផ្ដាច់ទឹកស្វឹងបានហើយស្លាប់ទៅទាំងស្វឹងអញ្ចឹងទៅណាស្លាប់ទៅទាំងវង្វេងអញ្ចឹងទៅតែសង្សារវដ្ឋរបស់គាត់នឹងទៅយ៉ាងណាហើយនាងរុចាហ្នឹងក៏បានពោលទៀតថាបបិទ្ធព្រះអង្គម្ចាស់ជាម្ចាស់លើផែនដីភារៈដ៏ធ្ងន់របស់អាលិតៈសនាបតីមិនទាន់ពេញពីបនៅឡើយអាលិតៈសនាបតីទៅកាន់ទុគតិព្រោះបាបណាគាត់នៅតែសន្សំបាបនោះអាលិតៈសនាបតីនឹងត្រូវធ្លាក់ទៅក្នុងនរកដោយបាបដែលគាត់សម្លាប់សត្វពីមុនមកនោះហើយគាត់អត់ដឹងគាត់មិនទាន់ធ្លាក់នរកគាត់គិតតែនឹងសំបាបនឹងថែមទៀតនេះវាចម្រើនទៅដល់បាបទៀតបបិទ្ធព្រះអង្គជាម្ចាស់ផែនដីអាលិតៈសេនាបតីបានធ្វើបុណ្យហើយក្នុងកាលមុនបបិទ្ធព្រះអង្គជាសមតិទេពឯអាលិតៈសេនាបតីនោះបានសុខព្រោះអានិសង្ឃបុណ្យដែលគាត់បានធ្វើហើយក្នុងកាលមុននោះឯងណាអលិតៈសនាបតីដែលពីមុនមកធ្វើបាបសម្លាប់គោសម្លាប់កបីសម្លាប់ជៀនសម្លាប់ពពែហ្នឹងបាបហ្នឹងមិនទាន់ឲ្យផលទេប៉ុន្តែបុណ្យនោះបុណ្យដែលគាត់បានធ្វើហើយនោះធ្វើឲ្យអលិតៈសនាបតីហ្នឹងបានសុខព្រោះអានិសង្ឃដែលគាត់បានធ្វើហើយបានធ្វើបុណ្យទុកហើយក្នុងកាលមុន
បន់នោះរបស់គាត់អស់ហើយណាគាត់បានត្រេកអរក្នុងអកុសលកម្មលុះលះបង់នៅផ្លូវត្រង់ហើយដើរទៅទៅតាមផ្លូវវិជ្ជវិញណាពីមុនគាត់បានធ្វើបន់ណាគាត់បានធ្វើបន់ហើយណាប៉ុន្តែឥឡូវនេះគាត់បែរជាត្រេកអរនៅក្នុងអកុសលកម្មលះបង់ផ្លូវដ៏ល្អលះបង់ផ្លូវដ៏ត្រង់ហើយដើរទៅតាមផ្លូវដែលវិជ្ជទៅវិញកាយវត្ថុធ្ងន់ដែលគេដាក់ក្នុងមណ្ឌលនៃជីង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 ក៏បះឡើងកាយបភិរៈគេដកចេញហើយក្បាលជីងជីងក៏ងើបឡើងយ៉ាងណាមិញនរៈជនការសន្សំបុណ្យសំបីបន្តិចម្ដងបន្តិចម្ដងដូចជាទាស័កឈ្មោះវិជកៈការប្រាថ្នាឋានសួគ៌ត្រេកអរក្នុងកុសលកម្មមានផលល្អក៏យ៉ាងនោះដែរបាបណាដែលវិជកៈនោះបានធ្វើហើយទុកក្នុងកាមុនទាស័កឈ្មោះវិជកៈនោះឃើញទុកណាចំពោះខ្លួនក្នុងថ្ងៃនេះព្រោះគាត់បានធ្វើបាបក្នុងជាតិមុនបានជាគាត់ទទួលទុកនោះណាវិជកៈគាត់ធ្វើបន់ខំរក្សាសិលហ្នឹងត្រឹមត្រូវហើយប៉ុន្តែបាបដែលគាត់បានធ្វើហើយក្នុងកាមុននោះវានៅមានកម្លាំងណានៅមានឲ្យនៅមានការឲ្យផលដូចជាជីងជីងអញ្ចឹងណាជីងជីងបាបនិងជីងបន់អញ្ចឹងណាដាក់បាបមកវាកាន់តែធ្ងន់ទៅធ្ងន់ទៅហ្នឹងហើយបើដាក់បន់មកបន់ហ្នឹងក៏ធ្ងន់វិញអញ្ចឹងទៅហ្នឹងអញ្ចឹងវិជ្ជកៈហ្នឹងគាត់ធ្លាប់បានប្រព្រឹត្តល្អណាប៉ុន្តែដោយការជឿស្ដាប់តាមអចេលកសបៈនិងអលិយតសេនាបតីក៏ត្រូវលះបង់នៅប្រយោជន៍ដ៏ធំហើយប្រព្រឹត្តទៅក្នុងអំពើបាបផ្សេងផ្សេងវិញបាបដែលគាត់បានធ្វើហើយមានផលមកណាដែលគាត់បានធ្វើទុកហើយគាត់បានឃើញនៅទុកណាចំពោះខ្លួនឯងក្នុងថ្ងៃនេះព្រោះគាត់បានធ្វើបាបជាតិមុនអញ្ចឹងបានជាគាត់នឹងទទួលទុកនឹងណាបាបរបស់គាត់នោះអស់បានជាគាត់ត្រេកអរក្នុងវិន័យសូមព្រះអង្គកុំគប់រោគអចេលកៈឈ្មោះគុណៈជាកាសបៈកោតហើយមកកាន់ផ្លូវខុសឡើយណាសូមបបីដាកុំសែបគប់អចេលកៈឈ្មោះកាសឈ្មោះគុណៈនឹងទៀតណាព្រោះការសែបគប់នឹងអចេលកៈឈ្មោះគុណៈនោះរមែងធ្វើដំណើរទៅកាន់ផ្លូវខុសហើយព្រះអង្គនឹងហើយបាននាងរុចានឹងពូលទៀតថាបបិទ្ធព្រះរាជាបុគ្គលគប់រោគបុគ្គលណាណាជាសប្បុរសឬជាអសប្បុរសមានសិលឬមិនមានសិលរមែងលុះនៅអំណាចនៃបុគ្គលនោះនោះឯងណាបុគ្គលសែបគប់សប្បុរសក្តីអសប្បុរសក្តីមានសិលក្តីមិនមានសិលក្តីបុគ្គលនោះរមែងលុះអំណាចនៃបុគ្គលនោះនោះឯងណាគឺជាការប៉ិតណាស់ការដែលបុគ្គលលះសែបគប់ចំពោះបុគ្គលណារមែងនឹងទៅជាយ៉ាងនោះដូចជាប្របាកអង្គតេអញ្ចឹងណាការដើមឡើយសែបគប់ជាមួយនឹងបុត្រដែលជាកល្យាណមិត្តក៏ទៅជាមនុស្សល្អមានការឲ្យទានឲ្យបុត្រនឹងបានបំពេញនៅទានអញ្ចឹងទៅស្រាប់តែទៅសែបគប់ជាមួយនឹងអាចែលណាអាចែលកៈហ្នឹងហើយនឹងអលិយតសេនាបតីទៅជាមនុស្សវងវែងទៅជាមនុស្ស
ដែលជាអសប្បុរសណាជាអ្នកមិនមានសិលបុគ្គលធ្វើបុគ្គលបែបណាឲ្យជាមិត្តផងខ្សែគប់បុគ្គលបែបណាផងបុគ្គលនោះរមែងប្រកាសដូចជាបុគ្គលនោះដែរណាព្រោះថាការនៅរួមគ្នារមែងប្រកាសដូច្នោះណាយើងធ្វើបុគ្គលបែបណាខ្សែគប់បុគ្គលបែបណាយើងក៏ជាបុគ្គលបែបនោះដែរដូចជាយើងទៅខ្សែគប់ជាមួយអ្នកណាអញ្ចឹងវាទាន់តែមានធាតនឹងដូចគ្នាបានទៅខ្សែគប់នឹងត្រូវហើយបើមិនមានធាតដូចគ្នាទេវាលំបាកបន្តិចតម្រាំទៅត្រូវគ្នាអាចារ្យដែលកូនសិស្សពាល់ត្រូវហើយរមែងប្រឡាក់ដោយកូនសិស្សណាដែលមិនទាន់ប្រឡាក់ការកូនសិស្សពាល់ត្រូវអាចារ្យដតីរមែងប្រឡាក់ដោយព្រួយលៀបឆ្នាំពើប្រឡាក់បំពង់ពួនដូច្នោះអ្នកប្រាជ្ញមិនត្រូវមានសម្លាញ់ដល់លាមួកព្រោះខ្លាចអំពើការប្រឡាក់នឹងឯងអំពីការប្រឡាក់នឹងឯងឯងយើងខ្សែគប់បុគ្គលណាដូចជាប្រឡាក់ប្រឡោះជាមួយបុគ្គលនឹងអញ្ចឹងដូចជាបំពង់ព្រួយព្រួយលៀបដល់ឆ្នាំពើហើយការដែលដាក់ក្នុងព្រួយទៅដាក់ក្នុងបំពង់ព្រួយទៅរមែងប្រឡាក់យ៉ាងណាការដែលយើងខ្សែគប់ចំពោះបុគ្គលណារមែងប្រឡាក់ដូចជាបុគ្គលនឹងដែរបុគ្គលណាខ្ចប់ត្រីស្អុយដោយស្បូវភ្លៀងណាខ្ចប់ត្រីស្អុយដោយស្បូវភ្លៀងស្បូវភ្លៀងរបស់ជននោះទៅជាក្លិនស្អុយផ្សាយទៅយ៉ាងណាមិញការសែបគប់នឹងបុគ្គលពីកយ៉ាងនោះដែរណាស្បូវភ្លៀងយកទៅខ្ចប់ប្រហកវាស្អុយហើយណាទៅខ្ចប់នឹងរបស់មិនស្អាតត្រីស្អុយនឹងវាស្អុយហើយថ្ងៃបើយកទៅខ្ចប់នឹងរបស់ល្អវាទៅជារបស់ល្អរបស់ក្អូបណាជនណាខ្ចប់ក្លំគ្រឹស្ណាណាដោយស្លឹកឈើស្លឹកឈើរបស់ជននោះទៅជាមានក្លិនក្រអូបផ្សាយទៅយ៉ាងណាមិញការសែបបុគ្គលដែលជាអ្នកប្រាជ្ញក៏យ៉ាងនោះដែរណាស្លឹកឈើណាដែលយកទៅខ្ចប់នៅក្លំគ្រឹស្ណាអញ្ចឹងទៅក៏ទៅជាក្អូបផ្សាយទៅស្លឹកហ្នឹងក៏បានក្អូបដែរយ៉ាងណាបុគ្គលសែបគប់នៅអ្នកប្រាជ្ញសែបគប់នៅសប្បុរសក៏ទៅជាសប្បុរសក៏ទៅជាអ្នកប្រាជ្ញដូចជាយ៉ាងនោះដែរព្រោះហេតុនោះបណ្ឌិតការដឹងច្បាស់នៅភាពនៃបុគ្គលដែលប្រែប្រួលបានដូចជាកញ្ចប់នៃស្លឹកឈើមិនត្រូវសែបអសប្បុរសទេត្រូវសែបតែពួកសប្បុរសព្រោះថាពួកអសប្បុរសតែងនាំទៅកាន់នរកពួកសប្បុរសតែងទៅកាន់សុគតិនាងបានបញ្ជាក់អញ្ចឹងខ្ញុំម្ចាស់បានរលឹកឃើញនៅភាពនៃខ្លួនដែលអន្តូលទៅមកអស់7ជាតិមកហើយនិង7ជាតិទៀតការដែលខ្ញុំម្ចាស់នឹងសិតចាអត្តភាពនេះទៅក្នុងអនាគតនាងរុចារលឹកជាតិបាន14ជាតិនាងរលឹកបានអតីតជាកន្លងទៅនឹង7ជាតិហើយតទៅអនាគតនឹង7ជាតិទៀតចំណែកខាងវិជកៈនិងអលិតសនាបតីនឹងរលឹកបានតែមួយជាតិទេបើប្រើព្រះអង្គជាធំជាងជនក្នុងការមុនជាតិណារបស់ខ្ញុំម្ចាស់ជាគម្រប7ក្នុងជាតិនោះខ្ញុំម្ចាស់បានកើតជាកូនជាងមាសក្នុងរាជកហៈបរិយក្នុងដែនមគធៈបាបដ៏ច្រើនខ្ញុំម្ចាស់បានធ្វើហើយព្រោះអាស្រ័យស្រឡាញ់ដល់លាមកណាព្រោះការអាស្រ័យនឹងមិត្តភ័ក្តិនឹងញាតិមិត្តនឹងសម្លាញ់ដល់លាមកខ្ញុំម្ចាស់ទាំង2នាក់ក
ការបៀតបៀនប្រពន្ធនៃបុគ្គលដទៃប្រព្រឹត្តខ្លួនដូចជាមិនស្លាប់អញ្ចឹងនៅអំពើនោះបានគប់នៅដូចជាភ្លើងគប់នៅឆេះនៅក្នុងផេះដូច្នោះដែរណាដូចជាភ្លើងគប់ដែលកប់ទៅនៅក្នុងផេះអញ្ចឹងណាបបិទ្ធមហារាជតទៅខ្ញុំម្ចាស់បានកើតនៅក្នុងភូមិមួយឈ្មោះវង្សៈក្នុងកៅសំពីជាកូនប្រុសតែមួយមានគេធ្វើសក្ការៈបូជាជានិច្ចក្នុងត្រកូលសេដ្ឋីជាត្រកូលស្ដុកស្ដំសម្បូរមានទ្រព្យច្រើនដោយកម្មដតីក្នុងកាលនោះខ្ញុំម្ចាស់បានសែបគប់មិត្តសម្លាញ់អ្នកត្រេកអរក្នុងកុសលជាបណ្ឌិតអ្នកបរិបោដែលការចេះដឹងមិត្តនោះបានតម្កល់ខ្ញុំម្ចាស់ក្នុងអំពើជាប្រយោជន៍ខ្ញុំម្ចាស់បានដសារអបោសុតអស់រាត្រីទី14និងទី15ជាច្រើនកម្មនោះនៅកប់ក្នុងកំណប់ក្នុងទឹកណាបាបដែលនាងបានធ្វើហើយដូចជាភ្លើងនៅក្នុងផេះអញ្ចឹងចំណែកឯបនដែលបានធ្វើហើយកប់ទៅក្នុងទឹកដូចជាកប់ទៅក្នុងទឹកអញ្ចឹងនេះពជាតិមុនរាប់ពជាតិដែលនាងបានរៀបរាប់ចំពោះបាទអង្គតិទៅក្រោយទៅ7ជាទៀតនាងរុចាហ្នឹងជាបរិសុទ្ធតួអង្គព្រះអនន្តណាបានទៅសែបគប់បាបប្រមិតសែបគប់បាបប្រមិតហើយទៅសែបបន្ទូចំពោះភរិយារបស់អ្នកដតីណាឲ្យគេកម្បាក់លំបិនណាសែបគប់ប្រពន្ធរបស់អ្នកដតីហ្នឹងបៀតបៀនប្រពន្ធរបស់អ្នកដតីណាហើយក្រោយមកស្លាប់ពីនឹងទៅបាបនឹងវាមិនតាន់ឲ្យផលឯណាណាប្រពត្តខុសក្នុងការមេហើយនឹងបាបនឹងមិនតាន់ឲ្យផលឯណាដល់ស្លាប់ពីកូនជាងមាសនឹងទៅកើតជាកូនអ្នកស្រុកមួយនៅក្រុងកៅសំពីណាដែលជាអ្នកមានកូនប្រុសតែមួយគេធ្វើសក្ការៈក្នុងតកោសិទ្ធិជាតកោស្ដុកស្ដំសម្បូរតបសម្បត្តិច្រើនណាធ្វើបាបពីជាតិទី7នោះបាបនឹងអត់ទាន់ឲ្យផលទេបានមកកើតនៅជាតិទី6បន្ទាប់ពីនាងរុចាហ្នឹងកើតជាតកោសិទ្ធិទៀតប៉ុន្តែបានកើតក្នុងតកោសិទ្ធិហ្នឹងសំណាងបានទៅជួបមិត្តល្អមិត្តសប្បុរសគេណែនាំឲ្យធ្វើល្អហើយបានរក្សាដល់អបោសុតទៀតក្នុងថ្ងៃទី14និងទី15ដ៏ច្រើនហើយបាក់ហើយបន់ដែលបានរក្សាអបោសុតហ្នឹងអត់ទាន់ឲ្យផលដែរជាតិដែលនាងរក្សាអបោសុតក៏អត់ទាន់បន្ទាប់ពីនឹងមកក៏មិនទាន់ឲ្យផលចំណែកបាបដែលនាងបានធ្វើហើយក៏មិនទាន់ឲ្យផលនឹងហើយយាយអំពីបੰដាបាបកម្មទាំងឡាយមានបរតិរកកម្មណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងដែនមគធៈផលនៃបរតិរកកម្មនោះណាបរតិរកកម្មហ្នឹងគឺអំពើខុសឆ្គងឆ្គងចំពោះបុត្រភរិយារបស់អ្នកដតីណាផលនៃបរតិរកកម្មនោះផ្ដាល់ក្នុងកាលជាខាងក្រោយដោយបុគ្គលអ្នកបរិភោគភោជនដែលលាយដោយពឹសដកាចដូច្នោះដល់ជាតិទី3មានអីបាបដែលបានចាប់កូនគេចាប់ប្រពន្ធគេនឹងឲ្យផលម្ដងណាបនដែលនាងបានធ្វើរសាអបោសុតហ្នឹងមានតន់ឲ្យផលឯណាអត់តន់ឲ្យផលទេណាជាតិទី7ដែលតែរាប់ពីនាងថយក្រោយទៅហ្នឹងធ្វើបាបចាប់កូនគេប្រពន្ធគេដល់ទី6បាបហ្នឹងមានតន់ឲ្យផលឯណាអត់ទេណារាប់ថយក្រោយមកវិញនោះដល់មកទី5នេះរាប់ថយក្រោយទៅនេះ
បាបនឹងឲ្យផលម្ដងនោះមានពឹសដល់កាចដូចជាថ្នាំពឹសអញ្ចឹងបបិប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តចាក់ប្រកោសេដ្ឋីនោះក៏ឆេះនៅក្នុងរោរវៈនរៈឆេះក្នុងរោរវៈនរៈនឹងអស់កាលដែលយូរឆេះនៅក្នុងនរៈមានភ្លើងក្តៅមានផ្សែងដ៏ក្តៅនៅក្នុងនរៈនឹងឯងណាដោយកម្មរបស់ខ្លួនខ្ញុំម្ចាស់ការរលឹកឃើញទុកក្នុងនរៈនោះរមែងមិនបានសេចក្តីសុខឡើយនរៈអត់មានសេចក្តីសុខសំបីតែមួយវិនិតីទេមានសេចក្តីទុកនឹងរហូតក្នុងជីវិតក្នុងកំណើតរបស់នរៈនឹងខ្ញុំម្ចាស់ញ៉ាំងសេចក្តីទុកដ៏ច្រើនឲ្យអស់ទៅក្នុងរវៈនរៈនឹងឬក៏រូបៈនរៈនឹងអស់មួយអស់ពួកនៃឆ្នាំដ៏ច្រើនណាច្រើននៅក្នុងនរៈនឹងធ្លាក់នៅក្នុងនរៈដែលប្រព្រឹត្តខុសក្នុងកាមេនឹង8000ឆ្នាំនរៈមិនមែនតិចទេណាខ្ញុំម្ចាស់នឹងមានសេចក្តីទុកដ៏ច្រើនអស់កាលដ៏យូរក្នុងរោរវៈនរៈនោះអស់ពួកនៃឆ្នាំដ៏ច្រើនបន្ទាប់មកក៏បានមកកើតជាពពែហើយត្រូវគេគ្រាវអន្ទៈនៅក្នុងក្រុងភិននីកតៈអស់ពីស្លាប់ពីនរៈនឹងហើយសោយទុកក្នុងនរៈនឹងក្រៃលែងអស់ហើយមកកើតជាសត្វណាកើតជាសត្វពពែត្រូវគេគ្រាវទៀតណែនឹងបាបណាបាបនឹងមកអញ្ចឹងបនតានាងដែលសារអបោសុតនឹងមានតនឲ្យផលឯណាតែដែលនៅជាមនុស្សប្រុសនោះមានតនឲ្យផលឯណាប៉ុន្តែបាបដែលនាងបានធ្វើហើយក្នុងជាតិទី7នោះបានចេញមុខឲ្យផលមុនណាចេញមុខឲ្យផលខ្ញុំម្ចាស់បាននាំពួកកូនអាមាត្រដោយខ្នងផងដោយរត់ផងការឆេះក្នុងរោរូបៈនរៈជាដើមនោះជាផលកម្មគឺការគប់រកប្រពន្ធបុគ្គលដតីនៃខ្ញុំម្ចាស់នោះនឹងគឺជាបាបកម្មដែលបានធ្វើឲ្យព្រោះការគប់រកប្រពន្ធអ្នកដតីបបិប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនេះហើយក៏កើតជាសត្វស្វាក្នុងព្រៃធំខ្ញុំម្ចាស់នឹងត្រូវស្វាជាម្ចាស់ហោងជាស្វាជាសត្វដែលខ្នើខ្នងខំបដាច់ពូជចេញទៀតណាកើតជាស្វាហើយត្រូវគេមេស្វាធំហ្នឹងស្វាបាហ្នឹងខំបដាច់ពូជទៀតអត់ឲ្យមានពូជតទៅទៀតទេនេះជាផលកម្មគឺការគប់ដកប្រពន្ធនៃអ្នកដតីនៃខ្ញុំម្ចាស់នោះណាមកទៀតដបងគេជាឈូនជាងមាសទៅចាប់ប្រពន្ធគេបន្ទាប់មកជាកូនសិទ្ធិដែលសារអបោសតឃើញណាដល់ចប់អំពីនឹងធ្លាក់នរុអស់ចិត្តអស់ចង់មកកើតជាពពែគេក្រៀវទៀតហើយគេតឹមគេបរហូតមកជីវិតនឹងទៅហើយស្លាប់ពីពពែនឹងមកកើតជាស្វាកើតជាស្វានឹងត្រូវគេក្រៀវទៀតត្រូវគេកាត់ទៀតខំបដាច់ទៀតមកប្រព្រឹត្តវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនោះហើយក៏កើតជាស្វាក្នុងព្រៃណាត្រូវគេកាត់ពូជនេះជាផលកម្មព្រោះការគប់រកប្រពន្ធនៃអ្នកដតីនោះបើប្រព្រឹត្តវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនោះហើយបានមកកើតជាគោក្នុងដែនតិសន្ធៈមកកើតជាគោទៀតជាគោដល់ចម្រើនមានសន្ទុះលឿនតែត្រូវគេក្រៀវទៀត
ណាខ្ញុំម្ចាស់បានអោសរទេសអស់កាតយូនេះជាផលកម្មគឺការគប់រកប្រពន្ធអ្នកដតីញាតិញោមមើលគូឈ្មោះគឺគ្រាវអត់គ្រាវទាំងអស់ហ្នឹងបាបកម្មបាបកម្មធ្លាប់ប្រព្រឹត្តខុសក្នុងកាមេហ្នឹងតែជាគូហើយត្រូវគេគ្រាវដើម្បីគេប្រើគេទឹមឲ្យជីវិតគូហ្នឹងអត់មានបានអីទេណាដឹងហ្នឹងគឺជាទោសនៃការគប់រកប្រពន្ធអ្នកដតីជាផលកម្មដែលបានធ្វើហើយនៃនាងរុចាហ្នឹងហើយបានពោលទៀតថាបបិប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តជាអត្តភាពនោះហើយបានមកកើតក្នុងត្រកូលក្នុងដែនវច្ចីក្នុងភាពជាមនុស្សដែលគេបានដោយក្រតែមិនមែនជាស្ត្រីមិនមែនជាប្រុសខ្ទើយណាខ្ទើយម្ដងណានេះជាផលកម្មគឺការគប់រកប្រពន្ធបុគ្គលតីនៃខ្ញុំម្ចាស់នោះបន្តបន្តមកធ្លាក់នរោអស់ចិត្តមកកើតជាប្រពេគេគ្រាវកើតជាស្វាត្រូវគេខំបដាច់ពូជកើតជាគោត្រូវគេគ្រាវឥឡូវនេះមិនមែនកើតជាសត្វទេកើតជាមនុស្សដែលមនុស្សយើងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការបានអត្តភាពមកជាមនុស្សគឺជាការក្រប៉ុន្តែនាងរុចាក្នុងការនោះកើតមកជាមនុស្សដោយការក្រដែរប៉ុន្តែមិនមែនប្រុសមិនមែនស្រីនេះវាទៅជាមនុស្សខ្ទើយ៉ាងទៅណានេះគឺជាផលកម្មដែលនាងបានធ្វើហើយបបិប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនោះហើយបានកើតជាស្ត្រីអប្សរបានទៅកើតជាអប្សរវិញណាណាមានវណ្ណៈគួរប្រាថ្នាក្នុងនន្តវ័នឧសៀងក្នុងឋានតាវតੰងបនឲ្យវិញណាបានអត្តភាពជាស្ត្រីទៅវិញណាពីមុនជាប្រុសសោះណាឥឡូវនឹងបានទៅជាស្រីវិញប៉ុន្តែបានទៅកើក្នុងនន្តវ័នឧសៀងក្នុងឋានតាវតੰងមានសម្ពុទ្ធនិងគ្រឿងអភរណៈដល់វិចិត្រពៈកណ្ដុលជាវិការៈនៃកែមណីជាស្ត្រីឆ្លៀសក្នុងការរំនិងច្រៀងជាស្ត្រីបម្រើទេវរាជឈ្មោះសកៈណាអណ្ណំតើជាស្រីជាអ្នករំឲ្យសកៈមើលតើប៉ុន្តែបានទៅកាន់អត្តភាពជាទេវតាវិញនៅសោបោសត់នោះតែនាងបានធ្វើហើយបបិទ្ធព្រះបាទវិទេហៈខ្ញុំម្ចាស់ឋិតនៅក្នុងឋានតាវតੰងនោះរលឹកជាតិឃើញ7ជាតិខ្ញុំម្ចាស់នឹងទៅអនាគតនោះនាងអាចរលឹកឃើញទៅអនាគតនឹង7ជាតិទៀតហ្នឹងហើយសេចក្តីយ៉ាងណាចាំតស្អែកទៀតណាយ៉ាងសូមអនុមោទនាទុក្ខបត្តាចណិនតង្ខាបញ្ញាបត្តាចណិបញ្ញាសោកាបត្តាចនិសោកាពេបេបាណេដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសន្តនៅសេចក្តីឲ្យជាសាទបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យបានសេចក្តីសោកទៅហងទុះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោនោះដល់ខ្ញុំព្រះករុណាសូមអនុមោទនា
សាមញ្ញនឹងបានសម្ដែងនៅក្នុងប្រវត្តិរបស់នាងរុចាដែលបានរៀបរាប់ថ្លៃប្របីតាអំពីបុព្វកម្មរបស់ខ្លួនដែលបានធ្វើហើយក្នុង7ជាតិមុនបានធ្វើបរតិរកកម្មនៃការប្រព្រឹត្តខុសក្នុងកាមចំពោះភរិយាអ្នកដតីមានទោសត្រូវធ្លាក់ទៅនៅក្នុងនរោសោយទុកអស់ច្រើននៃឆ្នាំណាហើយបានមកកើតជាពពេត្រូវគេក្រៀវនៅអន្ទៈណាហើយបានស្លាប់ពីនឹងមកកើតជាស្វាត្រូវមេនឹងខំបដាច់នៅពូជទៀតណាហើយត្រូវទៅកើតជាមនុស្សខ្ទើយមិនមែនស្រីមិនមែនប្រុសភាពអត្តភាពបានមកជាមនុស្សនេះគឺបានមកដោយក្រហើយដល់តែបានមកជាមនុស្សហើយសតថាមនុស្សនឹងមិនមែនជាប្រុសមិនមែនជាស្រីតែវាភពយ៉ាងណាទៅហើយផុតពីមនុស្សតើយនឹងទៅក៏បានទៅទេវតាប៉ុន្តែជាស្រីជាស្រីអប្សរណានៅក្នុងឋានតាវតាំងនឹងនេះគឺជាការរៀបរាប់របស់នាងរុចាដែលជាតួអង្គព្រះអនន្តដែលព្រះអនន្តក្នុងកាលនោះកើតជាស្រីនឹងនាងបានរៀបរាប់ប្រាប់ប្របីតាច្រើនណានាងបានពោលថាបបិទ្ធព្រះបាទវិទេហៈខ្ញុំម្ចាំងឋិតនៅក្នុងឋានតាវតាំងនោះរលឹកឃើញជាតិ7ដែលខ្ញុំម្ចាស់នឹងទៅក្នុងអនាគតក្នុងអនាគតទៀតក៏នឹកឃើញទៀតកុសលណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងក្រុងកៅសំពីកុសលនោះតាមមកឲ្យផលណាពី6ជាតិមុនហ្នឹងនាងបានរសារបោសតណាបំពេញនៅកុសលធម៌ទាំងឡាយផ្សេងផ្សេងមានការធ្វើទានជាដើមហើយកុសលហ្នឹងតាមមកឲ្យផលខ្ញុំម្ចាស់ឈុតចាអត្តភាពជាទេពធីតានោះនឹងទូលនឹងអន្តោទៅហើយក្នុងទេវលោកនិងមនុស្សលោកបានធ្វើបុណ្យធ្វើបាបចំពោះភរិយារបស់អ្នកដតីអានឹងបាបនឹងអស់ហើយប៉ុន្តែវានៅមានបាបខ្លះគឺនៅតែភេទជាស្ត្រីអញ្ចឹងមិនតែបន់ដែលនាងបានធ្វើក្នុងការមុនដែរទៅឲ្យផល7ជាតិឲ្យទៅឲ្យផលណាហើយយើងពេលខ្លះយើងធ្វើបន់ចង់ឲ្យបានបន់ភ្លាមភ្លាមហើយនាងរុចានេះសារបោសត7ជាតិបានទៅឲ្យផលឥឡូវបា7ជាតិមុននោះឲ្យផលមុនឲ្យផល
ត្រូវរងទុកនៅក្នុងអបាយភូមិនឹងក្រៃលែងនឹងហើយឥឡូវហ្នឹងបន់ឲ្យផលម្ដងហើយនាងក៏ត្រូវអន្ទូលទៅនៅក្នុងភពនេះជាទេវតានិងមនុស្សបបិទ្ធមហារាជខ្ញុំម្ចាំងដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាក់ភៀបជាស្រីអស់កតិ6នេះណាគេបូជាប៉ុណ្ណឹងហើយបន់ជួយប៉ុណ្ណឹងហើយប៉ុន្តែនៅមិនផុតអំពីអត្តភាពជាមនុស្សស្រីទៀតបាបវិញនៅមានកម្លាំងចឹងទៅតកើតជាស្រីទៀតទៅណាបើប្រើព្រះសម្មតិទេក្នុងកតិជាគម្រប7ខ្ញុំម្ចាស់នឹងកើតជាទេវតាប្រុសវិញហើយនេះជាទេវបុត្រមានទឹកច្រើនដល់ឧត្តមក្នុងពួកទេវតាណា7ជាតិទៅមុខទៀតណាជាទី7នោះនាងនឹងបានទៅជាទេវបុត្រវិញហើយឃើញទេបាននាងពោលទៀតថានៅក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជាវៈជាស្វាមីខ្ញុំម្ចាស់នោះកំពុងទទួលក្រងផ្កាដើម្បីខ្ញុំម្ចាស់ណាតិចទៀតខ្ញុំម្ចាស់ត្រូវកាន់ទេវលោកវិញហើយស្វាមីរបស់ខ្ញុំម្ចាស់ហ្នឹងកំពុងតែរងចាំណាត្រឡប់ទៅវិញ16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះហាក់ដូចជាកាលទឹកនោះមួយរំពេចមួយយប់មួយថ្ងៃទឹកនោះជា100ឆ្នាំរបស់មនុស្សដែលតែ16ឆ្នាំខ្ញុំម្ចាស់បានកើតមកជាមនុស្សនេះ16ឆ្នាំហាក់បីដូចជាមួយរំពេចរបស់គេទេណាដែលរបស់ទេវតាទេមួយរំពេចទេព្រោះមួយយប់មួយថ្ងៃទឹកនោះវាស្មើនឹងមនុស្សយើងនឹង100ឆ្នាំណានាងប្រាប់អញ្ចឹងឥឡូវស្វាមីខ្ញុំម្ចាស់កំពុងរងចាំប្រមាណនៅជាមនុស្សនឹងប្រមាណឆ្នាំទៀតនឹងស្លាប់ទៅមួយផ្លែតនឹងគេអង្គុយចាំអាសបកណាកម្មទាំងឡាយរមែងអន្តោតាមអស់ជាតិជាអសង្ខេតដូច្នេះឯងត្បិតថាកម្មល្អក្តីលាមកក្តីមិនវិនាសទេនាងបជាអញ្ចឹងណាកម្មជាកុសលក្តីកម្មជាអកុសលក្តីគឺមិនវិនាសឡើយគឺនឹងឲ្យផលជាប្រកបដូចនាងបានរៀបរាប់អញ្ចឹងបាបធ្វើហើយអត់តន់ឲ្យផលបន់នៅមានចេះបានធ្វើបន់ទៀតហើយបានធ្វើបន់ហើយបន់នឹងមិនតន់ឲ្យផលបាបនឹងឲ្យផលមុនត្រូវលាក់ទៅក្នុងនរកទៅណាហើយក្រោយមកអស់បាបទៅបានមកកើតជាមនុស្សមានបន់មានយុសមានសេរីវិញឃើញទេបាប
នឹងបនមិនវិនាសទេនិយាយបញ្ជាក់អញ្ចឹងណាដែលថាកម្មទាំងឡាយរមែកអន្តរទៅតាមអស់ជាតិជាច្រើននៅសង្ខាយដូច្នេះឯងច្រើននៅសង្ខាយបាបនឹងបននឹងហើយព្រោះថាកម្មល្អក្តីកម្មលាមកក្តីមិនវិនាសទេហើយនេះបានផ្ដាំចែកណាថាប្រុសណាប្រាថ្នាឲ្យបានភេទជាប្រុសរាល់រាល់ជាតិត្រូវវាប្រពន្ធបកុលតៃឃើញណាមានបញ្ជាក់មកអញ្ចឹងណាថាប្រុសណាប្រាថ្នាឲ្យបានភេទជាប្រុសរាល់រាល់ជាតិត្រូវវាចាក់ប្រពន្ធរបស់គេវាចាក់ប្រពន្ធអ្នកតៃដូចជាបកុលអ្នកមានជើងលៀងហើយវាបងនៅភូដូច្នោះអ្នកដែលមានជើងលៀងស្អាតមិនចង់ទៅជាន់ភូយ៉ាងណាបកលអ្នកប្រាថ្នាអត្តភាពជាបុរសរាល់រាល់ជាតិត្រូវតែវាចាក់ប្រពន្ធគេកូនអ្នកដតីដឹងចឹងហើយនាងផ្ដាំទៀតថាស្ត្រីណាប្រាថ្នាឲ្យបានជាប្រុសរាល់រាល់ជាតិអ្នកញាតិញោមណាចង់បានជាប្រុសរាល់រាល់ជាតិណាត្រូវគោរពប្តីដូចជាពួកស្រីអប្សរជាអ្នកបម្រើគោរពព្រះអង្គដូច្នោះឡើងគោរពទៅបំពេញតួនាទីជាភរិយាទៅណារឿងប្តីមិនល្អអាហ្នឹងជារឿងរបស់ប្តីហ្នឹងទៅប៉ុន្តែយើងបំពេញតួនាទីជាភរិយាល្អហើយចាក់ពីអត្តភាពហ្នឹងទៅរមែងទៅកាន់អត្តភាពជាប្រុសវិញញាតិញោមកុំអស់សង្ឃឹមអីណាណាចង់បានជាប្រុសចង់ឲ្យបានបួសអានឹងគឺប្រពត្តល្អណាស្ត្រីណាដែលប្រាថ្នាឲ្យបានភេទជាប្រុសរស់រាល់ជាតិត្រូវគោរពប្តីដូចជាពួកស្ត្រីអប្សរបម្រើគោរពប្រអិនដូច្នោះណាបុគ្គលណាចង់បានភោគៈជាតិបយុអាយុជាតិបណាយុនិងសេចក្តីសុខជាតិបត្រូវវាបងអំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌បីយ៉ាងណាតែសម្ដែងមកហ្នឹងជាការប៉ັດណាមិនមែនក្រំតែថាទេណាបុគ្គលណាចង់បានភោគៈចិត្តបអាយុយុះនឹងសេចក្តីសុខចិត្តនឹងត្រូវតែវាបងអំពើបាបទាំងឡាយហើយប្រព្រឹត្តនៅសុចរិតបីយ៉ាងណាកាយសុចរិតវាចិត្តសុចរិតនិងមโนសុចរិតនៅវាចាកការសម្លាប់សត្វលួចត្រប់គេប្រព្រឹត្តខុសក្នុងកាមេនឹងវាចានិយាយកុហកនិយាយញុះញង់និយាយជេរអ្នកដតីគោះបោះបោកនឹងនិយាយពីអត្ថប្រយោជន៍នឹងវាចាដែរកំដុំគុំគួនចំណងចង់បានហើយនឹងមិឆាទតិវាចានៅអកុសលទាំងអស់នឹងហើយរមែងបាននៅភោគៈចិត្តបអាយុយុះនិងសេចក្តីសុខចិត្តណាហើយនឹងវាចាបាបទាំងឡាយផ្សេងផ្សេងណាស្ត្រីក្តីបុរសក្តីជាអ្នកមិនធ្វើប្រហែសដោយកាយវាចាចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាឈ្មោះថាកើតមកដើម្បីប្រយោជន៍របស់ខ្លួនណាកើតមកដើម្បីប្រយោជន៍ខ្លួនឯងប្រព្រឹត្តធ្វើនៅអំពើកុសលណាណាទង្វើណាណាដើម្បីខ្លួនឯងដូច្នេះអ្នកដែលចង់ធ្វើប្រយោជន៍ឲ្យខ្លួនឯងនេះ
ស្ត្រីក៏ដោយបុរសក៏ដោយដែលជាអ្នកមិនធ្វេសប្រហែសដោយកាយវាចានិងចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាណាពិចារណាត្រេះរិះដោយកុសលមានយោនិសោមនសិកាការធ្វើទុកក្នុងចិត្តដោយប្រប័យដោយបញ្ញាឈ្មោះថាអ្នកនោះបានកើតមកដើម្បីប្រយោជន៍របស់ខ្លួននឹងចឹងល្អណាស់ពាក្យរបស់នាងរុចាពោលមកដើម្បីណាឲ្យយើងនឹងប្រព្រឹត្តបរិបត្តិទៅដើម្បីបាននៅសេចក្តីសុខហើយនាងបានពោលទៀតថាពួកមនុស្សណានិមួយណាពួកមនុស្សណានិមួយក្នុងជីវលោកជាអ្នកមានយោមានភោគៈបរិបូរទាំងអស់ពួកមនុស្សទាំងនោះបានសន្សំកម្មល្អហើយក្នុងកាលមុនដោយឥតសង្ស័យសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មជារបស់ខ្លួនអ្នកដែលបានរស់នៅក្នុងជីវលោកនេះរស់នៅក្នុងអត្តភាពជាមនុស្សនេះហើយជាអ្នកមានយោមានភោគៈបរិបូរមានភោគៈបរិបូរហ្នឹងណាណាគឺមនុស្សទាំងនោះបានធ្វើកម្មល្អហើយក្នុងកាលមុនអត់មានសង្ស័យឡើយនឹងនាងបានប្រាប់មកអញ្ចឹងណានឹងនាងរុចានឹងបានពោលអញ្ចឹងថាអ្នកដែលបានកើតមកជាមនុស្សនេះក្នុងអត្តភាពដែលមានយោមានភោគៈបរិបូរទាំងអស់នេះណាបានមកដែលបានសន្សំកម្មល្អហើយមិនមែនបានមកដោយអំពើកម្មជាអាក្រក់ទេគឺបានមកដោយការសន្សំកម្មជាល្អណាកម្មល្អអត់មានសង្ស័យនាងបញ្ជាក់ថាអត់មានសង្ស័យទេណាមិនមែនអត្តភាពជាមនុស្សនេះមានទ្រព្យសម្បត្តិនេះដោយចៃដន្យឬដោយប្រការណាណាគឺមិនមែនទេគឺដោយអំណាចនៃកម្មដែលបានសន្សំល្អហើយណាហើយនាងបញ្ជាក់ថាសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មជារបស់ខ្លួនកម្មជាកុសលក្តីកម្មជាអកុសលក្តីនឹងសុទ្ធតែមានកម្មជារបស់ខ្លួនមកជានិច្ចអញ្ចឹងហើយបានពោលចំពោះបៃតាថាបោប្រព្រះសម្មតិទេសូមព្រះអង្គទ្រង់ត្រេះរិះរឿយរឿយដោយព្រះអង្គឯងចុះបោប្រព្រះអង្គជាធំជាងជនស្ត្រីទាំងឡាយណារបស់ព្រះអង្គប្រកបស្មើដោយស្រីអប្សរមានខ្លួនប្រដាប់ហើយបិទបាំងដោយបណ្ដាញមាសតើស្ត្រីទាំងនេះរបស់ព្រះអង្គមានអ្វីជាហេតុតែបានមកដែលស្ត្រីស្អាតនឹងបានមកដោយអំណាចអីណាព្រះរាជនាងរុចានឹងព្រះរាជកញ្ញាព្រះនាមរុចានឹងញ៉ាំងព្រះបាទអង្គតិដែលជាប្របីតានឹងឲ្យត្រេកអរយ៉ាងនេះហើយនាងជាអ្នកមាននៅវត្តល្អបានប្រាប់ផ្លូវសុគតិដល់ប្របីតាដោយបុគ្គលប្រាប់ផ្លូវដល់មនុស្សវងវែងហើយនាងបានសម្ដែងនៅសុចរិតធម៌ហ្នឹងសម្ដែងរៀបរាប់មកតាំងពីម្សិលមិញមកហ្នឹងហើយសម្ដែងប៉ុណ្ណឹងហើយនៅតែមិនអាចបង្វែរនៅទឹកភេរបស់អបិដាបានណាចាប់ប្រកាន់មមហួងហែងមមគូជឿអាចែលកៈឈ្មោះគុណៈ
និងអលិតសនាបតីបានជឿទៅហើយអញ្ចឹងទៅវាមិនអាចដូរទិដ្ឋិបានណាអញ្ចឹងទៅបាននាងហ្នឹងក៏ប្រកាសដល់ទេវតាណានឹកថាអត់មានអីណាមកជួយបានវានឹកឃើញដល់ពួកអមនុស្សពួកទេវតាពួកព្រមណាណាដែលអាចមកជួយបីតាខ្ញុំបានប្រកាសបួងសួងដល់ទេវតាសុំទេវតាហ្នឹងមកជួយមកជួយដើម្បីដោះនៅទឹកថែរបស់បីតាបីតានាងរុចានិយាយប៉ុណ្ណឹងនៅតែមិនអាចដូរនៅទឹកថែបាននៅក្នុងការនោះណាเนรตะพรหมเนรตะพรหมนั้นคือជាព្រះបរមពោធិសត្វបានជ្រាបសេចក្តីនឹងព្រោះเนรตะพรหมនឹងចូលចិត្តមានអធិស្ស្រ័យនឹងចង់ជួយអ្នកដតីចង់ដូរនៅទិដ្ឋិរបស់អ្នកដតីនឹងឲ្យទៅជាសមាទិដ្ឋិជីជាមសម្បីថាបានទៅកើតជាព្រំហើយក៏ដោយក៏នៅតែចង់ជាយាមកជួយអ្នកដតីអញ្ចឹងឯដល់តែបានជ្រាបរឿងហ្នឹងបានគិតថាយើងនឹងទៅជួយនាងរុចាដើម្បីដោះនៅទឹកថេរបស់ព្រះរាជាព្រះបាទអង្គតេហើយគិតថាតែយើងគួរទៅអត្តភាពយ៉ាងណាណោះបើថាទៅជាមនុស្សសាមញ្ញធម្មតាប្រហែលជាគេมันសូវជាគោរពទេអញ្ចឹងមានតែនិមិត្តជាបព្វជិតព្រោះបព្វជិតគេតែងតែគោរពគេតែងតែពោលវាចាដល់ពីរោះតែងឲ្យនៅសេចក្តីគោរពចំពោះបព្វជិតហើយក៏បាននិមិត្តខ្លួនធ្វើជាអីសីតាបោះមកណាចុះមកនៅនឹងមុខប្រាសាទព្រះរាជាវិមានច័ន្ទរបស់ព្រះរាជាណោះហើយក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគ្រានោះនិរតៈព្រំមកពីព្រំមលោកមកកាន់កន្លងជារបស់មនុស្សប្រមើមើលនៅចម្ពូទ្វីបក៏បានឃើញព្រះបាទអង្គតេណាលំដាប់នោះនិរតៈព្រំក៏ឋិតនៅឯដល់អាកាសក្នុងប្រាសាទខាងមុខនៃព្រះបាទវិទេហៈនាងរុចាបានឃើញនិរតៈព្រំនោះហើយដែលបានមកដល់ហើយក៏បានថ្វាយបង្គំនិរតៈព្រំដែលតំណែងខ្លួនជាឥសីណាដែលបាននិមិត្តខ្លួនធ្វើជាឥសីហ្នឹងថ្វាយបង្គំហើយពេលនោះព្រះរាជាភ័យស្អីចេះហោះមកណាជាអ្វីបានក្នុងការនោះព្រះរាជាក៏មានប្រតិតកស្លុតក៏ចុះអំពីអាសនៈហើយក៏សាកសួរនិរតៈព្រំហើយក៏បានត្រាស់នៅបន្ទូលដូចនេះថាលោកមានវណ្ណៈដូចជាទេវតាញ៉ាំងទឹះទាំងអស់ឲ្យភ្លឺដូចជាប្រច័ណ្ឌតើទើបនឹងមកអំពីទីណាយើងសួរហើយលោកចូលប្រាប់នាមនឹងកូតមនុស្សទាំងឡាយក្នុងមនុស្សលោកតើគេស្គាល់ដោយម្ដេចបានណាសួរព្រះបរមពោធិសត្វណាបាន
ព្រះបរមពុរស័ក្តិនិរតៈព្រមនឹងបានពោថាអាត្មាភាពទើបនឹងមកអំពីទេវលោកក្នុងកាយឥឡូវនេះបានញ៉ាំងទឹះទាំងពួងទាំងអស់ឲ្យភ្លឺដូចជាប្រចាំអាត្មាភាពដែលព្រះអង្គសួរហើយនឹងទូនាមនឹងកោថាមនុស្សទាំងឡាយស្គាល់អាត្មាភាពថាឈ្មោះនិរតៈជាកាសបៈកោតណែជាកាសបៈកោតដែលគេធ្លាប់ស្គាល់មកពីមុនហ្នឹងណែបានព្រះជាពោលទៅទៀតថាសន្តានរបស់លោកប្រកបយ៉ាងណាផងលោកកំពុងដើរក្តីកំពុងឈរក្តីឯដកអាកាសផងនេះមានសភាពជាអស្ចារ្យបបិទ្ធនិរតៈខ្ញុំសួរសេចក្តីនេះនឹងលោកតើរិទ្ធរបស់លោកនេះបានដោយហេតុអ្វីបានមានរិទ្ធមានអានុភាពយ៉ាងនេះទាំងដេកដើរឈរនៅលើអាកាសអញ្ចឹងតើសភាពអស្ចារ្យយ៉ាងនេះបានដោយសារអ្វីបាននិរតៈព្រមនឹងថាសច្ចៈមួយធម៌មួយតមៈមួយចក្យមួយគុណធម៌នេះអាត្មាភាពបានសាងមកហើយអំពីជាតិមុនអាត្មាភាពមានសន្ទុះចិត្តទៅតាមតថ្នាបានព្រោះធម៌ដែលអាត្មាភាពសែបល្អហើយទាំងនោះឯងណាព្រោះអំណាចនៃធម៌ដែលបានសែបល្អហើយសច្ចៈណាគឺពិតទៀងត្រង់ណាមានការប្រព្រឹត្តអនុវត្តសម្រាប់ខ្លួនឯងនឹងឲ្យស្ថិតនៅក្នុងភាពសច្ចៈដែលមានធម៌គឺសុចរិតធម៌ប្រព្រឹត្តធម៌តមៈគឺការទូមានខ្លួនណាអប់រំបឹកហាត់ទូមានខ្លួនចក្យមានការលះបង់នៅការជាប់ជំពាក់ជាធម៌ទាំងអស់ហ្នឹងគុណធម៌ទាំងអស់ហ្នឹងអាត្មាភាពបានសាងល្អហើយអំពីជាតិមុនអាត្មាភាពមានសន្ទុះចិត្តប្រព្រឹត្តទៅតាមបានព្រោះថាធម៌ដែលអាត្មាភាពល្អបានសាងល្អហើយសម្រាប់នៅសភាពអស្ចារ្យយ៉ាងនេះគឺបាននៅរទ្ធានុភាពខ្លាំងក្លាយ៉ាងនេះព្រោះបានប្រព្រឹត្តធម៌ហើយមាននៅសច្ចៈមាននៅធម៌មាននៅតមៈការទូមៀងខ្លួនមានអច្ឆកៈការលះបង់ការជាប់ពពកចំពោះសត្វទាំងសង្ខារណាចំពោះទ្រព្យសម្បត្តិណាណាលះបង់ណាទៅបួសណាទៅបួសជាតបោរិស័យទៅចម្រើននៅឈានចម្រើននៅអភិញ្ញាក៏បានឈានមិនសាបសងក៏បានទៅកាន់ព្រហ្មលោកណាបានដោយសារធម៌ទេតើណាគឺការប្រព្រឹត្តធម៌មានសច្ចៈធម៌ដូចយើងតែងតែពោលមកថាអ្នកសច្ចំណាណាគឺជាអ្នកប្រព្រឹត្តធម៌មានភាពទៀងត្រង់ណាបោះជាតបោះឫស្សីឲ្យមានសច្ចៈធម៌ប្រព្រឹត្តទៅនៅក្នុងសន្តានចិត្តទៀតមានភាពស្មោះត្រង់ប្រកបជាណាដូចជាព្រះបរមពុរស័ក្តិព្រះអង្គពោលយ៉ាងណាព្រះអង្គសន្យាយ៉ាងណាគឺត្រូវតែធ្វើឲ្យបានយ៉ាងនោះនេះគឺជាសច្ចភាពរបស់ព្រះបរមពុរស័ក្តិនឹងហើយនៅធម៌គឺសច្ចរិតធម៌ហ្នឹងបានប្រព្រឹត្តល្អហើយនឹងកុសលធម៌ទាំងឡាយផ្សេងផ្សេងហ្នឹងបានប្រព្រឹត្តល្អហើយហើយព្រះរាជាសួរទៀតណា
អ្នកថាឥឡូវនេះលោកប្រាប់ការសម្រេចនៃបុណ្យជាអស្ចារ្យហើយបបិទ្ធនិរតៈប្រសិនបើលោកប្រសិនបើជាលោកពោយ៉ាងនេះមែនខ្ញុំសូមសួរសេចក្តីនេះនឹងលោកទៀតបើខ្ញុំសួរហើយណាលោកសូមឆ្លើយឲ្យប្រប្រែងចោះពោលថាធ្វើល្អហ្នឹងធ្វើបុណ្យហ្នឹងប្រព្រឹត្តធម៌ហ្នឹងបានទៅកាន់អត្តភាពជាទេវតាជាព្រហ្មអញ្ចឹងមានភាពអស្ចារ្យយ៉ាងហ្នឹងឥឡូវសូមសួរនឹងលោកទៀតចាំឆ្លើយមកនេះតែព្រមព្រះបរមពុរិស័នបានពោលតបថាបបិទ្ធបរិជាជាភូមិបាលព្រះអង្គធ្វើសេចក្តីសង្ស័យណាសូមត្រង់សួរអាត្មាភាពចុះអាត្មាភាពជាប្រយោជន៍របស់ព្រះអង្គហើយអាត្មាភាពនឹងញ៉ាំងព្រះអង្គឲ្យដល់នៅភាពជាអ្នកដែលមានសេចក្តីសង្ស័យដោយន័យដោយញៀននិងដោយហេតុទាំងឡាយអាត្មាភាពមកហ្នឹងដើម្បីដោះនៅសេចក្តីសង្ស័យរបស់មហាបពិតឯតើអាត្មាភាពមកនេះគឺមកដើម្បីជាប្រយោជន៍ដល់ព្រះអង្គហើយអញ្ចឹងព្រះអង្គញ៉ាំងព្រះអង្គឯងនឹងឲ្យដល់នៅភាពជាអ្នកមិនមានសេចក្តីសង្ស័យតែការងើយឆ្ងល់អវយវៈណាណាសាកសួរចំពោះអាត្មាភាពចោះដោយន័យក្តីដោយញៀនក្តីដែលហេតុណាក្តីណាសូមសាកសួរមកចោះបានព្រះជាថាបបិទ្ធនិរតៈខ្ញុំសូមសួរសេចក្តីនេះនឹងលោកបបិទ្ធនិរតៈខ្ញុំសួរហើយលោកកំពូលមុសាវាតឡើយនរជនបានសួរថាទេវតាមានឬមេដាបិតាមានឬបរលោកមានឬសួរអញ្ចឹងហើយទេវតាកំពុងតែនៅមុខហើយហ្នឹងសួរទេវតាមានឬមេដាបិតាហ្នឹងមានឬហើយបរលោកហ្នឹងមានដែរឬតាមនិរតៈព្រមនឹងពោថានរជនបានពោថាទេវតាមានមេដាបិតាមានប្រលោកមានពួកជនជាអ្នកជាប់ក្នុងកាមជាអ្នកបង្វេងប្រកបដោយមោហៈរមែងមិនបានដឹងនៅប្រលោកឡើយឃើញទេព្រមតាមពិតទេវតាមានតើមេដាបិតានឹងមានគុណពិតប្រកបមែនប្រលោកនឹងមានមែនដោយសេចក្តីថាអ្នកណាបានធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នេះថាប្រលោកមានណាអ្នកណាដែលប្រព្រឹត្តអំពើជាបុណ្យជាកុសលរមែងបានសេចក្តីសុខអ្នកដែលធ្វើអំពើបាបរមែងបាននៅសេចក្តីទុក្ខហ្នឹងគឺបរលោកមានចំណែកឯបុគ្គលដែលជាប់ជំពាក់នៅក្នុងកាមនោះវង្វេងទៅនៅក្នុងកាមនោះជាអ្នកប្រកបដោយមោហៈរមែងមិនបានដឹងនៅបរលោកឡើយបញ្ជាក់មកអញ្ចឹងនេះរតៈព្រំបានបញ្ជាក់ឲ្យបរិជានឹងបានដឹងចំពោះអ្នកដែលវង្វេងជាប់ជំពាក់ទៅនៅក្នុងរូបសម្លេងក្លិនរូបផតាពៈឯទាំងអស់ហ្នឹងអត់បានដឹងអំពីបរលោកថាមាននោះទេព្រោះខ្លួនឯងហ្នឹងត្រូវតែធ្វើបាបបៀតបៀនអ្នកដទៃទៅធ្វើឲ្យគេកើតទុក្ខធ្វើឲ្យគេលំបាកចិត្តអាហ្នឹងព្រោះតែកាមហ្នឹងទ្របសង្កត់ចិត្តហើយវង្វេងដោយមោហៈនឹងឯងនឹងបានបរិជាពោលទៀតថាបបិទ្ធនិរតៈប្រសិនបើលោកជឿថាលំនៅនៃជនទាំងឡាយដែលស្លាប់ទៅហើយមានក្នុងបរលោកមែនណាលោកចូលឲ្យកហាបណៈ50ដល់ខ្ញុំក
្នុងលោកនេះខ្ញុំនឹងសងនៅកហបណៈ1000វិញដល់លោកក្នុងបរលោកវិញឥឡូវនេះបើថាបរលោកនឹងមានលំនៅរបស់មនុស្សតែបានស្លាប់ទៅហើយទៅក្នុងបរលោកនឹងមានណាឲ្យប្រាក់មក550ណា50កហបណៈមកឲ្យទៅ50មកបានណាចាំទៅកាន់បរលោកខ្ញុំឲ្យ1000ទៅវិញឲ្យ1000ទៅវិញសង1000ទៅវិញលេងស៊ីសងគ្នាអញ្ចឹងដាក់លុយភ្នាល់ឯពេលនេះណាហើយព្រមលោកគាត់បានយកលុយមកផងណាហើយមានចាំបាច់ចាយលុយអីនៅព្រមនោះណាហើយគាត់ដាក់50ឲ្យ50ខ្ញុំចាំខ្ញុំនឹងសងកហបណៈនឹងវិញ1000ចាំទៅដល់ព្រមចាំទៅដល់ប្រាក់លោកវិញខ្ញុំសង1000ប្រាប់អញ្ចឹងបាននិរតៈព្រមនឹងថាទៅវិញលេងទៅវិញណាប្រសិនបើយើងដឹងថាប្រសិនបើយើងដឹងនៅអ្នកដល់ចម្រើនថាមានសិលជាអ្នកដឹងនៅពាក្យស្មោមនឹងឲ្យកហបណៈ500ដល់អ្នកដល់ចម្រើនប៉ុន្តែបើអ្នកដល់ចម្រើននោះជាមនុស្សអាក្រក់នៅក្នុងនរកតើបុគ្គលណានឹងទាររកហបណៈ1000ក្នុងបរលោកបានណាបើសិនជាប្រសិនបើដឹងថាអ្នកដល់ចម្រើនជាអ្នកមានសិលជាអ្នកដឹងនៅពាក្យស្មោកយើងឲ្យដល់500ហ៎មិនចាំ1000ទេយើងមិនចាំ50ឲ្យ500ប៉ុន្តែបើអ្នកដល់ចម្រើននេះដែលមហាបពិតជាមនុស្សអាក្រក់ត្រូវធ្លាក់ទៅក្នុងនរកនោះអ្នកណាទៅទាលុយ1000ហ្នឹងមកវិញបាននៅក្នុងនរកវាទាមិនក៏បានមិនបានមកវិញបើមហាបពិតមានសិលជាអ្នកដឹងនៅពាក្យសោមន័យថាជាអ្នកឲ្យទាននឹងយើងឲ្យ500បាច់ចាំ50ទេដល់500ទៀតហើយនេះមហាបពិតជាមនុស្សអាក្រក់ហើយត្រូវតែកើតទៅក្នុងនរកនោះតើបុគ្គលណាទៅទាររកហបណៈ1002ប្រាក់លោកបានវិញនោះទេមិនអាចទៅទេសូម្បីតែក្នុងលោកនេះបុគ្គលណាមិនមានធម៌ជាប្រក្រតីមានមេរញាតលាមួកជាអ្នកខិលចោលមានការងារអាក្រក់ពួកបណ្ឌិតក៏មិនឲ្យបុគ្គលនោះទៅបលទ្រពទេព្រោះថាការបានទ្រពអំពីបុគ្គលមានប្រការដូច្នេះមិនមានឡើយញាតិញោមហ៊ានឲ្យមនុស្សខ្ជិលខ្ចីលុយដែរអត់ចេះធ្វើការផងអត់មានមុខរបរពិតប្រាកដផងជាបុគ្គលមានមេរយាទមិនល្អមួយថ្ងៃមួយថ្ងៃសង្វឹងអួរមនុស្សការងារក៏មិនធ្វើខ្ជិលក៏ខ្ជិលអត់មានធម៌អត់មានសិលអ្នកណាគេឲ្យខ្ចីលុយនឹងនៅជាមនុស្សផងនៅក្នុងអត្តភាពជាមនុស្សនឹងផងក៏គេមិនឲ្យខ្ចីលុយដែរមានញោមមួយនោះគាត់ថាគេខ្ចីលុយធនាគារចេះតែបានឯងខ្ចីមិនបានសោះហើយមិនបានចុះផ្ទះគាត់តូចហ្នឹងផ្ទះគាត់តូចណាគេហ៊ានឲ្យខ្ចីហើយមិនដឹងការងារគាត់ប
ិតប្រកបយ៉ាងម៉េចហើយអ្នកតៃគេមានផ្ទះធំធំខ្ចីបានហ្នឹងហើយអ្នកក្រអត់មានលុយសងមើលទៅបែបមិនមានលុយសងគេអត់ឲ្យខ្ចីទេហ្នឹងមានតែតាក់ព្រមពជាអញ្ចឹងហ៎បុគ្គលមានរយៈមិនល្អជាអជាអ្នកអត់មានសិលខ្ជិលជាអូសការងារអត់មានពួកបណ្ឌិតគេមិនឲ្យបុគ្គលនោះបលទ្រពទេថាបលទ្រពមកមានខ្ចីទ្រពបលទ្រពទេព្រោះថាការបានទ្រពអំពីបុគ្គលបែបហ្នឹងមិនបានឡើយមិនមានឡើយតែទីម៉េចបើគ្នាអត់នោះពុំទៅអត់សម្បាក់តោកយ៉ាខ្ចីលុយយើងទៅហើយយើងទៅទីម៉េចបានអ្ហ៎បើគ្នាចាយលុយអស់ហើយអត់បានទៅទ្រពផងដឹងទៅពីថាគួរមនុស្សអីយ៉ាងទៅហ្នឹងអត់មានទ្រពសងទេបាននេះតែព្រមហ្នឹងពោទៀតថាពួកមនុស្សដឹងនៅបរោះថាជាអ្នកប៉ិនប្រសប់មានព្យាយាមមានសើជាអ្នកដឹងនៅពាក្យស្មោមរមែងអញ្ជើញខ្លួនដោយភោគៈទាំងឡាយថាអ្នកធ្វើការងារហើយក៏បីសងវិញឃើញទេមើលទៅអ្នកនឹងល្អមានការងារមានសេចក្តីព្យាយាមខំប្រឹងប្រែងប្រកបរកទទួលទានគេឲ្យលុយជោគជ័យណាហើយបានការងារនឹងសងយើងវិញមកគេសម័យឥឡូវក៏អញ្ចឹងដែរឲ្យតែគេឃើញក្រុមហ៊ុនណាការងារណាជោគជ័យយឹងទៅគេឲ្យប្រាក់ខ្ចីថែមទៀតគឺអត់ទាំងចង់ខ្ចីផងប៉ុន្តែឲ្យគេខ្ចីទៀតខ្ចីទៅហើយគេការប្រាក់ហ្នឹងទៀតទៀតគេឲ្យចង់ឲ្យខ្ចីព្រោះឃើញការងារវាល្អការងារវាប្រព្រឹត្តទៅល្អអាហ្នឹងមានតែតក្កព្រមសំដែងតាំងពីដើមមកតាំងសម័យណាមកគេមានទិសស្ដីមកអញ្ចឹងថាបុគ្គលណាដែលជាអ្នកប៉ិនប្រសប់មានព្យាយាមជាអ្នកមានសិលជាអ្នកដឹងនៅពាក្យស្មោមគេអញ្ជើញទៅដល់ភោគៈទាំងឡាយតែអ្នកទាំងឡាយធ្វើការឲ្យក៏បីសងវិញមកឲ្យលើខ្ចីគេចង់ឲ្យខ្ចីទៀតនោះចំណែកឯបុគ្គលខ្ជិលគេមិនឲ្យខ្ចីលុយទេបានហាក់បបិទ្ធរាជាដែលព្រះអង្គជិតជាអត្ថភាពនេះទៅនឹងតតឃើញខ្លួនព្រះអង្គដែលហ្វូមក្អែកកំពុងចឹកចិញ្ចែងក្នុងនរៈនោះព្រះអង្គគង់នៅក្នុងនរៈដែលហ្វូមក្អែកថ្មាតនឹងឆ្កែកំពុងទំពាស៊ីមានខ្លួនធ្លុះធ្លាយកំពុងហោឈាមតើបុគ្គលណានឹងទៅទាកហបណៈ1000ក្នុងបរលោកបាននឹងដែលព្រះអង្គដាក់ទៅក្នុងនរៈត្រូវពួកក្អែកពួកហ្វូមក្អែកចឹកប្រជែងគ្នានៅក្នុងនរៈហ្នឹងហ្វូមក្អែកហ្វូមថ្មាតចពុះធំធំវែងវែងហើយឆ្កែហ្នឹងចង្កូមសិតតែចង្កូមរឹងរឹងដៃក្រហមក្រហមហើយកំពុងតែទំពាស៊ីកំពុងតែខំធ្លុះធ្លាយចេញឈាមហូរបកាច់បកាត់នោះអ្នកណាទៅទីលុយបានណាបើកំពុងតែសេចក្តីទុកម្លឹងម្លឹងនោះណាហ្នឹងនិរតៈព្រមហ្នឹងពោលដល់តែសេចក្តីទុកនៅក្នុងនរៈទៀតមានច្រើនប្រការណាដោយការដែលបានទៅកាន់អត្ថភាពជានរៈហើយនោះឲ្យប្រាក់ទៅ500ឬ50ខាតហើយណាឲ្យទៅចំពោះបុគ្គលដែលប្រព្រឹត្តអាក្រក់ហើយចាំទៅទានប្រាក់លោកនោះ
ទាំងដែលនៅជាមនុស្សហ្នឹងក៏យើងមិនអាចទាបានផងអ្នកដែលខ្ជិលខ្ជាមិនធ្វើការហើយនេះប្រសិនបើទៅកាន់អត្តភាពដែលបានដឹងថាខ្លួនឯងហ្នឹងធ្លាក់ទៅក្នុងនរកណាមានហ្វូងក្អែកចឹកអញ្ចឹងក្នុងនរកអញ្ចឹងនោះទាំងថ្មាទាំងក្អែកទាំងឆ្កែនឹងមកដដើមគ្នាប្រជែងគ្នាមានខ្លួនខំរយះរយាយស្រែកណាណៃក្នុងឋាននរកនឹងឆ្កែធំធំហ៎ក្អែកធំធំមកខំដដើមគ្នាយើងគិតមើលយើងឃើញឆ្កែធំធំញុំភ័យយើងខ្លាចហើយនេះខំមានរតនារួយរតនាទៅតាន់នោះមានក្អែកពីលើផងសត្វពីលើផងសត្វពីក្រោមដេញទៅទៀតនោះហើយថ្មាតហ្នឹងមុខអក្រក់អក្រក់ដែរណាខំណាណៃហើយមានសេចក្តីទុកយ៉ាងហ្នឹងកំពុងទៅហោឈាមសស្រាក់អញ្ចឹងនោះហើយទៅទាលុយអ្មេចមានលុយណាឲ្យ100ក៏គ្មានដែរ1រៀលក៏គ្មានដែរមិនអាចទាបានទេហ្នឹងអញ្ចឹងញាតិញោមចាំទាថ្ងៃក្រោយទៀតណាណាអញ្ចឹងណាណាអញ្ចឹងប៉ុណ្ណឹងចោះញោមសូមអនុមោទនាទុក្ខបតាចណិនតំខាភយាបតាចណិតភយាសោកបតាហើយតោសានពេបេបានិដោសាប់ទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាប់បាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសាបបានសេចក្តីសោកទៅសូមអនុមោទនាឥឡូវមកសង្គ្រាមនាងរុចាជាមួយនឹងរបីដាមិនឈ្នះរបីដាបញ្យលយ៉ាងម៉េចក៏របីដាហ្នឹងមិនយល់ដែរមិនយល់រហូតដល់តែនិរតៈព្រំនិរតៈទុំហ្នឹងក៏ចុះមកដើម្បីនឹងជួយនៅជួយនាងរុចាដែលសូមឲ្យប្រព្រំនឹងជួយដោះនៅទឹកថេរបស់បៃតាណាបានពីថ្ងៃមុនហ្នឹងនិរតៈព្រំថាបើអ្នកលាក់ទៅក្នុងនរកត្រូវហ្វូងក្អែកនិងឆ្កែកំពុងតែទំពាស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើបកុលណានឹងទៅរកកហបណៈ1000ក្នុងបរលោកបានសេចក្តីងងឹតខ្លាំងរមែងមានក្នុងនរកនោះព្រះច័ន្ទនិងព្រះអាទិត្យក៏អត់មាននរកនោះមានងងឹតដ៏ក្រាស់សពកាមានសភាពគួរខ្លាចយប់ក៏មិនប្រកាសថ្ងៃក៏មិនប្រកាសនរណាជាអ្នកត្រូវការដោយទ្របក៏បីត្រាច់ទៅក្នុងនរកដូច្នេះបាននៅក្នុងនរកណាអត់មានព្រះអាទិត្យអត់មានព្រះច័ន្ទទេយប់ក៏មិនប្រកាសថាយប់ថ្ងៃក៏មិនប្រកាសថាថ្ងៃមានសភាពគួរឲ្យខ្លាចក្រៃលែងហើយនរណាទៅរកប្រាក់ទៅរកទ្របនៅក្នុងនរកនឹងបាននោះ
ឆ្កែពពាលនិងឆ្កែលឿងទាំងពីរពួកឆ្កែដែលកម្មវិចិត្រហើយណាមានកាយធាត់ធំមានកម្លាំងតែងខំស៊ីនៅសត្វដែលចិត្តអំពីលោកនេះធ្លាក់ទៅក្នុងបរលោកដោយថ្មិញជីវិការៈនៃដែកណាឆ្កែសត្វថ្មិញដែកក្នុងនរោព្រះអង្គកាលនៅក្នុងនរោត្រូវពួកឆ្កែដ៏កាចអាក្រក់នាំមកនៅសេចក្តីទុក្ខខំស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាររកហបណៈ1000ក្នុងបរលោកបានក្នុងនរោហ្នឹងមានលុយណាឲ្យពួកនេះពួកនាយនិរយបាឈ្មោះកាលោបកាលៈណានិរយបាមានឈ្មោះដែរណាកាលោបកាលៈនៅក្នុងនរោគួខ្លាចដល់ពលឹកជាបច្ចាមិតតែងសម្លាប់ឬក៏ចក្រនរជនដែលធ្វើអំពើអាក្រក់ក្នុងកាលមុនដោយព្រួយនឹងលំពេងដែលសម្លៀងមុតហើយមុខអាក្រក់កាចគួរឲ្យខ្លាចណាស់តែងទៅសម្លាប់ឬក៏ចក្រសត្វនរោនឹងព្រះអង្គកាលទៅក្នុងនរោត្រូវនាយនិរយបាលចាក់ត្រង់ឃ្លៀកចាក់ត្រង់ឃ្លៀកនេះញាតិញោមឈឺអត់ឈឺហើយចាក់ត្រង់ឆ្អឹងជំនីទៀតវះពោះទៀតមានខ្លួនធ្លុះធ្លាយដោយមានឈាមហូរចេញតើនរណានឹងទាររកហបណៈ1000ក្នុងបរលោកបានចាក់លំពេងចាក់ចំឆ្អឹងជំនីវះពវៀនវះពោះឈាមហូរមកហើយមានលុយណាឲ្យគេមានស្ដីទុកដល់ក្រៃលែងនៅក្នុងនរោនោះមានភ្លៀងបង្អោចុះជាអាវុធផ្សេងផ្សេងភ្លៀងអាវុធហ្មងភ្លៀងភ្លៀងដាវភ្លៀងលំពេងភ្លៀងព្រួញហើយមានលំពេងនឹងលំពេងស្នែងក្បីញាតិញោមលំពេងស្នែងក្បីហើយដែលភ្លៀងនឹងភ្លៀងអាវុធហ្នឹងមានអណ្ដាតដូចជារងើកភ្លើងអាវុធហើយជារងើកភ្លើងទៀតធ្លាក់លើក្បាលរន្ទះថ្មរមែងបង្អោចចុះលើបុគ្គលដែលមានអំពើអាក្រក់មានរន្ទះថ្មមកទៀតមិនសន្ទះតែមនុស្សយើងទេបាញ់ក្នុងនរោទៀតបាញ់សត្វនរោនឹងនៅក្នុងនរោនោះមានខ្យល់ដ៏ក្តៅភ្លើងមកខ្យល់មកគឺក្តៅតែម្ដងដែលអត់ធន់បានដោយក្រយើងដែរកាត់ភ្លើងវាក្តៅចង់ខ្លោចដែលហាត់កាលដែលកាត់ហាលថ្ងៃនេះយើងក្តៅចង់ខ្លោចហើយនេះនៅក្នុងនរោមានខ្យល់ដ៏ក្តៅដែលគេអត់ធន់បានដោយក្រព្រះអង្គដែលមានកម្មអាក្រក់រមែងមិនមានសេចក្តីសុខតិចតួចក្នុងនរោនោះឡើយតើនរណានឹងទាររកហបណៈ1000ក្នុងបរលោកនឹងព្រះអង្គនោះដែលក្តៅក្រហាយជានិច្ចស្ទុះទៅមកមិនមានទីពួនក្នុងនរោអត់មានកន្លែងពួនទេព្រះអង្គស្ទុះទៅស្ទុះមកដែលនាយនិរយបាតឹមក្នុងរដ្ឋព្រះអង្គជន់ផែនដីមានអណ្ដាតភ្លើងសន្ធោសន្ធៅដែលនាយនិរយបាកំពុងចាក់ដោយចលួយតើនរណានឹងទាររកហបណៈ1000ក្នុងប្រលោកបានពួកសត្វនរុនឹងត្រូវគេតឹមដូចគោអញ្ចឹងណាហើយគេចាក់ដោយចលួយណាហើយដើរនៅលើផែនដីដែកណាហើយផែនដីនឹងឆេះភ្លើងទៀតណាហើយតើក្តៅប៉ុណ្ណាណាត្រូវអោសរទេសទៅទៀតណាត្រូវគេចាក់ដោយចលួយនោះតើសេចក្តីទុកប៉ុណ្ណាទៅអាហ្នឹងញាតិញោមធ្លាប់បោះគោអត់
ហ្នឹងបោកគូចាក់អីហ្នឹងណាណាយើងមើលយ៉ាងម៉េចចាំមើលស្ដាប់រឿងនិមរាជណានៅវគ្គក្រោយណាព្រះអង្គឡើងកាន់ភ្នំដដេកដាស់ដោយកំបិតជាភ្នំគូស្ញើបមានអណ្ដាតភ្លើងច្រាលរន្ទាលឆ្អិនឆ្អៅគួរខ្លាចព្រះអង្គមានខ្លួនភ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាររកហបណៈមួយពងក្នុងប្រលោកបានព្រះអង្គឡើងកាន់គំនររងើកភ្លើងប្រកាសស្មារដោយភ្នំដ៏ច្រាលគួរខ្លាចមានខ្លួនឆេះសពជាសត្វកំព្រាទួញយំតើនរណានឹងទាររកហបណៈមួយពងក្នុងប្រលោកបានដើរកាត់ទៅងើកភ្លើងក្នុងនរកមានសត្វគ្រប់ទាំងអស់នឹងដើមឈើដ៏ខ្ពស់ស្មើដោយពពកវិចិត្រដោយបន្លាដ៏មុតជាវិការៈនៃដែកជាបន្លាផឹកឈាមរបស់នរជនដើមរកាដែកណាដើមឈើដ៏ខ្ពស់ដូចពពកជាងដើមឈើហ្នឹងខ្ពស់ណាស់ហើយបន្លាមុតស្រួចជាវិការៈនៃដែកបន្លាហ្នឹងគឺផឹកឈាមរបស់សត្វនរកតែម្ដងណាពួកស្ត្រីនិងបរិសដែលក្បត់ប្រពន្ធនៃបកុលតីដល់ហ្នឹងត្រូវពួកនាយនិរិយបាលមានដាវក្នុងដៃជាអ្នកធ្វើតាមពាក្យរបស់យមរាជចាក់ហើយរមែងឡើងដើមឈើនោះអ្នកដែលដាច់ការមេណាក្បត់ប្តីក្បត់ប្រពន្ធអីជាដើមហ្នឹងណាត្រូវនាយនិរិយបាលនោះដេញចាក់ទៅណាដេញចាក់ទៅឲ្យឡើងលើដើមឈើហ្នឹងហើយដើមបកាហ្នឹងបលាវែងវែងសយងចុះមកស្រួយស្រួយហើយឡើងមិនរួចទៅបើបលាចុះមកអញ្ចឹងហើយស្រាប់តែដេញចាក់ទៅដល់តែពេលបានឡើងទៅដល់លើនឹងហើយបលាហ្នឹងវាងើយទៅលើវិញអត់ឲ្យចុះមកវិញណាហើយត្រូវក្អែកត្រូវអីចាក់មកលើដើមឈើហ្នឹងទៅទៀតមុតរយះរយាយពេញខ្លួនហ្នឹងដឹងគេឈឺបណ្ណាទេញោមអើយអត់ចង់ដឹងទេណាហើយព្រះអង្គនឹងត្រូវឡើងដើមរកាក្នុងនរកមានកាយរត់រេប្រឡាក់ដោយឈាមមានស្បែករបកក្តៅក្រហាយជានិច្ចមានវេទនាដ៏ខ្លាំងណាអញ្ចឹងអ្នកដែលទៅពឹកខុសក្នុងកាមេណាហើយព្រះអង្គត្រូវដកដង្ហើមដល់ក្តៅរឿយរឿយមានកំហុសព្រោះបបកម្មដែលខ្លួនរបកស្បែកនៅលើចុងរកាណាមានខ្លួនរបកស្បែកនៅលើចុងរកាតែណាននឹងទាទ្របនោះនឹងព្រះអង្គបានដើមឈើខ្ពស់ស្មើនឹងពពកវិចិត្រដោយស្លឹកជាដាវស្លឹកឈើស្លឹកដើមឈើហ្នឹងស្លឹកមិនជាដាវតាជាវិការៈនៃដែកដ៏មុតជាស្លឹកផឹកឈាមនៃនរជនព្រះអង្គនឹងឡើងដើមរកាមានស្លឹកជាដាវត្រូវនាយនិរិយបាកាប់ដោយដាវដ៏មុតមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាររកហបណៈមួយពាន់ក្នុងប្រលោកបានស្លឹកបលាហ្នឹងថាបលាហើយហើយស្លឹកដើមរកាហ្នឹងសុទ្ធតែដាវទៀតតែគិតទៅណាឥឡូវហ្នឹងតោងអីបើតោងស្អីក៏មុតតោងស្លឹកហ្នឹងក៏មុតហ្នឹងហើយព្រះអង្គត្រូវដើរចេញអំពីនរកមានដើមរកាមានស្លឹកជាដាវនោះ
ហើយក៏ធ្លាក់នៅក្នុងស្ទឹងឈ្មោះវេតរណីតើនរណានឹងទាត្រប់នឹងព្រះអង្គបានទឹកស្ទឹងនឹងដែលយើងកំពុងតែរយះរយាយសាច់ដាច់ដៃដាច់ជើងនឹងណាធ្លាក់ទៅក្នុងស្ទឹងនឹងស្ទឹងវេតរណីនឹងស្ទឹងទឹកប្រៃទៀតទៅនឹងឈូកសុទ្ធបលាទាំងអស់រមៀលទៅនឹងដាច់ដៃដាច់ជើងទឹកហូរគួចយកទៅហើយទឹកនឹងប្រៃទៀតនោះតែឈឺផ្សាបណ្ណាទៅណាស្ទឹងនៅរੂកឈ្មោះវេតរណីដ៏កាចមានទឹកផ្សាក្តៅឆ្លងបានដោយកំរដេដាស់ដោយស្លឹកឈូកជាវិការណីដែររមែងហូរទៅតាមសន្លឹកដ៏មុតហូរអូសត្វនៅរੂកនោះទៅមុតរយះរយាយហើយទឹកនឹងប្រៃទៅទៀតក្តៅផ្សាមែនតើព្រះអង្គមានខ្លួនធ្លុះធ្លាយប្រឡាក់ដោយឈាមដែលខ្សែទឹកហូរគួចទៅក្នុងស្ទឹងឈ្មោះវេតរណីនោះជាស្ទឹងមានអវ័យមិនមានអវ័យតោងទេតើនរណានឹងទាត្របនោះនឹងព្រះអង្គបានគឺវិរិយជាព្រះបរមពុទ្ធសាសនានឹងប្រាប់អំពីសេចក្តីទុក្ខផ្សេងៗនៅក្នុងនរកតើនរណានឹងអាចទាត្របអំពីព្រះអង្គបាននោះបានប្រាប់អំពីសេចក្តីទុក្ខផ្សេងៗក្នុងរੂកហ្នឹងដឹងស្រាប់ហើយញាតិញោមសិក្សាទៅនៅក្នុងអំពីវិត្រៃបិដកហ្នឹងទុក្ខផ្សេងៗដែលមាននៅក្នុងកំណើតនៃសត្វនរੂកហ្នឹងសពគ្រប់ប្រការទាំងអស់មានសេចក្តីពឹសដានៅក្នុងនេមរាជាដកដែលព្រះបរមពុទ្ធសាសនាដែលមានមេត្តល័យទេពសារថៃហ្នឹងនាំផ្លូវព្រះអង្គទៅកាន់នរកទៅតតនរកនឹងនឹងវគ្គក្រោយនឹងបានសម្ដែងនេះគ្រាន់តែអំពីទិដ្ឋភាពខ្លះខ្លះនៅក្នុងនរកនឹងដែលមានសេចក្តីទុកដល់ក្រៃលែងនោះណាហើយក្រោយមកពរិជាភ័យដល់លឺនរកមានសេចក្តីទុកសភាពបែបហ្នឹងក៏ភ័យញាប់ញ័រណាបានព្រះរាជាថាខ្ញុំញាប់ញ័រដូចជាដើមឈើបំរុងបាក់អញ្ចឹងខ្ញុំវង្វេងស្មារតីវង្វេងសញ្ញាមិនដឹងទិសក្តៅក្រហាយរឿយរឿយព្រោះភ័យនឹងបាបដែលខ្លួនបានធ្វើហើយបបពិតអីសៃភ័យដ៏ធំកើតឡើងបើខ្ញុំព្រោះបានស្ដាប់គៀតថាដែលលោកសំដែងហើយណាស្ដាប់ឯសៃអពុរៀបរាប់អំពីសេចក្តីទុកនៅក្នុងនរកនឹងបានថាបបិតឯសៃសូមលោកជាទីពឹងរបស់ខ្ញុំដូចជាបុគ្គលការចុះទៅកាន់ទីពាក់កណ្ដាលទឹកព្រោះកាយត្រូវភ្លើងកំពុងឆេះឬដូចជាកោះរបស់ពួកជនដែលទេសំពៅនៅក្នុងអន្លង់ធំក្នុងមហាសមុទ្រឬក៏ដូចជាប្រទីបដែលពួកជនអ្នកទៅក្នុងទីងងឹតសូមអីសៃនឹងជាទីពឹងហើយបានពោលទៀតថាបបិតអីសៃសូមលោកព្រៀនប្រដៅនៅអាចនឹងធរដល់ខ្ញុំផងកំហុសខ្ញុំបានប្រព្រឹត្តកន្លងហើយអស់កាលយូរបបិតនិរតៈសូមលោកប្រាប់ផ្លូវសេចក្តីបរិសុទ្ធដល់ខ្ញុំកុំឲ្យខ្ញុំធ្លាក់ទៅក្នុងនរកឡើយឲ្យអីសៃព្រះបរមពុទ្ធសាសនាជួយប្រាប់ផ្លូវផងបានព្រះបរមពុទ្ធសាសនាពោលទៀតថាពោលតបចំពោះព្រះរាជាថា
ព្រះបាទធរណិត1វេសាមិត1អត្តកៈ1យមតកិ1ឧសិនរៈ1សិវិ1ពរិជាទាំង6អង្គនេះនិងពួកពរិជាដតីជាអ្នកបម្រើសមណព្រាហ្មណ៍ទៅកាន់វិស័យឋានសួគ៌យ៉ាងណាបើព្រឹកព្រះអង្គជាធំលើផែនដីព្រះអង្គចូលវាអធរហើយប្រព្រឹត្តធរយ៉ាងនោះចុះម្យ៉ាងទៀតពួករាជបរោះអ្នកកាន់យកបាយក្នុងប្រាសាទរបស់ព្រះអង្គក្តីក្នុងបរិយរបស់ព្រះអង្គក្តីចូលឃោសនាថានណាឃ្លៀនណណាស្រេកណណាចង់បានកម្រងផ្កាណណាចង់បានគ្រឿងលាបណណាអាក្រាតចង់ទៀតដណ្ដប់សម្ពុតជាលក់ពណ៌ផ្សេងផ្សេងណណាចង់បានឆាត់ដើរក្នុងផ្លូវណណាចង់បានស្បែកជើងដតិនល្អពួករាជបរោះចូលឃោសនាក្នុងបរិយរបស់ព្រះអង្គរាល់ព្រឹករាល់ល្ងាចដូច្នេះឯងនឹងថាព្រះអង្គវិរិយជា6ព្រះអង្គដែលពីមុនមកជាអ្នកបំរើនៅសាមណព្រាហ្មណ៍ធ្លាប់ធ្វើទៀនធ្លាប់ទំនុកបំរុងសាមណព្រាហ្មណ៍ហ្នឹងព្រះជាទាំងនោះទៅកាន់ឋានសួគ៌ហើយអញ្ចឹងព្រះអង្គក៏ធ្វើដំណើរតាមនោះដែរពោលគឺវាចាក់នៅអធរទាំងឡាយបាបទាំងឡាយត្រូវតែវាចាក់ហើយប្រព្រឹត្តនៅធរហើយឲ្យព្រះអង្គហ្នឹងឲ្យពួករាជបរិយហ្នឹងប្រកាសអ្នកណាត្រូវការអីមកសុំព្រះអង្គទាំងព្រឹកទាំងល្ងាចហ្នឹងចង់បាយចង់ទឹកចង់ផ្កាចង់អីយ៉ាងណាយ៉ាងណាប្រាប់ព្រះអង្គព្រះអង្គចែកទៀនណាហើយសូមព្រះអង្គកុំទឹមគូនឹងសេះជាសត្វចិញ្ចឹមចាស់ចាស់ដោយក្នុងការមុនឡើយសត្វណាមានកម្លាំងធ្វើឧបការៈដល់ព្រះអង្គព្រះអង្គចូលប្រទានលុសាដល់សត្វនោះផងណាប្រើគូដែលមានកម្លាំងសេះអីហ្នឹងមានកម្លាំងហើយចាស់ចាស់ហ្នឹងឈប់ប្រើទៀតទៅគូចាស់ចាស់ហ្នឹងឲ្យទុករក្សាកុំឲ្យគេយកទៅកាប់ស៊ីយោហ្នឹងកុំឲ្យគេយកទៅសម្លាប់ណាពួកមនុស្សយើងចឹងដែរការដែលគ្នានៅមានកម្លាំងប្រើគ្នាចាស់ទៅប្រើលែងបានលុះឲ្យគេសម្លាប់យកទៅផ្សារទៅឃើញណាគ្នាខំបំរើយើងកលាស់ជីវិតរបស់គ្នាហើយសារជីវិតចង់ក្រោយគ្នាប្រឹកធ្វើការលែងកើតគិតសម្លាប់គ្នាយកសាច់ទៀតវាដូចជាអាក្រក់ណាបានព្រះបរមពុទ្ធសាសនានឹងផ្ដែផ្ដាំថាព្រះអង្គកុំទឹមគូននឹងសត្វចិញ្ចឹមចាស់ចាស់អីណាសត្វណាដែលមានកម្លាំងជួយព្រះអង្គពីមុនណាហើយឥឡូវនឹងទន់ខ្សោយហើយព្រះអង្គរក្សាសត្វនឹងផងកុំសម្លាប់គ្នាអីនឹងបានព្រះរាជបានព្រះបរមពុទ្ធសាសនាពោលទៀតថាកាយរបស់ព្រះអង្គចូលសម្គាល់ថាដូចជារតណាមានចិត្តជាសារថីជាកាយរហ័សរហួនមានការមិនបៀតបៀនជាផ្លូវដែលគេសម្ដែងល្អហើយមានការចែករំលែកទានជាភ្នួរជាធ្នួរណាមានការសង្រួមជាជើងកង់ខាងក្រោយជាខ្នងកង់ជាជើងខ្នងកង់ហើយមានការសង្រួមដៃជាត្រពងប្រកាន់ដៃនឹងហើយមានការសង្រួមផ្ទៃជាប្រេងលៀបមានការសង្រួមវាចាជាសូរមិនលាន់ឮបង្រៀននៅព្រះរាជាហ្នឹងថាព្រះអង្គតាំងទុកខ្លួនព្រះអង្គហ្នឹងឲ្យដូចជាសារថីឲ្យដូចជារត
ហើយចិត្តព្រះអង្គដូចជាសារថីត្រូវបញ្ជាត្រូវកាយនឹងរហ័សរហួនហើយព្រះអង្គត្រូវមានចិត្តមួយគឺការមិនបៀតបៀននឹងជាផ្លូវដែលជាផ្លូវរបស់រទេសនឹងណាហើយមានការចែករំលែកទានមានការសង្រួមនឹងជាខ្នងកង់ហើយមានការសង្រួមដៃនឹងជាត្រពងណាជាន្ទាណាណាហើយមានការសង្រួមផ្ទៃនឹងជាប្រេងលាបឲ្យរទេសនឹងស្អាតឲ្យរត់នឹងស្អាតហើយមានវាចាសង្រួមនឹងជាស្នូមិនលាន់លឺណារទេសដែលបោទៅមិនលាន់លឺប្រៀបដូចជាអ្នកមានវាចាដែលសង្រួមប្រើប្រាស់នៅវាចាប្រកបដោយប្រយោជន៍មានពាក្យពិតជាអង្គនៃរដ្ឋរបស់របោណាត្រូវតែមានពាក្យពិតទៀតណាហើយមានការមិនញុះញង់ជាត្រណាប់ចិត្តល្អណាការញុះញង់ហ្នឹងវាជាគ្រឿងរង្គើណាចឹងតែនឹងថាផ្ទះរបស់យើងតែអត់មានស្នៀតអត់មានគ្រឿងត្រណាប់ទេវាអាចនឹងញ័រផ្ទះចឹងយ៉ាងណាកាលណាដែលយើងមានការញុះញង់មានការញុះញង់នឹងឈ្មោះថាយើងមានកាយញាប់ញ័រមានចិត្តញាប់ញ័រហើយណាហើយត្រូវមានវាចាពីរោះណាជាអង្គនៃរដ្ឋมันមានទោសគឺថារលីងមានការពោលល្មមប្រមាណជាគ្រឿងចងណាវាចាដែលប្រើប្រាស់ទៅនឹងឲ្យជាវាចាល្មមប្រមាណហើយមានសទ្ធានិងអលោភៈជាគ្រឿងប្រដាប់រដ្ឋណាគឺមានសទ្ធាហើយគឺជាអ្នកដែលមិនលោភលន់ទៀតណាជាគ្រឿងល្អសម្រាប់រដ្ឋព្រះអង្គហ្នឹងសម្រាប់ជីវិតរបស់ព្រះអង្គហ្នឹងហើយមានការបន្ទន់បន្ទាបនិងអញ្ជលីជាទូកណាទូករបស់រទេសហ្នឹងណាគឺប្រៀបឧបមាជីវិតរបស់យើងហ្នឹងមកជាការបន្ទន់បន្ទាបវិញបន្ទន់បន្ទាបមានអញ្ជលីសង្គ្រោះអ្នកដតីមិនចាំងម៉ាងឆ្មាងឆ្មៃហើយមានការមិនរឹងត្អឹងជាចន្ទោរដ្ឋចន្ទោរដ្ឋហ្នឹងយានអត់មានចន្ទោលអត់ស្អាតទេអញ្ចឹងដាក់ចន្ទោលគឺការមិនរឹងត្អឹងហ្នឹងជារដ្ឋនៃជីវិតជាចន្ទោរដ្ឋនៃជីវិតហ្នឹងហើយមានការសង្រួមសិលជាព្រាត់ជ្រៀមណាមានសិលហ្នឹងជាគ្រឿងព្រាត់ចងរទេសកំឲ្យរបូតណានឹមកំឲ្យរបូតពីទូកហ្នឹងណាហើយមានការមិនក្រោតជាការមិនសន្តោសណាមានសុចរិតធម៌ជាឆាត់សមានពហុសច្ចៈជាខ្សែចន្ទូលមានចិត្តតាំងនៅនឹងជាអាសនៈមានការដឹងការជាឃ្លើជាឈើខ្លំដល់វិចិត្រមានសេចក្តីឃ្លៀវខ្លាជាចន្ទុលមានការប្រព្រឹត្តបន្ទាបខ្លួនជាខ្សែមានការមិនមើលងាយជានឹមដល់ស្រាមានចិត្តមិនរួញរាជាកំរាលមានការសែបគប់សេចក្តីចម្រើនដោយបញ្ញាជាអំបោមានសតិរបស់ព្រះអង្គជាអ្នកប្រាជ្ញទុកដូចជាចលួយមានព្យាយាមដ៏មាំនឹងការប្រកបជាខ្សែបអំពីបង្រៀនអំពីរដ្ឋនឹងណាហើយចិត្តដែលទូមានល្អហើយរមែងទៅកាន់ផ្លូវដូចជារត់ដែលគេទៅកាន់ផ្លូវត្រង់ដោយសារសេះទាំងឡាយដែលនាយសារថីវឹកវើល្អហើយព្រោះសេចក្តីប្រាថ្នានិងសេចក្តីលោភជាផ្លូវខុសជាការសង្រួមការសង្រួមជាផ្លូវត្រង់ណាសេចក្តីលោភនឹងជាផ្លូវខុសតែការសង្រួមគឺជាផ្លូវត្រង់
បើបិទ្ធរាជាការបារម្ភគឺកាយរបស់ព្រះអង្គទុះទៅក្នុងរូបសម្លេងក្លិនរសតួបញ្ញាជាចលួនសម្រាប់គោះឯខ្លួនព្រះអង្គជានេសាថៃក្នុងរត់នោះបើថាកាយរបស់ព្រះអង្គនេះស្ទុះទៅក្នុងសម្លេងទៅក្នុងរូបទៅក្នុងក្លិនសំដៅទៅលើចិត្តរបស់យើងហ្នឹងដែលស្ទុះទៅក្នុងរូបសម្លេងក្លិនរសហ្នឹងតួបញ្ញាចលួនវាយណាវាយកំឲ្យទៅកន្លែងហ្នឹងបបពិតរាជាប្រសិនបើការប្រព្រឹត្តស្មើនឹងសេចក្តីព្យាយាមដំមំដោយយានគឺកាយនោះការបង្ហូរសេចក្តីប្រាថ្នាគ្រប់យ៉ាងក៏កើតមានសត្វមិនទៅកាន់នរកដោយដាច់ខាតណាដោយការប្រព្រឹត្តធម៌យ៉ាងហ្នឹងណាការប្រព្រឹត្តធម៌ត្រឹមត្រូវណាដោយនិរតៈព្រមនឹងបានរៀបរាប់មកអញ្ចឹងមានច្រើនណាស់ណាដោយជាការមិនក្រោតដឹងណាគឺជាទូកមួយដែលមិនសណ្ដោរទេសតែវារដកសន្ទុរដកនៅទូកនឹងទៅអត់មិនជារទេសទៀតទេណាហើយត្រូវមានសុចរិតធម៌សុចរិតធម៌ហ្នឹងគឺជាឆាត់តែឆាប់បានការប្រព្រឹត្តដោយកាយប្រព្រឹត្តដោយវាចាប្រព្រឹត្តដោយចិត្តជីឆាប់ដ៏ស្អាតឆាប់សរនឹងបាននៅកម្ដៅថ្ងៃគឺអកុសលហើយមានពហុសច្ចៈណាពហុសច្ចៈហ្នឹងគឺការរៀនច្រើនការស្ដាប់ច្រើនអំពីអ្នកប្រាជ្ញអំពីបណ្ឌិតទាំងឡាយជាខ្សែចន្ទូលណាសម្រាប់គ្រាកសម្រាប់ខ្សែចន្ទូលហ្នឹងចងសេះចងគោកុំឲ្យងាកទៅឯណាណាទៅស៊ីនេះស៊ីនោះនឹងអញ្ចឹងមានការចេះដឹងច្រើនហ្នឹងជាខ្សែចន្ទូលសម្រាប់ការពារកុំឲ្យសត្វហ្នឹងទៅស៊ីនៅដំណាំឬក៏ងាកខុសផ្លូវហើយមានចិត្តតាំងនៅនឹងពោលគឺមានសមាធិណាមានការតាំងនៅមាំជាអាសនៈដូចជាយើងអង្គុយមាំអញ្ចឹងហើយមានការដឹងការដឹងការកាលណាគួរនិយាយកាលណាគួរធ្វើអីកាលណាគួរប្រព្រឹត្តអីទាំងអស់នេះគឺជាក្លំដល់វិចិត្រជាឈើដល់ក្លំដល់វិចិត្រហ្នឹងហើយក៏មិនមែនតែប៉ុណ្ណឹងដែរត្រូវតែមានសេចក្តីក្លៀវក្លាណាក្លាហានជាចន្ទុលណារទេសអត់ចន្ទុលក៏អត់សមជារទេសអញ្ចឹងត្រូវតែមានភាពខ្លាំងក្លាក្លាហានជាចន្ទុលទប់ទល់ជាមួយនឹងឧបសគ្គទាំងឡាយហើយត្រូវមានការប្រព្រឹត្តបន្ទន់ខ្លួនជាខ្សែមនុស្សយើងក៏ត្រូវតែមានការបន្ទាបបន្ទន់ខ្លួនដែរមិនត្រូវប្រព្រឹត្តដោយក្រអើក្រទមចៅម៉ាងឆ្មាងឆ្មៃនោះទេហើយមានការមិនមើលងាយជានឹមដស្រាលណាអ្នកដែលមើលងាយអ្នកដតីហ្នឹងដូចជានឹមសង្កត់កអញ្ចឹងចំណែកឯបុគ្គលមិនមើលងាយអ្នកដតីដូចជានឹមដស្រាលណារទេសណាដែលមាននឹមស្រាលហ្នឹងគោចង់អោសណាណាហើយបើនឹមនឹងធ្ងន់ទេវាក្លាច់នឹមចោលឬអត់ចង់អោសទេអញ្ចឹងត្រូវតែមាននឹមដស្រាលហ្នឹងហើយមានចិត្តមិនរួញរាជាកំរាប្រទេសត្រូវមានកំរាថាជាកទេជាអីសម្រាប់អ្នកស្រុកស្រែក៏ក្រាកទេចឹងទៅត្រូវមានចិត្តមិនរួញរាហើយមានការសែកនៅសេចក្តីចម្រើនដោយបញ្ញាជាអំបោសត្រូវមានអំបោសឲ្យស្អាតដែរហើយមានហើយសតិរបស់ព្រះអង្គហ្នឹងជាអ្នកប្រាជ្ញសតិហ្នឹងត្រូវតែមានទុកជាចលួយមានព្យាយាមតមមនិងប្រកបជាការបណាត្រូវមានចលួយពោលគឺសេចក្តីព្យាយាមមានព្យាយាមទៀតក្នុងជីវិតហ្នឹងត
ើប្រកបកិច្ចការងារទាំងឡាយផ្សេងផ្សេងដូចជាគេត្រូវបរទេសទៅមកអញ្ចឹងនឹងចិត្តដែលទូមានល្អហើយរមែងទៅកាន់ផ្លូវជាផ្លូវដែលត្រង់ដោយសារសេះទាំងឡាយដែលនីសាអថៃវឹកវើល្អហើយនឹងសំដៅទៅលើចិត្តរបស់យើងដែលបានវឹកហាត់បានទូមានល្អហើយវាដូចជាសេះដែលគេវឹកហាត់ល្អហើយរមែងដែរទៅត្រង់ផ្លូវយ៉ាងណាការដែលចិត្តការដែលសតិអប់រំល្អហើយរមែងប្រព្រឹត្តទៅតាមផ្លូវត្រង់ជាមជ្ឈមាបដិបទានឹងហើយបានព្រះបរមពុរិស័ទនឹងព្រះអង្គផ្ដាំថាប្រសិនបើព្រះរាជាណាប្រព្រឹត្តស្មើមានសេចក្តីព្យាយាមដោយយានគឺកាយនេះការបង្ហូរសេចក្តីប្រាថ្នាគ្រប់យ៉ាងនឹងកើតមានអ្វីដែលបានរៀបរាប់មកហើយព្រះអង្គប្រព្រឹត្តតាមធម៌ទាំងឡាយនោះសេចក្តីប្រាថ្នាគ្រប់យ៉ាងនឹងមានប្រកបដល់ព្រះអង្គសត្វមិនតែកាន់នរោចជាដាច់ខាតណាយើងមានព្យាយាមមានសតិមានសទ្ធាមានអលោភៈប្រព្រឹត្តស្មើប្រព្រឹត្តបន្តៀបបន្តុនខ្លួនល្អយ៉ាងនឹងឯងនឹងហើយណាចាប់ហើយណាបានណាក្រោយមកព្រះអង្គប្រកាសនៅសច្ចធម៌ណាប្រកាសនៅសច្ចធម៌ព្រះអង្គដែលថាអរុវេលកាសបៈនេះណាតថាគតមិនមែនប្រោសមិនមែនជួយបានតែជាតិនឹងទេសំបីតែការដែលកន្លងទៅហើយបារមីមិនទាន់ចាស់ខ្លាក៏តថាគតនឹងបានប្រោសនៅអរុវេលកាសបៈនឹងដែរព្រះអង្គបញ្ចប់ពជាដកនឹងព្រះអង្គប្រកាសនៅសច្ចធម៌មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈមហាជនដ៏ច្រើនស្ដាប់ពជាដកនឹងទៅបានសម្រេចមគ្គផលអង្គនឹងអស្ចារ្យណាតបធម៌របស់ព្រះអង្គឲ្យបានសម្រេចមគ្គផលព្រោះបានឃើញរឿងដែលកន្លងទៅនឹងបច្ចុប្បន្ននឹងវាប្រព្រឹត្តទៅតាមហេតុយើងអត់មានរឿងអីដែលកើតប្រសច្ចៈហេតុនោះឃើញរឿងពីអតីតមកបច្ចុប្បន្នហ្នឹងវាស្រដៀងគ្នាអញ្ចឹងរឿងហ្នឹងវាមានហេតុតំណាក់តំណងគ្នាទៅអញ្ចឹងយើងឃើញផលក្នុងបច្ចុប្បន្នវាតាក់ទិនទៅនៅក្នុងហេតុពីអតីតមកបានព្រះអង្គប្រជុំជាដកអាលិតតសនាបដីគឺទេវតាដែលដឹងជាតិពីមុនសម្រាប់គូអីនោះណាអានឹងហើយសុនាមអាមាតគឺផតតិចណាវិជ័យអាមាតហ្នឹងគឺព្រះសរិបតជ័យអាមាតដែលនាំទៅជួបសាមណៈហ្នឹងណាណាគិតថាទៅជួបសាមណៈសត្វតាលិតតសនាបដីហ្នឹងថាទៅជួបអចាយទៅហើយវិជាកតិស័កក្នុងការនោះគឺព្រះមហាមោគលានព្រះមហាមោគលានបិះទៅម្ដងណាតាណាបិះទៅអង្គឯងឯងតាហើយអចៃលកៈឈ្មោះគុណៈគឺសនៈខតៈលេចវិបតសនៈខតៈលេចវិបតនឹងមកក្នុងសម័យពុទ្ធហើយហ្នឹងណានៅតែមានសទ្ធាក្នុងព្រះសម្មាសម្ពុទ្ធទៀតឃើញសភាពអស្ចារ្យការសម្ដែងអតិបាទេហារបស់ព្រះអង្គយ៉ាងម៉េចក៏នៅមានសទ្ធាទៅជឿពួកអាចារ្យយ៉ាងទៅសន្សំមកបរិស័យមកសនៈខតៈលេចវិបតហ្នឹងហើយនាងរុចាណាដែលបានញ៉ាំងពរិជាឲ្យជ្រះថ្លានាងរុចានោះគឺព្រះអានន្ទ
នោះព្រះអនន្តលោកាយេសរីហើយព្រះរាជាព្រះបាទអង្គតិដែលមានទិដ្ឋិអត្រក់ក្នុងការនោះគឺអរុវេលកសបៈព្រះអង្គដែរមកអញ្ចឹងណាហើយមហាព្រហ្មគឺជាព្រះពោធិសត្វទាំងឡាយនឹងគឺជាព្រះពោធិសត្វដែលអ្នកទាំងឡាយបានដឹងនោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំចុងក្រោយថាអ្នកទាំងឡាយចូលចាំទុកនៅពជាដកដោយសំដែងមកនេះឯងសូមអនុមោទនា